បងខ្ញុំមិនខានតែបងខ្ញុំកាលហើយអាបាទដល់ផ្លាស់បាទផ្លាស់ដល់ផ្លាស់បាទផ្លាស់ផ្លាស់បងសម្លាញ់ហើយបាំងចាក់ខុកខ្ញុំហីចាក់ខុកវិញអូយហេតុអីបាញ់កងទៅលឺហូតចឹងចាអូយនឹងចាំងហ្នឹងអាម៉ាយអូយចេះសមរូបពីដុំហ្នឹងយកប៉ុណ្ណាសិនអូលឿនយកប្រាយចាំមកសឺសងវិញអូនអាកលើស្អាតលើស្អាតពីព្រោះវាស្អាតប៉ុន្តែវាចុះអួតឡើងតាំងការប្រេបងជើងជំនាញសួរបងប្អូនជំនាញសួរអូយបាក់ខ្ញុំយូរថ្ងៃណាស់មកហៅបងប្អូនមិនទៅណាមិនកាត់កូវីដមកអីទាំងអស់ដាក់អីតាដាក់បាយខ្ញុំយូរបងប្អូនហើយកុំគិតកុំគិតថាខ្ញុំកាត់អីបងណាអត់មានកាត់អីទេអត់មានកាត់អីទាំងអស់បងអើយបងក៏អត់មានស្តុកអត់មានស្តុកខ្ញុំរត់គេចមករយៈមិនកាត់កូវីដស្ងប់ណាស់ណាបងមិនកាត់អីទេបងអើយបងអូយចាហោបងចង់ឃើញអ្នកខ្លាចកូនណែហើយចាជុកធ្វើចង្កៀងខ្លាចហ្នឹងបងចង់ឃើញអ្នកខ្លាចកូនណែចាញ់ចាប់បន្តសម្រាប់ធម្មជាតិ Natural Beauty បុកឡាយជំរាបសួរបងប្អូនមកវិញហាមានកាត់កូនណាកាត់អីបងណាចាបងស្រីអូនវ៉ាគូចៅចាំសាហាមកបែកក្រាំពណ៌សមែនអត់ដឹងខ្ញុំអត់អីផងកាត់ឃើញហីដាក់ក្រងវិញមកនេះចាខ្ញុំចង់ស្ញាប្រេនេះមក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 ណៃនេះក្បាំងបងសុស្ដីបងអរគុណអូនដាក់ទៅនេះកាទេបាត់ស្លែងទៀតបាត់ស្លែងជួយចូលមកទុំតាំតាចូលចិត្តទេណាទុំតាំតាហើយមិនបានអត់នៅមួយនារោមកដោះខោបច្ចេកជំរាបសួរបងប្អូនមកវិញបងប្អូនបងប្អូនចង់ឃើញមុខអ្នកខ្លាចកូនណាអត់ចាចេះខ្ញុំនិយាយនឹងខ្លាចវិញមកខ្លួនម្នាក់អើយមើលទូឯងស្បែកមួយអត់ទេសមូដាក់មុនមកចៃខាងចេះខ្ញុំដឹងអត់ថាខ្ញុំនិយាយចង់ខ្ញុំខ្លាចចឹងយីម៉ែអូបងនារោអើយងាប់ខ្លាចអីនងោអូយមកហើយវាមែនបងអឺទាំងនោះហ្នឹងហើយមិនបងខ្ញុំរត់ចឹងណាតជំរាបសួរបងប្អូនទាំងក្នុងប្រទេសនិងក្រៅប្រទេសចាខ្ញុំណែនាំមនុស្សមួយនេះមនុស្សមួយខ្ញុំណែនាំមនុស្សម្នាក់ចាដែលមានសភាពជាមនុស្សចាប៉ុន្តែមានរូបរាងជាជ្រូកប៉ាហើយក៏ខ្លាចកូនណាខ្លាំងណាស់សុបីខ្ញុំក៏ខ្លាចដែរហើយគ្រាន់តែខ្ញុំក្អកបន្តិចឈឺកបន្តិចក្តៅខ្លួនបន្តិចឈឺខ្លួនបន្តិចពិបាកដកដង្ហើមបន្តិចក៏លែងហ៊ានបានចាតាកលតាកលអីតាកលតាកលយំមកយំមកសហាអូយចាអាមេដេកាយអលឺតាកលយំមកតាកលលោកតាកលហ្នឹងតាកលតាកលបាទហើយខ្លាចតែហើយយើខ្លាចណាតើតែឯងមិនអាចកូនណាពេញខ្លួននេះហេជំរាបសួរបងប្អូនអីជំរាបសួរបងប្អូនក្នុងប្រទេសកាទេអាខាងស្អែករាជនីកំមចូលស្តោបងតោះបើស្លែកទេហាខាងស្អែករាជនីកំមចូលស្តុកហើយបងសំឡាញ់តោះលឿនលឿនចង់កំមម្ដងទៀតចូលបង35ដុល្លារបានពីមុខបងសំឡាញ់35ដុល្លារបានពីមុខបងសំឡាញ់លឿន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 35ដុល្លារបានពីមុខលឿនលឿនតោះបងតោះ
ណាបង្ហាញរូបរាងរាជនីកុំអេអូខេទីណាទៀតអូខេញ៉ាំមកញ៉ាំមកណែក្លៀកសិនក្រៃមើលចាំមើលអត់បងចាំមើលអត់ហាធ្វើច្រឹងអញ្ចឹងអញ្ចឹងគេវាយច្រើនវាយបងមើលបងចឹងណែអូបងនោះស្អាតស្លាប់គេមកនឹងចង់គេងអោបទៅគេហ៎ចុងណែថ្ងៃហ្នឹងមានសក់ម៉ូតដូចជ្រូកបេះបិទហើយសក់ជ្រូកខ្វាយសក់ម៉ូតជ្រូកខ្វាយសក់ហ្នឹងណាសក់ម៉ូតជ្រូកខ្វាយហើយមានអញ្ចឹងបងណា125គីឡូ125គីឡូខ្លាចកូនណាជ្រូក125គីឡូបងមើលរៀងហើយតើបងចង់កំមចោបងចង់កំមម្ដងទៀតចោមកបងសំឡាញ់ណា35ដុល្លារបាក់2មុខបងអូបែបស្ងាត់តោះតាស្ងាត់ស្ងាត់នេះយកអាអាថងការឈុកថងការឈុកសម្រាប់រាជនីកំមមកយកខ្ញុំមកតោះនេះបងរាជនីកំមខាងស្អែកចូលស្តុកឲ្យបងប្អូនណាខាងស្អែកមានលោកគ្រូគ្នាឯង yes ក្នុងនោះហុចរាជនីកំមនោះណាខាងស្អែកមានគ្រូគ្នាចែកជូនបងប្អូនអតីតជនកកណាអតីតជនរកដែលកកគឺដើមមានកដោជូនឯងតោះអញ្ចឹង35ដុល្លារបានរាជនីកំមមកប្រអប់ប្រេងបល័យអប់ស្បែកឲ្យស្អាតគឺម្ដងបងណានេះចង់កំមម្ដងទៀតបងណាចាសម្រាប់ផលិតផលដែលទទួលបានក៏សួរថាញ៉ាំប្រហែលថ្ងៃឃើញកំមក៏សួរញ៉ាំប្រហែលថ្ងៃឃើញកំមបងអ្នកខ្លាំងញ៉ាំតាអ្នកខ្លាំងញ៉ាំតាមួយទឹក10ថ្ងៃនេះគឺឃើញកំមម្ដងទៀតហើយណា10ថ្ងៃមួយទឹកឃើញកំមម្ដងទៀតហើយតែអ្នកខ្លះរៀងយឺតយូរបន្តិចណាបងណារៀងយឺតយូរបន្តិចកន្លះខែមួយខែបងណាចាចាបងបាត់វីសុំកោ4កប៉ុងអូយបងសម្លាញ់ចេះនិយាយបងតោះកាន់រីកនេះកំមជ្រូកដកក65ដុល្លារបាន4មុខចាបងកាន់ជ្រុកកាន់អេអេនេះមុខឡាយ65ដុល្លារបាន4មុខតោះហើយចាំ130ដុល្លារបានប៉ុន្មានមុខអូហូបាន8មុខបងអូនអាពីឲ្យចាអាពីកាន់តែបល័យតោះបងកាន់តែបល័យចាឲ្យពីបងមកចាបងទិញអាហារបងណាប្រម៉ូសិនពិសេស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 ដល់សារមានស្តុកដល់សារតែឲ្យបងអូនតក់ពីថ្ងៃទៀតអឺ4ស្អែកខាងស្អែក1នឹងចាប់ដើមចូលស្តុកហើយបងប្អូនណាស្អែកខាងស្អែក1ចាប់ដើមចូលស្តុកហើយអញ្ចឹងនៅតែមានប្រម៉ូសិនបញ្ចុះតម្លៃខែច្រើនពីបងប្អូនដែរណាចាកាន់ឈុត130ប្រហែលមក130បងណាបងបានរីកជ្រីកំមុំ4ប្រអប់ប្រេងបល័យ4ឈុតបងបាន8មុខបងណានេះរយៈបងណានេះទេ4ប្រអប់4ប្រអប់បងណា4ប្រអប់បងណាកាប់កេងហែងកាប់កេងមិនជ្រុកអត់កេងទេឃើញទេអ្នកដែលកាប់កេងគេឲ្យឆောင်းកូនណាអត់ទេអត់ទេបងនេះមកនេះឃើញទេ4ប្រអប់មានតែពេញ180បងណា180តែបងតែលេខទីខ្សែចំអប់សាកក៏ឥឡូវចូលបងសំ130បងខ្សែខាងខ្សែខាងខ្សែ1បងបានខ្សែខាងខ្សែខាងខ្សែ1ចាប់ដាប់បានអវ៉ាន់បងអូនណាចាបងបាន4ប្រអប់បងបានប្រេងបន្លៃដល់តែ4ដងចា130ដុល្លារបងបាន8មុខបងពួកប្រអប់នេះបើហូបទៅបានមិនកំមុំក៏បានយ៉ាងម៉េចហ្នឹងណា4ប្រអប់ពេញឈុតកំមុំពេញបឹកកំមុំហៀមបង4ប្រអប់នេះឈុតកំមុំឥឡូវឈុតកំមុំឈុតស្ដីស្រឡាញ់បងណាមិនបាច់កក់ឲ្យបងខ្សែខាងខ្សែខ្សែមួយបានរវ៉ាន់ឲ្យបងមិនបាច់កក់ឲ្យគ្រាន់តែថាតម្លាក់លេខចូលយកទៅដដែលកក់ឲ្យចាបងណាតែគាត់ថាដល់ខ្សែខាងខ្សែខ្សែមួយបានរវ៉ាន់បងប្អូនណាចង់កំមុំម្ដងទៀតចូលបងហើយបច្ចៈបងណារੂជិះគឺល្អញ៉ាំទៅឆ្ងាញ់បងអើយចាផ្លែឈើយើងហ្នឹងបងណាចាអើតិចអើតោះសុំកៅតាក់ថងរាជនីកំមុំមួយបងបងណាមកទៅក្រោយណាតាកំមុំអត់អីចង់កំមុំម្ដងទៀតចូលបងសម្ដែង35ឡានមកបង2មុខណាខ្ញុំឲ្យឈុតរាជនីកំមុំបងមួយឈុតចាបល័យមកបល័យមកអឺខ្ញុំឲ្យប្រេងបល័យអស់ស្បែកស្អាតជួបបងមួយណាប្រេងបល័យអស់ស្បែកស្អាតជួបបងមួយអានេះអាចបើកហើយណាយកបើកហើយមកទៅរកអាចបើកហើយនេះណារកបើកហើយមកឡានដល់អាចបើកហើយណាបើកមកលើទីកន្លែងចូលណាកំមាត់នេះខ្ទោណាអញ្ចឹងបងប្អូនទិញរាជនីកំមុំមកប្រអប់ចា
អូនអ៊ីហូបសារាយលើដបងហើយលេបប្រមាណគ្រាប់ទៅល្អកៅរដូកបាទជាសួរម៉ាក់អាទីមានសួរម៉ាក់មីងភាសាព្រឹកពីរថ្ងៃពីរម៉ាក់មីងមកធ្វើទុកបន្ថយក្រុមម៉ាក់មីងណាចាតោះអញ្ចឹងរិចទុកសិនអាមីអាកៅអដអមីងកៅអដអណាកៅឆុងដូចនេះកំងមិនចាយហ៎តោះអញ្ចឹងបងប្អូនតោះចង់កំងមកដល់ទៀនចូលបងសំឡាញ់រាជនីកំងមកប្រអប់ខ្សែ5ចុះអសរ35មកណាមកប្រអប់45ដុល្លារចុះអសរ35បងទិញឥឡូវនេះណាມັນត្រឹមតែចុះតម្លៃជូនបងឯងថែមព្រេថែមព្រេបលៃអស់ស្មៃស្អាតទីបងមួយណាមកប្រអប់មាន15កញ្ចប់រាជនីកំងមួយប្រអប់មាន15កញ្ចប់ណាបងយកទៅព្រៀមបងចង់ឃើញផលលឿនបងញ៉ាំមួយថ្ងៃមួយកញ្ចប់ណាអញ្ចឹងមកប្រអប់បងហូបបានកន្លះខែនៅពេលដែលបងទទួលបានលទ្ធផលកម្មុំជាម្ដងអមកម្មុំសាជាថ្មីហើយបងញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានហើយអញ្ចឹងមកប្រអប់បងហូបបានមួយខែណាមកប្រអប់បងហូបបានមួយខែអញ្ចឹងអត់ថ្លៃបងតម្លៃនេះអត់ថ្លៃទេបងសម្លាញ់ណាតម្លៃនេះគឺធូរថ្លៃសមរម្យបងប្អូនទទួលយកបានចាអញ្ចឹងបងប្អូនរន់ណាតន់មានប្រម៉ូសិនបញ្ចុះតម្លៃជូនបងនិងថែមជូនបងណានៅតែបន្តនេះបិទអាភ្លើងក្រោយនេះបើកភ្លើងក្រោយនេះមិនទៅទៅបាត់ឯណាភ្លើងក្រោយនេះនៅតែមានប្រម៉ូសិនបញ្ចុះតម្លៃនិងថែមជូនបងប្អូនដល់ដែរណាចាំបាត់អត់គៀនគេហ្នឹងគេហ្នឹងគេហ្នឹងគឺបោះណាយើងមើលតាមរបន់អាខាននោះខាងនោះចៃពីតោះអូខេអញ្ចឹងអានេះគឺឈុតកម្មម្ដងទៀតចាំផែនណាខ្ញុំឆុងញ៉ាំបងប្អូនមើលណាខ្ញុំឆុងញ៉ាំឲ្យបងប្អូនមើលសម្រាប់បងប្អូនស្រីស្រីយើងដែលមានប្តីហើយកូន1កូន2កូន3កូន1កូន2កូន3បងណាចង់កម្មម្ដងទៀតរាជនីកម្មជួយបានណាសម្រាប់ស្ត្រីនៅលីវណាបងបងស្រីស្រីអូនអូននៅលីវដែលមានបញ្ហាធ្លាក់សរាំងរដូវរដូវមកទៀងទាត់ឈឺឆ្អឹងឈឺឆ្អែងស្ពឹកឬក៏ធ្លាក់សកម្រិតធ្ងន់ណាបងអូនញ៉ាំទៅក៏បាត់ដែរណាសម្រាប់ម៉ាក់អ៊ំសម្រាប់ម៉ាក់អ៊ំដែលអស់រដូវហើយម៉ាក់អ៊ំម៉ាក់យាយដែលអស់រដូវហើយមានបញ្ហាឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងពិសារាជនីកម្មគឺជួយបំបាត់បញ្ហាឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងបានម៉ាក់អ៊ំណាចាចាអញ្ចឹងរាជនីកម្មគឺញ៉ាំបាន3ភេទ3វ័យអូច្រឡំភេទទី3ក៏ញ៉ាំបានដែរណារាជនីកម្មភេទទី3ក៏ញ៉ាំបានដែរអញ្ចឹងសម្រាប់អ្នកនៅលីវសម្រាប់អ្នកមានប្តីសម្រាប់ចាស់ចាស់ដែលអស់រដូវហើយសម្រាប់អ្នកអ្នកនាងនេះចាសម្រាប់អូនអូនបងបងភេទទី3ក៏ញ៉ាំរាជនីកម្មបានដែរញ៉ាំទៅវាជួយដើមរឹងតឹងណែនណាចាគាត់ញ៉ាំទៅឡើងសំខាន់ចុចឲ្យសស្អាតស្អាតចាអញ្ចឹងរាជនីកម្មបងកាន់តែញ៉ាំសាច់បងកាន់តែស្អាតរាជនីកម្មបងកាន់តែញ៉ាំសាច់បងកាន់តែស្អាតណាហើយរាជនីកម្មញ៉ាំទៅធ្លាក់សោធំខ្លួនរមាស់រ៉ាំរ៉ៃពូកាយមួយធ្លាក់សោធំខ្លួនរ៉ាំរ៉ៃពូកាយមួយកត្រៃរបៀបកាន់ចារបៀបញ៉ាំគឺឆុងជាមួយទឹកធម្មតាឬក៏ទឹកអ៊ុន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 តិចតិចហាមទឹកក្តៅហាមទឹកកកណាហាមឆុងជាមួយទឹកក្តៅហាមឆុងជាមួយទឹកកកសម្រាប់អ្នកដែលចង់ឃើញផលលឿនកម្មុំលឿនណាចង់ឲ្យឃើញផលលឿនកម្មុំលឿនចង់បាត់ធ្លាក់សោលឿនចង់ឲ្យមកដល់លឿនញ៉ាំមួយថ្ងៃមួយកញ្ចប់ចាកន្លះចប់ហ្នឹងកន្លះចប់ No នេះញ៉ាំមួយថ្ងៃមួយកញ្ចប់ពេលចូលស្ទង់ដកទុកសម្រាប់បងប្អូនដែលញ៉ាំហើយទទួលបានលទ្ធផលកម្មុំម្ដងទៀតហើយណាញ៉ាំហើយទទួលបានលទ្ធផលកម្មុំម្ដងទៀតហើយបងញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានហើយណាបងញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានបងសម្លាញ់ណាកុំឲ្យឆាប់អស់លុយចាសំចៃសំចៃនេះទឹកអ៊ុនអ៊ុនតិចតិចបានហើយហាមទឹកក្តៅខ្លាំងណាទឹកអ៊ុនអ៊ុនតិចបានហើយបងសម្លាញ់ហាមទឹកក្តៅខ្លាំងបញ្ជាក់ជូនណានេះថតវីដេអូទេមិញមកថតវីដេអូទុកផងតិចនេះអូខេពីមុខនោះអីមិញចាំចាំឆុងនេះចាំចាំ
ឥឡូវខ្ញុំថតវីដេអូថ្មីថ្ងៃពេលថតនេះចាញ់ថតវីដេអូថ្មីទៅចាផឹកខ្ញុំថតចាអញ្ចឹងរាជនីកំងមួយថ្ងៃមើលកញ្ចប់មុនពេលចូលគេងឃើញលទ្ធផលលឿនណាចាណាថងសីធួនសីធួនក៏តម្លាក់លេខសីធួនឆាតចូលពេលស្នប់ចាស់អតីតជនចាស់តាអញ្ចឹងរាជនីកំងមួយថ្ងៃមើលកញ្ចប់មុនពេលចូលគេងគឺឃើញលទ្ធផលលឿនណាបងប្អូនណាឃើញលទ្ធផលលឿនជីទីគាត់ចិត្តចាឃើញលទ្ធផលលឿនជីទីគាត់ចិត្តចាចាបងញ៉ាំតាកលាស់ខែហ្នឹងគឺឃើញកំងម្ដងទៀតហើយណាយ៉ាងយូរមួយខែបើថាសបូនបងខ្សោយខ្លាំងអូយសបូនបងខ្សោយខ្លាំងសុខភាពបងខ្សោយខ្លាំងចាសុខភាពបងខ្សោយខ្លាំងគឺមួយខែកន្លះទៅ2ខែចាមួយខែកន្លះទៅ2ខែគឺលទ្ធផលកមុំម្ដងទៀតហើយបងមិនបាច់ភ័យបងអារឿងកមុំម្ដងទៀតពូកាលី1ណារឿងកមុំម្ដងទៀតរាជនីកមុំពូកាលី1ណាអ្នកខ្លះ10ថ្ងៃឃើញផលញោមមួយខែញោមមួយខែបងប្អូនណាអញ្ចឹងបងកូន1កូន2កូន3ឆ្លងកលេធម្មជាតិឯក្ដោយឆ្លងកលេធម្មជាតិឯក្ដោយមិនបាច់ភ័យបងណារឿងរាជនីកមុំកមុំម្ដងទៀតពូកាលីណាចាអញ្ចឹងបងតម្លាក់លេខចូលប្រអប់សាបងតម្លាក់លេខចូលប្រអប់សាយករាជនីកមុំបងណាចាមកឈុត35ដុល្លារបានពីមុខ35ដុល្លារបានពីមុខបានឯខ្លះជ្រុកលើកឡើងតាបងតា35ដុល្លារបានពីមុខបានឯខ្លះបានពីកំហុស1បានប្រេងប្រឡៃអស់ស្មៃ31ខ្ញុំញ៉ាំជួបបងប្អូនមើលសិនណានេះ35ហ្នឹងណា35ដុល្លារបងបានពីមុខបងណាអ្នកខ្លះគាត់ធូបអស់មកប៉ះឬក៏ឃើញផលហើយណាអ្នកខ្លះក៏បន្តគេផលតពីប៉ះ3ប៉ះចាំទៅណាបងណាអញ្ចឹងមកប៉ះទី35ដុល្លារបងណាតម្លៃពេញ45ចាបងតម្លាក់លេខ2ខ្សែចំអប់ខ្សែលើចុះឲ្យបង10ដុល្លារសល់35ចាខែប្រេងបន្លៃសាច់ខ្សែសាច់ចាំរំលឹកថាអត់ស្មៃអស30ដុល្លារឲ្យបងមួយបលើទៀតចាអញ្ចឹង35ដុល្លារបងបានពីមុខណាហើយពេលបលៃនេះបងលៀបកបាពួងសក់ខ្លាញ់បាពួងលៀបលើស្បែកអប់ស្បែកអសលៀបសម្បាបាត់សម្បាបងណាលោកណាបងចាស្បែកស្បែកលោកស្បែកសបងណាព្រោះវាជាប្រេងបលៃសតបងសម្លាញ់ណាអញ្ចឹងឈុត35បងបានពីមុខពីមុខឯ35ដុល្លារណាបើបងយកឈុតកណ្ដាឈុតកណ្ដាពីប្រអប់តម្លៃពេញ90បងណាតម្លៃពេញ90ពីប្រអប់ហ្នឹងបងប្រើបានរយៈពេលមួយខែទៅ2ខែចាណាមួយខែទៅ2ចាពីប្រអប់ចុះឲ្យបង25ដុល្លារសោះ65ថែមប្រេងបលែបង2បងណាហិចប្រលែទៅមកពីប្រអប់65ថែមប្រេងបលែបង2 65ដុល្លារបងបាន4មុខណាតា65ដុល្លារបងមកណា65ដុល្លារបងបាន4មុខស្នាប់ចិត្តណាបានរិទ្ធិកំបង2ប្រអប់និងប្រេងបលែ2ដបនេះឈុត65បងណាតើតម្លៃពេញ90ណាបញ្ជាក់ជូនបងប្អូនណាបងចង់ទិញបងកក់ហើយទៅព្រោះប្រម៉ូសិនអត់មានយូរទេពេលចូលស្តុកអត់លក់ប្រម៉ូសិនយ៉ាងអត់ទេបងណាជាតិគឺប្រម៉ូសិន1 35 2មុខទៅអត់តែបើទិញចូលស្តុកអត់មានការចម្លៃមានការថែបងទិញមួយមានការថែអញ្ចឹងឯងណាអញ្ចឹងបងចាំបានការថែបងទិញឥឡូវហើយទៅណាអញ្ចឹង145ចូលបង10ដុល្លារសល់35ថែពេញបលៃ1 25 90ចូលឲ្យបង25វាសល់65ថែពេញបលៃ2បើបងចូលធំណាស់ចូល4ឈុត108ចូលបង130ញ៉ាំទឹកកំបុំពេញបបបងកំបុំហៀបងបើមកកំគូបានពីគ្មូតាតនីបងគុណភាពល្អណាស់ខ្ញុំញ៉ាំរាល់ថ្ងៃមិនបាច់ភ័យទេបងណាខ្ញុំញ៉ាំរាល់ថ្ងៃថើបងប្អូនព្រោះអញ្ចឹងបងបើសិនជាប៉ះពាល់អ្នកលក់អត់ហ៊ានផឹកខ្លួនឯងខ្ញុំណាស់ញ៉ាំមិនស្អាតសុខភាពទៅហ៎បងមិនបាច់ភ័យថាអូកុំចេះតែញ៉ាំប្រេះប្រាស់ខ្លាចប៉ះពាល់សុខភាពមិនបាច់ភ័យទេបងខ្ញុំម្ចាស់ផលិតផលគឺខ្ញុំស្រឡាញ់សុខភាពខ្ញុំដូចគ្នាខ្ញុំមិនអាចយកជីវិតខ្ញុំទៅបដូរបានទេណាសុខភាពមនុស្សយើងសំខាន់ណាស់អញ្ចឹងខ្ញុំញ៉ាំបងប្អូនមើលរាល់ថ្ងៃណាគ្រប់ពេលដែលខ្ញុំឡាយគឺខ្ញុំត្រូវតែញ៉ាំបងប្អូនមើលដើម្បីបងប្អូនទុកចិត្តបងប្អូនមានទំនុកចិត្តក្នុងការប្រើប្រាស់ឲ្យវល់ទៅរកភាពកំមុំម្ដងទៀតណាវល់ទៅរកភាពកំមុំសាថ្មីតែកចិត្តប្តីឲ្យប្តីស្រឡាញ់ណាកុំឲ្យគាត់ទៅរកក្រៅណា
អឺកុំឲ្យគាត់ទៅរកក្រៅមិនបាច់ទៅរកក្រៅណាទៀតទេប្រពន្ធខ្លួនឯងហ្នឹងឲ្យស្អាតកុំម្ដងទៀតស្បែកស្អាតរាជនីកុំញ៉ាំហើយបំបត្តិធ្លាក់សអរដូវមកទៀងទាត់សុខភាពល្អស្បែកស្អាតមកពីខាងក្នុងអារម្មណ៍ល្អស្រស់ស្រាយចាបំបត្តិបញ្ហាឈឺស្ពតឆ្អឹងចាជាពិសេសគឺវល់ទៅរកភាពកុំម្ដងទៀតណាចង់កុំម្ដងទៀតរាជនីកុំជួយបានមកសម្លាញ់ញ៉ាំបងប្អូនមើលណាឥឡូវបងមើលឈិតធំមកបងចាបងនិយាយបងណា4ប្រអប់បងសម្លាញ់បងណា4ប្រអប់បងសម្លាញ់មិនឃើញទេ4ប្រអប់បងណាតម្លៃពេញ180តែបងកក់ឥឡូវបងឆាសម្រាប់សាត្រាលេខ2ខ្សែសម្រាប់សាឥឡូវចង់ជូនបង50ដុល្លារសល់130ទេបានប្រេងបល័យរំលែកតែអត់ស្បែកសក់4ជូនបង4ទៀតនេះ134120បងណាគាត់តែមក30ហ្នឹងស្បែកទៅគឺស្បែកបងអស់រងណាចាអញ្ចឹងខែបង4អញ្ចឹងប្រម៉ូសិននេះ130ដុល្លារណាបងបាន8មុខបាននារីជំនីក្រមុំគូស៊ីនារី4ប្រអប់និងប្រេងបល័យ4ដបបងណា130ដុល្លារញ៉ាំទៅមកកម្មុំពីបកកម្មុំ20មក4ហ្នឹងណាកម្មុំមកបងសម្លាញ់4ហ្នឹងណាចាកម្មុំហៀហ្មងហើយបច្ចាក់បងណាញ៉ាំទៅជួយយើងសាច់ស្អាតសាច់សអស់អូយយើងទៅសាច់ស្អាតហ្មងនិយាយណាញ៉ាំទៅឲ្យសាច់ស្អាតមកពីខាងក្នុងចារាជនីកម្មុំគឺមិនត្រឹមតែញ៉ាំបបងស្ដាប់ឮឈ្មោះថារាជនីកម្មុំបងគិតថាញ៉ាំទៅកម្មុំម្ដងទៀតប៉ុណ្ណឹងតែអត់ទេបងញ៉ាំទៅគឺជួយស្បែកស្អាតមកពីខាងក្នុងញ៉ាំទៅបាត់បញ្ហាជីឆ្អឹងជីឆ្អែស្ពតឆ្អឹងញ៉ាំទៅវាជួយឲ្យរដូវមកទៀងទាត់ញ៉ាំទៅបាត់បញ្ហាធ្លាក់សធំក្លិនរ៉ាំរ៉ៃពូកាលី1ការពារមហារីកមកស្បូនចាំបាត់បញ្ហា stress អូជួយបានច្រើនមែនទែនណារាជនីកម្មុំរបស់សម្រាប់ធម្មជាតិគឺជួយបងប្អូនបានច្រើនមែនទែនហួសពីការស្មានចាអញ្ចឹងខ្ញុំនិយាយចាំមកគ្រាន់តែចង់កម្មុំម្ដងទៀតរាជនីកម្មុំសម្រាប់ធម្មជាតិជួយបងប្អូនបានឈ្មោះថាឃូស៊ីនារីណានេះបងប្អូនណានេះឃូស៊ីនារីស្អែកខាងស្អែកមួយនឹងចាប់ផ្ដើមមានស្តុកជួយបងប្អូនហើយណាស្អែកខាងស្អែកមួយចាខាងស្អែកមួយខាងស្អែកពីរចាប់ផ្ដើមមានស្តុកជួយបងប្អូនហើយបញ្ចេញជួយបងប្អូនហើយណាចាបញ្ចេញជួយបងប្អូនហើយអញ្ចឹងបងប្អូនមិនបាច់បារម្ភមិនភ័យមិនព្រួយទេថាអូនៅយូរទៀតអត់អីទេមានស្តុកហើយណាស្អែកខាងស្អែកមួយខាងស្អែកពីរមានស្តុកជួយបងប្អូនហើយចាបងប្អូនលែងកក់យូរដូចលើកមុនទេណាចាគឺមានស្តុកបញ្ចេញជួយបងប្អូនតែម្ដងចាអញ្ចឹងគឺបានហូបទាំងអស់គ្នាណាស្រីស្រីគ្នាយើងគឺបានញ៉ាំទាំងអស់គ្នាបានហូបទាំងអស់គ្នាបានទ្រីងទាំងអស់គ្នាឯងដើម្បីវល់ទៅរកភាពកម្មុំណាចាអញ្ចឹងមួយប្រអប់មាន15កញ្ចប់ខ្ញុំលើកជួយបងប្អូនមើលណានេះមួយប្រអប់វាមាន15កញ្ចប់បញ្ជាក់ជូនណាមួយប្រអប់មាន15កញ្ចប់សម្រាប់បងប្អូនចាដែលយកទៅដំបូងណាគឺបងតែងតែចង់ឲ្យវល់ទៅរកភាពកម្មុំម្ដងទៀតលឿនណាបងចង់ញ៉ាំទៅដើម្បីឲ្យប្រតឹងទ្វាមានលឿនចាអញ្ចឹងបងហូបមួយកញ្ចប់មួយកញ្ចប់មុនពេលចូលគេងឆុងជាមួយទឹកធម្មតាឬក៏ទឹកអ៊ុនអ៊ុនហាមទឹកក្តៅហាមទឹកត្រជាក់ណាហាមតកហាមឆុងជាមួយតកហាមឆុងជាមួយទឹកក្តៅខ្លាំងឆុងជាមួយទឹកធម្មតាបានបងប្អូនណាឆុងជាមួយទឹកធម្មតាឬក៏ទឹកអ៊ុនអ៊ុនតិចតិចបានហើយចាអញ្ចឹងនៅពេលដែលបងញ៉ាំមួយកញ្ចប់គឺបងទទួលបានលទ្ធផលកម្មុំម្ដងទៀតលឿនហូតពីការស្មានប៉ុន្តែបងគិតថាអូខ្ញុំអត់សូវសម្បូរលុយទេអញ្ចឹងខ្ញុំចង់ញ៉ាំម្សិលចាបានមួយកញ្ចប់ញ៉ាំបាន2ថ្ងៃណាមួយកញ្ចប់គឺបងញ៉ាំបាន2ថ្ងៃអញ្ចឹងមួយថ្ងៃបងញ៉ាំតែកន្លះកញ្ចប់បានហើយមុនពេលចូលគេងបើសិនជាបងចង់ហូបមួយថ្ងៃកន្លះកញ្ចប់មួយកញ្ចប់នឹងញ៉ាំបាន2ថ្ងៃអញ្ចឹងមួយប្រអប់នេះមួយប្រអប់នេះគឺបងហូបអញ្ចឹងមួយប្រអប់នេះបងប្អូនហូបបានមួយខែបងប្អូនណាចាម្ដងទៀតបើសិនជាបងចង់ឲ្យឃើញលទ្ធផលកម្មុំលឿនចង់ឲ្យកម្មុំលឿនបងញ៉ាំមួយថ្ងៃមួយកញ្ចប់អញ្ចឹងមួយប្រអប់បងហូបបានតែកន្លះខែទេណាមួយប្រអប់បានតែកន្លះខែទេបងសំឡាញ់ចាអញ្ចឹងមួយប្រអប់នេះតម្លៃពេញ45ដុល្លារបងណាមួយប្រអប់45ដុល្លារចុះ10ដុល្លារជួយបងប្អូនចុះ10ដុល្លារជួយបងប្អូនណាចាព្រោះបងប្អូនដឹងថាសម័យនេះកូវីដ
បងប្អូនអត់សូវសម្បូរថវិកាទេដោយសារតែអត់បានចេញធ្វើការប្រកបការងារពេញលេញអញ្ចឹងបញ្ហាសេដ្ឋកិច្ចរៀងធ្លាក់ចុះបន្តិចអញ្ចឹងនៅតែបន្តការចុះតម្លៃជួយបងប្អូនដដែលណាមួយប្រអប់45ចុះ10ដុល្លារជួយបងប្អូននៅសល់តែ35ឯងចុះ10ដុល្លារភ្លាមៗហ្មងណាមកប្រអប់45ចុះ10ដុល្លារជួយបងប្អូនភ្លាមៗនៅសល់តែ35ឯងចាំពេលចាប់កូនណាបន្លងថ្លៃវិញអរេមុនបងនិយាយមែនជាមួយបុគ្គលិកអីចាយើងប្រជុំនឹងឡើងថ្លៃណាស្តុកក្រោយ10ថ្ងៃកន្លះខែទៀតកន្លះខែទៀតចូលស្តុកខែមទៀតចូលស្តុកខែមទៀតហ្នឹងគឺគិតថាថាឡើងថ្លៃប៉ុន្តែអត់ទេដូរហើយនៅតែបន្តការចុះតម្លៃជួយបងប្អូនដដែលលុះត្រាតែចាប់កូនណាបានឡើងថ្លៃវិញមិនមែនឡើងថ្លៃគឺតម្លៃពេញណាអញ្ចឹងមកប្រអប់នេះ45ណាប្រម៉ូសិនអំឡុងពេលកូនណានេះបើចុះ10ដុល្លារជួយបងប្អូនបើចុះ10ដុល្លារជួយបងប្អូននៅសល់តែ35ឯង35ណាអត់អស់ចិត្តអ្នកលួយថែមប្រេងបល័យអប់ស្បែកអសជូនបងប្អូនម្ដងទៀតណាប្រេងបល័យនេះអប់ស្បែកអសមាត់សង្វាកាត់បន្ថយខ្លាញ់ក្បាលពោះជូនបងប្អូនម្ដងទៀតម្ដង30ដុល្លារជួយបងប្អូនម្ដងណាតែនៅពេលដែលចាប់កូនណាគឺតម្លៃពេញមកប្រអប់45បងប្អូនណាតម្លៃពេញមួយប្រអប់45ព្រោះអីថ្លៃដើមវាថ្លៃដែរអត់សូវចំណេញទេប៉ុន្តែលក់ប្រម៉ូសិនកូនណាគឺបញ្ចុះតម្លៃជូនបងប្អូនខូស៊ីក៏អញ្ចឹងដែរឲ្យតែមានស្តុកក៏នៅតែចុះតម្លៃជូនបងប្អូនដែរតែតោះចាប់កូនណាបានតម្លៃពេញណាអញ្ចឹងមិនឡើងថ្លៃគឺតម្លៃពេញមកប្រអប់នេះគឺ45ដុល្លារចុះ10ដុល្លារជូនបងប្អូននៅសល់តែ35ថែមប្រេងបល័យជូនម្ដងឥឡូវបងប្អូនទិញពីប្រអប់ណាបងប្អូនទិញពីប្រអប់នេះពីប្រអប់ហ្នឹងណាពីប្រអប់ចាបើបងប្អូនទិញពីប្រអប់នេះអំបាញ់អូខេអីពីប្រអប់នេះពីប្រអប់តម្លៃពេញ90បងប្អូនណាពីប្រអប់នេះអសូលដាលីសណប់ចិត្តនៅកូរ៉េអត់ទាន់មានសណប់ចិត្តអនៅកូរ៉េគឺកំងនៅនៅកូរ៉េអត់ទាន់មានសណប់ចិត្តចាព្រោះអីស្អែកស្អែកបានទឹមបញ្ចេញស្តុកក៏ប៉ឹងមាសដាលីសមករយៈពេលទៀតបានមានណាដាលីសណាអញ្ចឹងឥឡូវបងមើលរាជនីកំមណាបងសិមមកចែកលេខឥឡូវបងមើលរាជនីកំម2ឈុតពីឈុតតម្លៃពេញ90បងណាពីប្រអប់នេះពីប្រអប់នេះគឺញ៉ាំបាន1ខែទៅ2ខែពីប្រអប់ញ៉ាំបាន1ខែទៅ2ខែតម្លៃពេញ90ដុល្លារចុះម៉ាចុះជូនបង25ដុល្លារចុះជូនបង25ដុល្លារនៅសល់65ចុះជូនបង25ដុល្លារនៅសល់តែ65ឯងចាតម្លៃនៅសល់តែ65ដុល្លារឯងបងហើយថែមទៀតចាថែមប្រេងបល័យអស់ស្បាយអសកំចាត់ចង្វាសម្បកខ្លាញ់ក្បាលពោះជូនបង2ដបទៀតណាប្រេងបល័យគឺថែមជូនបង2ដបទៀតណា65ដុល្លារគឺបានដល់ទៅ4មុខបានរាជនីអបច្រឡំរាជនីកំមពីប្រអប់ប្រេងបល័យ2ដបណាប្រម៉ូសិនពិសេសអត់ដែរមានទេបងណាចាអត់ដែរមានបងព្រោះអីទៅមានឥឡូវបងមើលឈុតធំឈុតធំណាឈុតធំនេះនេះបងមើលឈុតធំ4ប្រអប់ណាឈុតធំ4ប្រអប់បងសំណាញ់ណានេះឈុតធំ4ប្រអប់តម្លៃពេញប៉ុន្មានមូចា180ឈុតធំ4ប្រអប់តម្លៃពេញ180ដុល្លារយ៉ាតម្លៃពេញ180ដុល្លារបងសំណាញ់ចុះជូនប៉ុន្មាន50ដុល្លារចុះ50ដុល្លារជួយបងប្អូនភ្លាមភ្លាមនៅសល់130នៅសល់តម្លៃតែ130ដុល្លារទេចា130ដុល្លារតើអត់ចិត្តអ្នកលួយបើចុះតម្លៃ55តើអត់ចិត្តទេថែមប្រេងបល័យអប់ស្បែកអសសម្បកខ្លាញ់ក្បាលពោះជូនបង4ដបទៀត4ដបទៀតណាថែមប្រេងបល័យជូនបង4ដបទៀតបងសំណាញ់ណាឃើញទេអូហូពិសេសខ្លាំង
ប្រេងបល័យខែ4ដកណារាជនីកំងបួនប្រអប់8មុខ8មុខតែ130ដុល្លារមកសម្លាញ់ណាចា8មុខតម្លៃតែ130ដុល្លារទេបងសម្លាញ់អូហូយធូរថ្លៃខ្លាំងបងធូរថ្លៃខ្លាំងមែនតើបងណាបងពេញឈុតហ្នឹងបងធូរថ្លៃសាហាវបងទិញតែប្រើប្រាស់សម្រាប់ស្រីស្រីណាសម្រាប់ស្រីស្រីទិញណាឥឡូវខ្ញុំញ៉ាំបងប្អូនមើលណានេះចាញ់ហើយញ៉ាំមកយើងក្រងក្អកតិចតិចណាអាយអត់ទេហៅត្រាអីអត់ញ៉ាំមីរាជនីកំមបងប្អូនហូបចាស់បងប្អូនទិញតែប្រើប្រាស់ចាស់មិនបាច់ភ័យទេបងប្អូនមិនបាច់ភ័យមិនខ្លាចថាមានផលប៉ះពាល់ចំពោះសុខភាពបើមានផលប៉ះពាល់ចំពោះសុខភាពណាអ្នកលក់មិនញ៉ាំបងប្អូនណាអ្នកលក់មិនហ៊ានញ៉ាំទេបងប្អូនចាតែឥឡូវនេះបងប្អូនឃើញហើយអ្នកលក់ញ៉ាំឲ្យបងប្អូនមើលទៀតណាអញ្ចឹងបងប្អូនអាចមានទំនុកចិត្តបានណាបងប្អូនអាចទុកចិត្តបានថាអូញ៉ាំរាជនីអ្នកលក់ក៏គេញ៉ាំដែរអញ្ចឹងខ្លាចអីនឹងទិញណាបើបងមានកូនមួយកូនពីរកូនបីហេងហេងមីសំណាប់ចិត្ត35ដុល្លារបានរាជនីកំមុំមួយបានប្រេងប្រឡេម្ដងសំណាប់ចិត្តបាន2មុខសំណាប់ចិត្តណាអញ្ចឹងបើសិនជាបងមានកូនមួយកូនពីរកូនបីណាបោះដូចពីមុននេះណាវាដូចជាកំមុំម្ដងអត់ដូចជាកំមុំការពីមុននេះណាវាតែងតែមានបញ្ហាក្រុមឆាតិចតួចណាវាមានបញ្ហាស្បូវតិចតួចហើយចាអញ្ចឹងគ្រាន់តែបងប្អូនចង់កំមុំម្ដងទៀតណាបើបងចង់វល់ទៅរកភាពកំមុំម្ដងទៀតរាជនីកំមុំរបស់សម្បត្តិធម្មជាតិជួយបានបងបានកំមុំម្ដងទៀតហើយបងបាត់ធ្លាក់សទៀតធ្លាក់សរមាស់រំរៃណាធ្លាក់សរមាស់រំរៃរាជនីកំមុំជួយបានរាជនីកំមុំពូកែណាបងរដូវមកមិនទៀងណារដូវមិនទៀងទាត់រៀងរដូវណារាជនីកំមុំបងញ៉ាំទឹកក៏ជួយបានដូចគ្នាណាសម្រាប់ម្អងចាស់ចាស់ដែលអស់រដូវហើយគាត់តែនឹងជួបបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងជីឆ្អែងស្ពតឆ្អឹងឈឺឆ្អឹងជីឆ្អែងរាជនីកំមុំក៏ជួយបានដែរម្អងណាបាត់ឈឺឆ្អឹងបាត់ឈឺជង្គង់បាត់ឈឺជង្កេះពូកែណាចាបងញ៉ាំទៅគឺការពារកុំឲ្យមហារីកមកស្បូនបងញ៉ាំទៅកាត់បន្ថយ stress បានទៀតបងញ៉ាំទៅជួយឲ្យសាច់បងស្អាតមកពីខាងក្នុងណាចាខាត់ស្បែកប្រើហើយនោះអែពណ៌កាឈូអូលីបួយសម្រាប់ចិត្តស្បែកស្ដើងស្បែកស្ដើងអូនកុំអូនខាត់តែ5ទីបានហើយសម្រាប់ចិត្តលីបួយស្បែកស្ដើងខាត់តែ5ទីបានទៅបើតោះអញ្ចឹងបញ្ជាក់បងណារាជនីកំមញ៉ាំហើយស្បែកស្អាតមកពីខាងក្នុងរាជនីកំមញ៉ាំហើយកាត់បន្ថយបញ្ហាឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងឈឺចង្កេះចង្គង់សម្រាប់ម្អមដែលអស់រដូវហើយស្ពតឆ្អឹងណានេះបងម៉ាក់ស៊ីនិតញ៉ាំហើយកំមម្ដងទៀតអូយពូកែខ្លាំងខ្ញុំញ៉ាំបងប្អូនមើលសិននេះណាអ្នកលក់ញ៉ាំឲ្យបងប្អូនមើលណាគេនឹងអូញ៉ាំញ៉ាំតិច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 ញ៉ាំតិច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 ដើម្បីបានច្រើនដល់ចាប់ឡាយញ៉ាំតិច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 ដើម្បីឲ្យបានដល់ចាប់ឡាយអញ្ចឹងណាកុំឲ្យអស់នេះរសជាតិជូរអែមនឹងចាប់បន្តិចបងប្អូនណារសជាតិជូរអែមចាប់បន្តិចបញ្ជាក់ជូនតែត្រូវមកបងប្អូនណារសជាតិវាអត់ពិបាកញ៉ាំទេគឺអាចទទួលយកបានប៉ុន្តែគ្រាន់ថាវាចាប់បន្តិចខ្ញុំញ៉ាំបងប្អូនមើលរហូតដើម្បីបងប្អូនគ្រប់គ្នាមានទំនុកចិត្តថាអូរាជនីកំមគេអ្នកលក់ក៏គេញ៉ាំដែរអញ្ចឹងខ្លាចអីណាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូន
គ្រាន់តែចង់កមុំម្ដងទៀតមិនបាច់ភ័យបងសំណាញ់ណាមិនបាច់បើសិនជាបងអីប្តីទៅមានស្រីក្រាវដោយសារតែបងមិនដូចកមុំណាមិនបាច់ភ័យបងរាជនីកមុំជួយបានណាបងញ៉ាំរាជនីកមុំហើយបងអប់ស្បែកព្រេងប្លេស្បែកបងលោកណាណាបងញ៉ាំរាជនីកមុំបងកំភ្លេចអប់ស្បែកព្រេងប្លេផងដើម្បីស្បែកបងលោកណាបងញ៉ាំរាជនីកមុំសាច់បងស្អាតមកខាងក្នុងចំណែងត្រង់ហ្នឹងណារាជនីកមុំចំណែងត្រង់ហ្នឹងកមុំម្ដងទៀតក៏នៅក្នុងហ្នឹងណានៅក្នុងកៅនេះនៅក្នុងកៅនេះបងញ៉ាំទៅបងកមុំម្ដងទៀតស្បែកបងស្អាតមកខាងក្នុងកាត់បន្ថយ stress ការពៀមហារីកមកស្បូនបំបត្តិបញ្ហាឈឺឆ្អឹងចានស្ពតឆ្អឹងអារដូវមកទៀងទាត់និយាយចំទៅឲ្យឈាមបងប្អូនរត់បានស្រួលចាសម្រាប់ម៉ាអ៊ំដែលអស់រដូវហើយឈាមម៉ាអ៊ំរត់បានស្រួលណាស់នៅពេលម៉ាអ៊ំភាសារាជនីកមុំណាអញ្ចឹងគឺនៅក្នុងកៅនេះតែមួយនៅក្នុងកៅនេះតែមួយបងណានៅក្នុងកញ្ចប់នោះតែមួយនេះខ្ញុំញ៉ាំបងប្អូនមើលម្ដងទៀតខ្ញុំសូមប្រាប់អត្ថប្រយោជន៍ចាគ្រូសំចាប់អូខេសំចាប់មកអញ្ចឹងនៅក្នុងកញ្ចប់នេះតែមួយបងប្អូនណានៅក្នុងកញ្ចប់នេះតែមួយគឺមានអត្ថប្រយោជន៍ជាច្រើនជូនបងប្អូនស្អីមិនជ្រុកអត់ចាំថតវីដេអូឥឡូវនេះឯងចង់ញ៉ាំមិនទិញទេតំណាងចែកចែកទិញទេចង់ញ៉ាំមិនជ្រីកមុំទេទិញទេតម្លៃពេញម៉ូសិនឲ្យឲ្យលឿនតំណាងចែកចែកទិញឥឡូវបានតម្លៃពេញម៉ូសិនតំណាងចែកចែកណាចង់ញ៉ាំជ្រីកជ្រីកមុំនៅក្នុងឡាយមកប្រអប់35មកប្រអប់45ទីណាចុះ10ដុល្លារសល់35នេះទិញទេហើយចូលញ៉ាំបងប្អូនអូនឹងចូលលុយគ្នាចូលលុយគ្នាម្នាក់ពីរដុល្លារតោះតោះយើងឲ្យលឿនម្នាក់មកកញ្ចប់ចូលលុយគ្នាឲ្យលឿនអ่ะបងចូលលុយគ្នាបងចូលលុយគ្នាតោះឲ្យលឿន2 35លឿនមកចូលលុយគ្នាមកលឿនចូលលុយគ្នាហ៎យកកបោមកអាយកបោមចែបមកហើយយកកៅទឹកមកដាក់ឆុងញ៉ាំបងប្អូនចូលញ៉ាំម្នាក់ម្ដងម្នាក់ម្ដងណាតែឲ្យលុយគេសិនមិនចាញ់ទេខ្ញុំឲ្យតំណាងចែកចាយញ៉ាំរេជនីកមុំបងប្អូនមើលណាសញ្ញាជាសែកបានហ៎បានណាណូឥឡូវគិតលុយសែកលុយគ្នាអាឡេសៀលុយគ្នាខ្ញុំឲ្យបងប្អូនណាចាំខ្ញុំឲ្យតំណាងចែកចាយញ៉ាំរេជនីកមុំឲ្យបងប្អូនមើលណាឲ្យបងប្អូនមានទំនុកចិត្តទាំងអស់គ្នាថាអូណាតំណាងចែកចាយគេក៏ញ៉ាំរេជនីកមុំដែរហើយអញខ្លាចអីណាណាគ្រាន់តែចង់កមុំម្ដងទៀតអបវាទេរេជនីកមុំជួយបានតើលឿន35ដុល្លារលឿនយូរម្លេះបាននេះលើសៀមមើលពីណាចេញមុនសោះមកហើយលើទៀតតាមក្រោយហេយកអត់ឲ្យចូលញ៉ាំក្នុងឡាយឡើយអឺសៀសៃណាស់ចូលឲ្យលឿនចំសហើមកមេលក់ឡាយមកលក់ឲ្យសម្ដាចែកចាយហ្មងហីខ្លាចអីតើឥឡូវបើកឲ្យមើលចូលឡងបកសបកទីអស់ហើយបកសបកចេះនេះทำไมจะสมมุติได้ចាំប្រមូលឥឡូវណាគេលុយសិនណាចាំមកចាំแชร์ឲ្យគាត់ចេញសិនតើមកแชร์ទៅវិញមកមក35ដុល្លារលឿនយេលក់បានមួយប្រអប់លយលយលយលក់បានមួយប្រអប់35ដុល្លារអុយប៉ាន់ទៅវិញលៀងអកសិនខ្លាច់ខ្លាច់ការណូខ្លាច់ពូកាន់លុយឲ្យខ្លាច់ការណូលៀងដៃសិនកាត់លុយឲ្យខ្លាច់ការណូតោះតោះអូខេហើយមកហើយមកជុំតិចឲ្យគេចឹងចាតិចមកអេទៅពេលទៅតែយកចានេះឯងអូនណាចាយេម៉ាម៉ាម៉ាព្រោះលឿនណាអូនចាំមើលមកមិននេះគ្រប់គ្នាណានៅញ៉ាំយេមៃមួយឆុងមុខណាស់ឆុងមុខណាស់ឆុងមុខណាស់
មកសុំលេងដៃសិនរាជនីកំមុំចង់កំមុំម្ដងទៀតចុះមកណាខ្ញុំឲ្យតំណាងចែកចាយឆောင်းបងប្អូនមើលហើយញ៉ាបងប្អូនមើលពួកគ្នាណាឲ្យបងប្អូនដឹងថាអូរាជនីកំមុំគេល្អខ្លាំងប៉ុណ្ណាណាតំណាងចែកចាយញ៉ាំពួកគ្នាកុំតោះណាឆောင်းមកបងប្អូនណាហ្នឹងហើយឆောင်းបងប្អូនហ្នឹងហើយណែចែកនេះមួយខ្ញុំពីកញ្ចប់ហើយពីកញ្ចប់នេះកំមុំចាំទីកំមុំចាអូយកំមុំចាបងឲ្យប្រមុំចាគេញ៉ាំអាសនឃើញផលហ៎បើទៅតាមត្រួតខាងគាត់នេះឃើញផលហ៎បងរួមមួយទៀតអាសនគេមិនញ៉ាំអាសនមិនញ៉ាំអាស្វាយទេអត់អាពោះបៃតងហ៎ណាស់ហ្នឹងហ្នឹងហ្នឹងអានៅបងនីរ៉ាបានដល់ត្រួតខំញ៉ាំបងនីរ៉ាខ្ញុំឃើញនីរ៉ាមកនីរ៉ាលឿនបងនីរ៉ាអីអីមកលឿនមកលឿនឆောင်းមកបងឆောင်းនៅឆောင်းណាបងបងមើលឆောင်းបងបងមើលអូកំតកំតកំតចាំចូលម្នាក់ដងឆောင်းម្នាក់ដងអាចូលម្នាក់ដងចាំចូលម្នាក់ដងម្នាក់ដងតោះមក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 អូខេកន្លងហើយឆောင်းទឹកសុទ្ធធម្មតាក៏បានបងប្អូនណាទឹកអ៊ុនអ៊ុនក៏បានដែរអាចំណៃ4បបទុកខាងណៃអើគាត់ខើញហ្នឹងបងតន់ឆောင်းញ៉ាំឆောင်းនេះបងអូនអូខេហើយណាឆောင်းណាណាឥឡូវឆောင်းឲ្យចាញ់ឆောင်းឲ្យចាញ់ណាអូខេមិនចាញ់ហើយណាជ្រុកកុំតន់ឆောင်းញ៉ាំតាឆောင်းអីនេះជ្រុកឆောင်းមុនតាឆောင်းខ្ញុំឃើញគេជ្រុកតូចខ្ញុំឃើញគេអត់ដែរឥឡូវយកម្នាក់ឆောင်းឲ្យចាញ់មុនគេអត់ទេឆောင်းឲ្យកន្លោកទេបានចាញ់ហើយឆောင်းក៏ផងបានចាញ់ហ៎ហេញ៉ាំឲ្យតំណាងចែកចាយឆောင်းរាជនីកំមុំឲ្យបងប្អូនមើលគ្រប់គ្នាហើយញ៉ាំគ្រប់គ្នាឲ្យបងប្អូនមើលថារាជនីកំមុំល្អប៉ុណ្ណាខ្លាំងប៉ុណ្ណាពូកែប៉ុណ្ណាល្អប៉ុណ្ណាអាយគឺមិនតួយផឹកផលផឹកបាត់ហើយចង់ទំចឹកផកអាកាសបាទគេចូលចិត្តណាគេចូលចិត្តណាមួយហ្នឹងតោះពីណាគេចូលឆောင်းទៀតលឿនម៉ាញ់ខ្ញុំចូលឆောင်းអាញ់ខ្ញុំកោបើដាក់អូនអូនតើអូនអូនវាលាយលឿនហ្នឹងហើយណាដាក់ទឹកអូនវាលាយលឿនអូនអូនអត់អូនអូនយ៉ាអូនអូនលាយលឿនចាខ្ញុំចូលចិត្តដាក់អូនអូនបានញ៉ាំចាអញ្ចឹងរាជនីកំមុំបងចង់ឲ្យលាយលឿនមកដាក់ទឹកអូនអូនតែកំក្តៅខ្លាំងណាណូអត់ហាមហាមទឹកក្តៅខ្លាំងហាមទឹកកកហាមទឹកត្រជាក់ខ្លាំងហាមទឹកក្តៅខ្លាំងអូនអូនតិចតិចបានណាឬក៏ទឹកធម្មតាបានសម្រាប់បងប្អូនទៅតាមខែក៏អត់មានទឹកអូនអូនដាក់ទឹកសុទ្ធធម្មតាក៏បានដែរអេកោអស់កោគ្រប់សិនកោឲ្យគ្រប់កោឲ្យសពសិនតោះអ្នកផ្សេងឆောင်းទៀតតោះទីណាយើងអឺអ្នកដាក់ទឹកកន្លះធំអីក្លុកបានលាយដាក់ពេញវាងាយលាយតែអាមុខផឹកមិនយ៉ាហែងខឹកប៉ុណ្ណឹងតែក្លុកទៀតទៅមួយខ្លាំងណាបងប្អូនយ៉ាណែមកចាំទៅវិញបាទបងចង់ឲ្យលាយលឿនមកលាយអីទេអាលាយទឹកអាលាយម្សៅវីតាមីននេះអាលាយរាជនីកំមុំនេះបងអូនដាក់ទឹកអូនអូនគេចូលឆ្នាំតាចូលហើយអីធីតាដាក់ទឹកអូនអូនវាលាយអាលាយលឿនឲ្យមីងចាស់ចាស់មកចាអ៊ំអ៊ំចាស់ចាស់ចូលមកអ៊ំណាអ៊ំនេះអ៊ំចាស់ចាស់បងអូនចាស់ចាស់អ៊ំអ៊ំភាសាទៅដើម្បីបំបត្តិបញ្ហាឈឺឆ្អឹងឆ្អែងស្លាក់ចាហើយអាយុ40ឆ្អឹងល្អហើយមីងនោះ40ដែរនោះមីងចាឲ្យឆ្អឹងល្អហើយឈាមរត់បានស្រួល20 20ក្លុកបានក្លុកបានណាក្លុកទៅក្លុកទៅណៃមូនអត់ឯងក្លុកក៏បានដែរឯងក្លុកបានណៅអូនលឿនដល់ដាក់អូនអូនបងប្អូនណាបើដាក់ទឹកអូនអូនវាលាយលឿនចាអានេះគឺរាជនីកំមុំរាជនីកំមុំជួយឲ្យកំមុំម្ដងទៀតអូខេអ្នកផ្សេងចូលបន្ទាប់ចូលបន្ទាប់ហើយឆុងថ្ងៃក្រោយក៏មកឡាយនៅជាណាមីជ្រូកមើលមកយូរតាអូខេតាអ្នកផ្សេងទៅទៀតលឿនអីចំណាយសុកចូលចូលហើយគេទូរស័ព្ទណាគេទូរស័ព្ទគេណុកណុកណុកណាផងឲ្យមួយណាហឺចាចាំដាក់ញ៉ាបងអូននេះដែរអេសរីអ្នកគ្រូគេបាយក្នុងកម្មវិធីអូខេអ្នកផ្សេងតទៀតលឿនឲ្យមិត្តមិត្ត
អូនហ្នឹងបាក់ឆ្នាតែឆ្នាហ្នឹងអីចំណាចូលមកអត់អីចំណាចូលមកខ្ញុំធ្វើអាសេប៉ិនក្លុកសិនចាឲ្យលឿនក្លុកលឿនក្លុកលឿនក្លុកលឿនកមកក្លុកទៅបាត់បានក្លុកទៅបាត់តោះលឿនខ្ញុំផ្សេងយកតទៀតណាចាចាអូនបងស្រីខ្ញុំគាត់ញ៉ាំស្រែគូស៊ីបានកន្លះខែឥឡូវគាត់មាន baby ហើយអរគុណអាលីអរគុណអាលីចូលមកបងអីចំណាចូលមកអីអកូនអលីអបអសាទរបងប្អូនមីងក៏ទន្ទ្រានមីងចង់កុំអលឿនចាសួស្ដីបងប្អូនទាំងអស់គ្នានេះខ្ញុំចង់ស្អាតដែរណាបងប្អូនបងប្អូនក៏ទៅជាអ៊ីខ្ញុំក៏កូន2ឯងក៏មិនក៏ចង់កុំក្លោទៀតដែរខ្ញុំកូន2ឯងចាកូន2ឯងកូនឡើងកុំហ្មងកូនកុំមិនកូនចាក្នុងឆែកបណ្ដាឲ្យស្ទៀវសឡំបណ្ដាឲ្យចាក្មួយខ្ញុំរៀងច្នៃខ្ញុំតិចតិចដែរដោយសារខ្ញុំស្អាតជាងចាអូខេតោះណាផ្សេងចូលលឿនចូលលឿនអីក៏លឿនតោះខ្ញុំសាទូឯងណាផ្សេងផ្សេងចូលលឿនចូលតោះឲ្យចូលមួយចាមកទូឯងចូលអូទូខ្ញុំមកដំណាចាចាចាលៀកក្មួយខ្ញុំចានេះក្មួយខ្ញុំស្អាតដូចខ្ញុំទេចាមើលមើលកំពុកហើយស្អាតដូចគ្នាលៀកក្មួយខ្ញុំស្បាត់តែគ្នាប្រុសបងណាចាបងបងស្ដាប់ខ្ញុំនិយាយស្បាត់តែគ្នាប្រុសប្រុសចឹងហ្មងអឺចាំឲ្យមានប្រុសចាំបាត់តែគ្នាដាក់មកចាំតែគ្នាចង់ឲ្យស្ដាប់គ្នាឡើងស្បាត់តែគ្នាប្រុសចាតែគ្នាក៏ញ៉ាំរិទ្ធិនីកំមដែរព្រោះដើម្បីអ្វីនាំគ្នាស្ទៀតដំវាទៅមើលស្ទៀតចាក់ស្រែងចាក់ស្រែងជាមួយណែប៉ិនណែបងប្អូនប៉ិនណែបងប្អូនឡើងឡើងប៉ិនណែបងប្អូនណែណែអីធ្វើដៃអីធ្វើដៃចាក់ស្រែងមើលប្រឡែងណែបងប្អូនទៅណែបងប្អូនណែស្បាត់តែគ្នាប្រុសតែគ្នាញ៉ាំរិទ្ធិនីកំមជារៀងរាល់ថ្ងៃចេះតាមអីដើម្បីឲ្យឡើងដើមទ្រូងចាហើយគឺសាច់ខ្ញុំស្អាតចៃអារម្មណ៍ស្រស់ស្រាយទៅការងារចេញបានច្រើនអឺសម្រាប់បងប្អូនដែលស្ត្រេសហ្នឹងអាសាស្ត្រេសនឹងញ៉ាំរិទ្ធិនីកំមទៅកាត់បន្ថយស្ត្រេសហ្នឹងនេះវាមិនវាឈួតហើយសម្រាប់អ្នកបំបៅដាស់កូនណាបំបៅដាស់កូនដើមទ្រូងទៀតអ្នកញ៉ាំរិទ្ធិនីកំមមួយទៅការឈួតបងណាតែខ្ញុំផឹកមកលើឈួតអីញ៉ាំរិទ្ធិនីកំមគឺជួយឲ្យតឹងណែនចាមូលខ្លាំងចាហើយកំមម្ដងទៀតប្រការទី1ណាកំមម្ដងទៀតប្រការទី1តោះអ្នកផ្សេងចូលឆោតទៀតលឿនអើលឿនលឿនមកអូយលឿនដោះស៊ីស្បើមកនេះលឿនលឿនមកអាយខ្ញុំផឹកដើម្បីរកស៊ីអឺអត់លឿនចាំតិចបងអូយអត់មានបច្ចេកទេសដាក់ទឹកអូនអូនបងណាដាក់ទឹកអូនអូនមកដាក់ទឹកអូនអូនតិចតិចហ្នឹងគឺលាយលឿនចាដាក់ទឹកអូនអូនលាយលឿនតោះលឿនចាសម្រាប់តំណាងចែកចាយឆុងវើគឺដល់វគ្គចូលចែកគ្នាញ៉ាំណាច្រឡំចែកគ្នាញ៉ាំម្នាក់ម្ដងម្នាក់ម្ដងម្នាក់ម្ដងបងប្អូនណាចាចែកគ្នាបានចែកកូរ៉ូណាឡើងមាត់ហើយឆុងមុខកាមេរ៉ាមុខអូយខ្ញុំថាឆុងក្រោយចាថាឆុងច្រានបាយឲ្យស្រាប់មនុស្សក៏បានមានអ្នកឃើញហើយឆុងប្រកៃហើយឆុងច្រានបាយអាក្បែរប្រគុណហើយចូលប្រគុណណាក្រោយប្រគុណទៀតអត់មានអ្នកឃើញហែងឯងចង់ស្អាតជាមកតែលើកទី1ក្នុងម៉ាយផងបាញ់ញោមហ្មងតាក្លុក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 អូខេញ៉ាំមុនគេហើយញ៉ាំមុនគេញ៉ាំមុនចេញញ៉ាំមុនគេញ៉ាំមុនគេលឿនបើបាញ់ពពោះអត់នេះវីដេអូបងក៏បាញ់ពពោះអញ្ចឹងវិឈឺពោះញ៉ាំមើលវិឈឺពោះហ่ะឈឺពោះមិនមែនសារវិជំនីកំមសារវិក្លុកខ្លាំងពេកវិក្លុកខ្លាំងពេកឡើងឈឺពោះបងប្អូនទីច្រឡំទឹកអំពៅចាបងប្អូនដាក់ទឹកអូនអូនទៅវាលាយលឿនណាដាក់ទឹកអូនអូនវាលាយលឿនហ่ะឯងតិចចិត្តអស់អលឿនអស់លឿនអុយអស់ហ្មងចាចាអូបាទចូលដល់ទៀតអលឿនលឿនកាទីណាចូលទីណាអឺអូខេចាអូខេអស់អស់អស់អូខេតោះចាឲ្យតំណាងចែកចាយញ៉ាំរិទ្ធិនីកំមបងប្អូនមើលណាតំណាងចែកចាយញ៉ាំរិទ្ធិនីកំមញ៉ាំតែ2នាក់ហ្នឹងបានហើយកន្លះម៉ោងទៀតញ៉ាំទៀតតំណាងចែកចាយញ៉ាំរិទ្ធិនីកំមបងប្អូនមើលណាអញ្ចឹងបងប្អូនមិនបាច់ភ័យទេមិនបាច់បារម្ភទេមិនបាច់ព្រួយទេថាញ៉ាំរិទ្ធិនីកំមមានផលប៉ះពាល់ចំពោះសុខភាពមិនបាច់ភ័យទេណាមិនបាច់ភ័យមិនបាច់ព្រួយមិនបាច់បារម្ភញ៉ាំមកស្រឡាញ់អូខេញ៉ាំតិចញ៉ាំតិចបានហើយណា
មិនញ៉ាំបានហើយមិនបានទេអូខេតោះអញ្ចឹងបងប្អូនឃើញហើយតំណាងចែកចាយញ៉ាំរាជនីកុំបងប្អូនមើលណាអញ្ចឹងមិនភ័យបងមិនព្រួយទេមិនបារម្ភទេថារាជនីកុំមានផលប៉ះពាល់ចំពោះសុខភាពបងចាមកស្រឡាញ់ញ៉ាំហើយកុំម្ដងទៀតបងណាញ៉ាំហើយក្រមុំម្ដងទៀតញ៉ាំហើយក្មេងជាងវ័យសិស្សស្អាតមកខាងក្នុងញ៉ាំហើយបាត់បញ្ហា stress ណាញ៉ាំហើយបាត់បញ្ហាឈឺចង្កឈឺចាញ់ sport ចឹងញ៉ាំហើយបំបាត់ធ្លាក់សធ្លាក់សរ៉ាំរ៉ៃរមាស់ធំខ្លាំងធ្លាក់សរ៉ាំរ៉ៃរមាស់ធំខ្លាំងរាជនីកំមុំពូកែណារៀងរដូវមកមិនទៀងទាត់ញ៉ាំរាជនីកំមុំជួយបានណាការពៀមហារីមកស្បូនចាទាំងអស់នេះជាអត្ថប្រយោជន៍របស់រាជនីកំមុំញ៉ាំហើយក្រមុំម្ដងទៀតបងញ៉ាំហើយក្រមុំម្ដងទៀតចាអញ្ចឹងឥឡូវខ្ញុំសូមប្រម៉ូសិនជូនបងប្អូនបញ្ជាក់ណាប្រម៉ូសិនបញ្ចុះតម្លៃនៅតែមានជូនបងប្អូនដដែលណាដរាបណាចាដរាបណាអស់កូវីដប្រម៉ូសិនបញ្ចុះតម្លៃអត់ទេខ្ញុំតាំងចិត្តច្បាស់ហើយថានៅតែបញ្ចុះតម្លៃជូនបងប្អូនខ្ញុំនិយាយត្រង់ស្បាត់មុនវងគិតជំើបបញ្ចុំណាចាពូអត់សូវចំណាញ់ទេចាម៉ែអត់សូវចំណាញ់ម៉ែបុគ្គលិកខ្ញុំផ្នែកFinance គាត់និយាយប្រាក់ខ្ញុំមុននឹងអង្គុយនេះស្បាត់មុខពូភ្លើងចាចាចែកការដូរប្រម៉ូសិនប្រម៉ូសិនហ្នឹងអត់ចំណាញ់ទេណាអត់ចំណាញ់ទេចំណាញ់តិចទេណាវាមិនមែនអត់ចំណាញ់ទេវាចំណាញ់តិចចំណាញ់តិចមែនតើចំណាញ់តិចណាចាចែកដូរប្រម៉ូសិនអត់ដូរទេចាំពេលអស់កូវីដចាំដូរពូអីបងប្អូនដឹងគ្រប់គ្នាឯងកូវីដវាយប្រហាសេដ្ឋកិច្ចណាស់ត្រត់ហើយសេដ្ឋកិច្ចធ្លាក់ចុះណាស់អញ្ចឹងបើឡើងថ្លៃប្រហែលបងប្អូននឹងការពេញជាពិសេសបងប្អូនដែលញ៉ាំហើយក៏មកម្ដងទៀតណាគាត់ត្រូវញ៉ាំជាប្រចាំថ្ងៃដើម្បីសុខភាពគាត់ល្អស្បូនគាត់ល្អការពីចឹងណាអញ្ចឹងចាញ៉ាំបងសៃម៉ុងដូចគ្នាបងសំឡាញ់បងសៃម៉ុងដូចគ្នាបងសំឡាញ់តែគ្រាន់តែថានៅអត់ធ្វើទុកហូមមិនក៏បានបងម្ដង6គ្រាប់ព្រឹក3ថ្ងៃ3ក៏បានមិនក៏បានបងសំឡាញ់អីទេមកសំឡាញ់បងណាចាអញ្ចឹងខ្ញុំនិយាយអញ្ចឹងរាជនីកំមខ្ញុំនៅតែបន្តការចោះតម្លៃជូនបងប្អូនណានៅតែបន្តការចោះតម្លៃជូនបងប្អូនដែរដរាបណាកូវីដផុតបានលក់តម្លៃធម្មតាតម្លៃធម្មតាមិនមកប្រអប់45អត់មានការថែម2ប្រអប់90ចា4ប្រអប់180 4ប្រអប់180មកប្រអប់ញ៉ាំបានកន្លះខែទៅមួយខែពីប្រអប់ញ៉ាំបានមួយខែទៅ2ខែណា4ប្រអប់ញ៉ាំបាន2ខែទៅ4ខែណា4ប្រអប់នេះញ៉ាំបាន2ខែទៅ4ខែសម្រាប់អ្នកដែលចង់ឃើញផលលឿនញ៉ាំបាន2ខែអឺសម្រាប់ត្រូវហើយសម្រាប់អ្នកឃើញផលហើយញ៉ាំតិចតិចបាន4ខែណា4ប្រអប់នេះញ៉ាំបាន4ខែចាតម្លៃថ្លៃទេប៉ុន្តែបើសិនជាយើងចោះតម្លៃទៀតវារឹតតែថោកណាចាតម្លៃប៉ុណ្ណឹងនេះ4ប្រអប់នេះញ៉ាំបាន4ខែសម្រាប់អ្នកដែលឃើញកម្មម្ដងទៀតហើយណាសម្រាប់អ្នកកម្មម្ដងទៀតហើយ4ប្រអប់ហ្នឹងគឺ180ហ្នឹងគឺគាត់ញ៉ាំបាន4ខែប៉ុន្តែបើសិនជាយើងបានបញ្ចុះតម្លៃវារឹតតែថោកណាវារឹតតែស្រួលជូនបងប្អូនទៀតថោកថោកតែជូនចាត្រូវតោះឥឡូវនេះខ្ញុំសូមប្រម៉ូសិនពិសេសជូនបងប្អូនបញ្ជាក់ណាប្រេងបល័យអាបើកហើយបើកហើយហ្នឹងនោះចា៎ខ្ញុំមុនខ្ញុំលៀបប្រេងបល័យបងប្អូនមើលហើយណាចាអាខឹមសំណប់ចិត្តចាយអត់ទាន់មានប្រម៉ូសិននឹងទេសំណប់ចិត្តនេះប្រេងបល័យហ៎បងអត់ប្រងថ្ងៃស្បែកបងស្អាតណាចេះជួយមកណាប្រេងបល័យបងអត់ប្រងថ្ងៃស្បែកបងស្អាតណា
តិចទៀតឲ្យជួបអស់បងប្អូនមើលណាចាស្រត់ទៅព្រៃបល័យបងអស់បងណាប្រម៉ូសិនថែមជួយបង4ដបប្រម៉ូសិនថែមជួយបង4ដបបងអស់ប្រហែលថ្ងៃបងចូលតែចឹងទេអស់ប្រហែលថ្ងៃបងស្បាយបងលោមស្អាតណាចូលតែចឹងទេបច្ចៈជូនណាប្រសូមបងរត់ផងការដែលបងប្អូនរត់គឺសាងខូលចែលើស្បាយបងប្អូនណាបងប្អូនរត់អញ្ចឹងបងប្អូនរត់អញ្ចឹងសាងខូលចែលើស្បាយបងប្អូនឲ្យសាច់ចាំក្មេងជើងវត្តងាយចាស់ហេកំចាត់សង្វាការពេលសង្វារំលែកខ្លាញ់បានទៀតណាអញ្ចឹងបច្ចៈជូនប្រេងប្រឡេឲ្យខាន់ជួយបងប្អូនអស់រហងាយបងអស់រហងាយគឺដល់បងសម្លាញ់ស្បាយខ្លួនឯងស្បាយបងឡាលោកហ្មងចောင်းអ្នកគ្រូពេទ្យនៅពេទ្យរស៊ីឈ្មោះរតនាមកទិញថែមគាត់ថាគេសួរគាត់ណាថាខ្ញុំនិយាយអារម្មណ៍និយាយការប៉ះអត់ខោអីគាត់គេសួរគាត់ថាមិនស្បាយគាត់ឡូងម៉ែឥឡូវគាត់អប់អាហ្នឹងគាត់ថាអប់ប្រេងប្រឡេហ្នឹងហើយហើយមកជួយសួរថាសមុទ្រអប់ប្រេងប្រឡេស្បាយស្អាតណាបងគាត់ជួយខ្ញុំទៅជូនខ្ញុំប្រហែលហ្នឹងតនីជូនអស់ប្រេងប្រឡេស្បែកបងលោមមកល្អណាស់អស់ទៅបងណាអស់ទៅខ្មូអស់ម្ដងតាអស់ទៅបងសំណាញ់អស់ទៅមិនបាច់ភ័យមានផលប៉ះពាល់ហើយរត់ណាបងរត់បងរត់ដើម្បីអីបងរត់ដើម្បីឲ្យសាងខូលចែលើស្បែកបងប្អូនឲ្យម៉ត់ក្មេងជាងវ័យណាណាប្រយ័ត្នមកណាបើយើងកុំហាត់តិចតិចហាត់តែហាត់ចឹងហ្នឹងបងកុំតក់តក់ចេះបងហាត់តែបងសំណាញ់រត់ញ៉ាំបងពូហាត់ទាំងជួយជំរុញកោសកាយចាស់បង្កើតខលចេះរបស់ស្បាយយើងអាចស្បាយយើងសមមកត្រឡប់មកណាហើយបច្ចៈបងណាមានសម្បត្តិបាត់សម្បត្តិទីបងសំឡាញ់ណាហើយបច្ចៈបងណាវាជាប្រេងបល័យសក់អត់មានដាក់ពណ៌អីណាវាធំណាជាប្រេងបល័យសក់ប្រេងបល័យសក់អត់មានដាក់ពណ៌ឲ្យបងសំឡាញ់អត់ដាក់ពណ៌មកមកណាប្រេងបល័យសក់ស្បាត់ទៅណាទីហ្នឹងទីបងប្អូនអត់ចាក់ញៀបឈើមកចាក់ចេះចាក់ណាបែបបែបចាក់ស្ត្រីអប់ញ៉ាំបងណាអប់អញ្ចឹងអឺប្រម៉ូសិនរាជនីកំមុំគឺថែមប្រេងប្រឡេជូនបងប្អូនសូមបងប្អូនរត់អីបានរងថ្ងៃស្បែកបងប្អូនម៉ត់សលោមស្អាតណាស់មិនមែនសស្គូសស្លេកសនេះណាមិនមែនសស្គូសស្លេកសហោះទេប៉ុន្តែវាសភ្លឺលោមណាបើអ្នកស្បែកគេសអាហ្នឹងគេសលឿនហើយតែបើសិនសបល់បងខ្មៅគឺលោមម៉ត់ហ្មងចាអាលោងម៉ត់បងប្អូនអាលោងម៉ត់ភ្លឺអាលោងតែម្ដងចាភ្លឺអាលោងម៉ត់តែម្ដងអញ្ចឹងវាជាលក្ខណៈពិសេសសម្រាប់រាជនីកំមុំតិចទៀតចារាជនីកំមុំគឺមានលក្ខណៈពិសេសត្រង់ហ្នឹងបងបានកំមុំម្ដងទៀតហើយបងពេញរាជនីកំមុំថែប្រេងប្រឡៃអប់ស្បែកអសជូតឲ្យស្អាតជូតបងប្អូនទៀតណាអញ្ចឹងបងពេញរាជនីកំមុំបងបានកំមុំម្ដងទៀតណាបងបានរដូវមកទៀងទាត់បាត់បញ្ហាធ្លាក់សធំផ្លន់តាមរៃណាបាត់បញ្ហាធ្លាក់សធំផ្លន់តាមរៃហើយថែប្រេងប្រឡៃអប់ស្បែកអសជូតបងប្អូនទៀតអប់ស្បែកស្អាតជូតបងប្អូនអប់ស្បែកឲ្យសាច់ចាំជូតបងប្អូនទៀតណាចាប្រម៉ូសិនតោះបងប្អូនមើលប្រម៉ូសិន35ដុល្លារបានពីរមុខចា35ដុល្លារបានពីរមុខបានអីគេណាចាបាទរាជនីរាជនីកំមុំរាជនីកំមុំមកប្រអប់ញ៉ាំបានកន្លះខែតែមួយខែណាបងប្អូនមើលប្រម៉ូសិនរាជនីកំមុំមួយប្រអប់ចាតម្លៃ45ដុល្លារញ៉ាំបានកន្លះខែតែមួយខែបងប្អូនទិញឥឡូវនេះពេលនេះមកនេះទិញឥឡូវពេលនេះមកនេះចោះ10ដុល្លារជូនបងប្អូនចោះ10ដុល្លារជូនបងប្អូននៅសល់តែ35ទេណាមកប្រអប់តែ35ទេហើយថែប្រេងប្រឡេជូនបងប្អូនម្ដងទៀតប្រេងប្រឡេអស់ស្បែកស្អាតជូនបងប្អូនម្ដងទៀតណាឥឡូវបងទិញ2ប្រអប់ចា10ណាឥឡូវបងមើលប្រម៉ូសិនឈុតកដាលឈុតកដាលមកណាប្រម៉ូសិនឈុតកដាលរាជនីកំមុំ2ប្រអប់មិនប្រយ័ត្ននេះចឹងអូ
ឥឡូវបងមើលប្រវោសិនឈុតកណ្ដាលរាជនីកំងពីប្រអប់តែតែតែនតែតែតែនពីប្រអប់តម្លៃពេញ90ដុល្លារពីប្រអប់តម្លៃពេញ90ដុល្លារហូបបាន1ខែទៅ2ខែហូបបាន1ខែទៅ2ខែតម្លៃពេញ90ចុះ25ដុល្លារតើជ្រូកចាចុះ25ដុល្លារជូនចុះតម្លៃ25ដុល្លារជូនណាចុះតម្លៃ25ដុល្លារជូននៅសល់តែ65ឯងអូហូតម្លៃនៅសល់តែ65ដុល្លារឯងបងថែមប្រេងបល័យអបស្បាយអាសាច់ចាំសមកខ្លាញ់ក្បាលពោះកំចាត់សង្វាជូនបង2ដបទៀតអូហូពិសេសពិសេសពិសេសថែមប្រេងបល័យជូនបង2ដបទៀតណាឥឡូវបងមើលប្រម៉ូសិនឈុតធំតា4ប្រអប់តែនតែតែគីហ៊ូមិនខប់4ប្រអប់បងណា1 2 3 4ចា1 2 3 4ប្រម៉ូសិន4ប្រអប់បងណាចា1 2 3 4 4ប្រអប់តម្លៃពេញ180ដុល្លារទៅឯចា180 4ប្រអប់តម្លៃពេញ180ដុល្លារហូបបាន2ខែទៅ4ខែចាណាហូបបាន2ខែទៅ4ខែចាតម្លៃពេញ180ចុះតម្លៃជូន50ដុល្លារនោះច្រើនណាស់ចុះ50ដុល្លារជូនណាចុះ50ដុល្លារជូនដល់សល់130ដុល្លារចា130ដុល្លារចាថែមប្រេងបល័យ4ដបទៀតអូហូពិសេសម្លេះផ្សេងម្លេះហេ130ដុល្លារបាន8មុខបាន8មុខមិនដែរហេរាជនីកំង4ហេងបល័យ4អូហូថែមចាំខាងចាំមកថែមច្រើនយកគូស៊ីខ្ញុំម្ដងបងលៀបហេងបងអូនអើយខ្ញុំចុកកាពះយំរាល់ថ្ងៃមើលបងឡាយយ៉ាងយូរបានទិញមកប្រើញ៉ាំបាន3ថ្ងៃធូរ 70% អរគុណគូស៊ីខ្លាំងណាស់គ្រួសារខ្ញុំប្រើគូស៊ីទាំងអស់អរគុណបងលៀបហេងអរគុណគូស៊ីពូកាលេខ1ពូកាលេខ1ពូកាលេខ1គូស៊ីនារីកពូកាលី1អូកពូកាលី1គូស៊ីនារីរាជនីកំមុំជួយឲ្យកំមុំម្ដងទៀតបោះពីណាកំមុំម្ដងទៀតថ្មអូអឺសូដាសូលីដាសំណាប់ចិត្តមិនប្រកាសទៅធ្វើទុកទាំងអស់គ្នាទេសំណាប់ចិត្តមិនបាច់ចង់ធ្វើទុកទេអ្នកខ្លះធ្វើទុកទេសំណាប់ចិត្តកុំចង់ធ្វើទុកអីអត់អីទេអ្នកខ្លះធ្វើទុកទេសំណាប់ចិត្តណាចាអរគុណបងលៀបហេងគាត់ថាគាត់ចុកកាពះយំរងថ្ងៃគាត់មើលខ្ញុំឡាយយូរសម្រាប់ចិត្តតែងឥឡូវគាត់ញ៉ាំគូស៊ីបាន3ថ្ងៃធូរ 70% ហើយអរគុណសំណប់ចិត្តអានេះគូស៊ីសារាសម្រាប់គូស៊ីអត់មានស្តុកទេអត់តមានស្តុកបងប្អូនណាចាបាទនេះគូស៊ីនារីគូស៊ីនារីគឺរាជនីកំមគូស៊ីនារីគឺរាជនីកំមឲ្យបងប្អូនកំមម្ដងទៀតណាចង់កំមម្ដងទៀតចង់ឲ្យប្តីស្រឡាញ់ឈុតហៅប្តីផ្ទះវិញណាឈុតហៅប្តីផ្ទះវិញគឺរាជនីកំមហ្នឹងហើយចាបងញ៉ាំមើលបងណាបងញ៉ាំរាជនីកំមុំបងណាកំមុំម្ដងទៀតអូយកូន1កូន2កូន3បងណាកូន1កូន2កូន3មិនភ័យបងមិនភ័យមិនបារម្ភមិនព្រួយបងបងញ៉ាំរាជនីកំមុំបងកាលះខែទៅមួយខែកំមុំម្ដងទៀតណាបងញ៉ាំរាជនីកំមុំបងកាលះខែទៅមួយខែកំមុំម្ដងទៀតឯងបងលទ្ធផលណាបងប្អូនសួរថាញ៉ាំប្រហែលថ្ងៃឃើញលទ្ធផលកំមុំម្ដងទៀតកាលះខែទៅមួយខែយ៉ាងយូរ2ខែយ៉ាងឆាប់កាលះខែណាអស់មកប្រអប់នឹងកំមុំម្ដងទៀតហើយណាលទ្ធផលដែលទទួលបានហេតុអីខ្ញុំមានប្រម៉ូសិនមកប្រអប់ហើយប្រម៉ូសិន4ប្រអប់
អ្នកខ្លះអស់មកប្រអប់នោះក៏មកម្ដងទៀតបងណាអ្នកខ្លះអស់មួយប្រអប់នេះក៏មកម្ដងទៀតតែអ្នកខ្លះអស់បួនប្រអប់ចាបងណាអ្នកខ្លះអស់ពីរប្រអប់ក៏មកម្ដងទៀតនេះអ្នកខ្លះអស់ពីរប្រអប់ក៏មកម្ដងទៀតអ្នកខ្លះអស់បួនប្រអប់ណាអ្នកខ្លះអស់បួនប្រអប់ក៏មកម្ដងទៀតចាបញ្ជាក់ជូនបងណាលទ្ធផលក៏មកម្ដងទៀតអ្នកខ្លះអស់មកប្រអប់អ្នកខ្លះអស់3ប្រអប់អ្នកខ្លះអស់4ប្រអប់អត់ទៀងទេខ្ញុំបញ្ជាក់ជូនបងប្អូនណាហាគឺអត់ទៀងទេណាមិនហ៊ានតនីជួបបងប្អូនអូយបងហើយតាកន្លះខែហ្នឹងឬក៏10ថ្ងៃមួយទឹកហ្នឹងក្មុំម្ដងទៀតអត់ទេខ្ញុំអត់ហ៊ានបញ្ជាក់ជួបបងប្អូនអញ្ចឹងទេតែខ្ញុំគ្រាន់តែនេះមូតែខ្ញុំសូមបញ្ជាក់ជួបបងប្អូនថាអ្នកខ្លះកន្លះខែអ្នកខ្លះមួយខែអ្នកខ្លះពីរខែក្មុំម្ដងទៀតតែភាគច្រើនភាគច្រើនកន្លះខែក្មុំម្ដងទៀតហើយតោះតំណាងមួយមកញ៉ាំរាជនីក្មុំបងប្អូនមើលមួយទៀតអីមិនចំណាសូមតំណាងចែកចាយម្នាក់មកញ៉ាំរាជនីក្មុំឲ្យបងប្អូនមើលណាឲ្យបងប្អូនដឹងថាអូរាជនីក្មុំល្អណាស់ខ្ញុំក៏ញ៉ាំដែរតោះខ្ញុំញ៉ាំមុនណានេះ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 តោះបងប្អូនញ៉ាំទាំងអស់គ្នាបងប្អូនដើម្បីស្អាតដើម្បីសុខភាពល្អសូមញ៉ាំដែរស្អីគ្នាយើងតោះនេះបងណានេះស្អីគ្នាយើងឆៃណាក្មួយខ្ញុំក៏ស្អីដែរនេះតោះក៏ញ៉ាំដែរនេះមើលមើលតែលក្ខលេខបងលក្ខណៈគាត់ឥឡូវនេះខ្ញុំញ៉ាំឲ្យបងប្អូនមើលមុនណានេះរាជនីក្មុំក្មុំម្ដងទៀតតោះកំងម្ដងទៀតបងប្អូនអញសើទៅមិញចាស់ហើយតើគាត់ញ៉ាំតោះញ៉ាំកន្លះបានហើយញ៉ាំកន្លះបានហើយនេះម៉ែកូននេះម៉ែកូនចាម៉ែកូនចង់ស្អាតដូចគ្នាម៉ែកូនគឺញ៉ាំស្មាតដៃគ្នាម៉ែហ្នឹងហ្មងបងប្អូនអើយបងប្អូនខ្ញុំចង់ជម្រាបប្រាប់បងប្អូនថាអញ្ចែក្មួយខ្ញុំរាល់ថ្ងៃហ្នឹងចំណាយខ្ញុំពេញធឹងហ្មងណានិយាយរួមទៅនេះក្មួយម្នាក់នេះខ្ញុំបងប្អូនក៏ផឹកដែរក៏ចៃអ៊ីខ្ញុំក្មួយញ៉ាំអាក្មួយលើកដៃស្អាតលើកដៃស្អាតអត់ទេគេដៃទៅចុះខាងធំអញ្ចឹងអីក្ដុំឆែតញ៉ាំបងឃើញហើយថាអ្នកញ៉ាំរាជនីក្មុំគឺច្រើនចាអញ្ចឹងបងប្អូនមិនបារម្ភមិនភ័យមិនព្រួយចំពោះគុណភាពទេបងប្អូនអាចគិតថាអូមិនហ៊ានញ៉ាំរាជនីក្មុំទេគាត់អាចគិតអញ្ចឹងគាត់ថាអូមិនហ៊ានញ៉ាំរាជនីក្មុំទេព្រោះអីខ្លាចវាប៉ះពាល់សុខភាពណាបងប្អូនខ្លាចប៉ះពាល់សុខភាពកន្លែងនេះកន្លែងនោះមិនភ័យបងមិនភ័យបងណាព្រោះអីអ្នកលក់ញ៉ាំរាជនីក្មុំបងប្អូនមើលដែរហ្នឹងខ្ញុំអត់គាត់ក៏ញ៉ាំខ្ញុំក៏ញ៉ាំបងប្អូនមើលតែអ្នកលក់ណែណែមើលលាត់ឲ្យមើលណែបងប្អូនណែលាត់ឲ្យមើលណែស្អាតប៉ុណ្ណានេះសាច់អ្នកលក់អូឈឺចាក់បាក់សាំងអាច្រឡំចាក់ខាងនេះសាំងឈឺខាងនេះអូវាដូចឈឺសន្លាក់ឈឺសាច់ចេះអូយឈឺអូយគាត់ទៅជិះចឹងមើលទីឈឺកអូយមកយកឈឺកស្អកកដូចរៀងក្អកស្ងួតអូដូចក្តៅខ្លួនអូកុំនិយាយចឹងមើលដូចឈឺ38ទេដូចឈឺក្បាលដូចឈឺក្បាលអូសាំងមើលអូខេបងប្អូនណាចង់កំងម្ដងទៀតណាឲ្យតំណាងម្នាក់មកញ៉ាំទៀតខ្ញុំឲ្យតំណាងម្នាក់មកញ៉ាំជុំបងប្អូនមើលម្ដងទៀតចូលចូលម្នាក់ទៀតញ៉ាំតន្តិចបានហើយញ៉ាំកន្លះកន្លះបានហើយតោះចូលដល់មកតោះឲ្យតំណាងមួយទៀតញ៉ាំបងប្អូនមើលណាញ៉ាំរាជនីកំងបងប្អូនមើលថារាជនីកំងល្អញ៉ាំទៅកំងម្ដងទៀតណាខ្លាំងឈួយមែនតែននេះអូនវ៉ានីអូនវ៉ានីជំរាបសួរអូនវ៉ានីស្នាប់ចិត្តចាបងចដូនមួយខ្ញុំស្រឡាញ់បងសេអូនស្ទើរលេហ្វេនកាប់មុខសុបីតែពេលគាត់ងុយបងកំងភ្នួងឲ្យផាត់មុខឲ្យដូចបងអូនដែរអរគុណវ៉ានីអរគុណអូនវ៉ានីប្រាំអរគុណគាត់ផងស្នាប់ចិត្តចាំឯសុខខ្ញុំបែរនេះប្រាំអរគុណគាត់ផងស្នាប់ចិត្តអូនវ៉ានីអូនវ៉ានីអរគុណស្នាប់ចិត្តវ៉ានីបងឯងមានបំណងចង់កែមុខខ្ញុំអត់បងស្រីថ្ងៃហ្នឹងអូខេបងណាអញ្ចឹងខ្ញុំឲ្យតំណាងញ៉ាំឲ្យបងប្អូនមើលឥឡូវខ្ញុំញ៉ាំខ្លួនឯងសិនអត់តោះអស់ចិត្តទេចាអស់បុគ្គលិក
មកខាងថៃផ្ញើចែលមកអូអត់មានបុគ្គលិកណាស់ទេធ្វើអាកលលៀងដៃបងប្អូនហ្វ្រីហ្វ្រី50000ទៅ100000ដកតាញុំញ៉ាំរាជនីកុំបងប្អូនមើលអញ្ចឹងបងប្អូនមិនភ័យទេមិនភ័យមិនព្រួយមិនបារម្ភថាខ្លាចវាប៉ះពាល់សុខភាពទឹកកលៀនឬតម្រងនោមឬថ្លើមឬបេះដូងឬក៏ពវៀនកាពះមិនភ័យបងណារាជនីកុំគឺវាជួយសុខភាពបងប្អូនទៅវិញទេណាដោយស្រ័យសម្បត្តិគូស៊ីអញ្ចឹងដោយស្រ័យសម្បត្តិគូស៊ីអញ្ចឹងវាជួយបំបត្តិបញ្ហាដុំបាត់ដុសសាច់ច្រមុះដុំខីសប្រការនេះមួយហើយវាជួយសុខភាពជួយសម្រាប់ដូចគ្នាដូចគ្នាបងសំណាញ់រាជនីកុំវាជួយបំបត្តិបញ្ហាធ្លាក់សអរដឹងមកទីងតួតជួយឲ្យវត្តរោគភេកកុំម្ដងទៀតឲ្យស្បូនកធៈណាជួយបងប្អូនស្បូនបងប្អូនកធៈល្អហើយកុំម្ដងទៀតចាបងស្រីណាងបងគ្រួសារខ្ញុំ5អ្នកប្រាទាំងអស់គ្នាល្អខ្លាំងណាស់គាត់ថាបាត់ឈឺឆ្អឹងឈឺកាពះពវៀនហើយស្រួលខ្លួនណាស់អរគុណបងស្រីណាអរគុណសំណាប់ចាស់អរគុណចាស្រ័យសម្បត្តិគូស៊ីប្រកាសឯ1ចារាជនីកំមុំក៏ពូកានេះមួយជឿកំមុំម្ដងទៀតចាកំមុំសាថ្មីយេចាចង់ឲ្យវើទៅដល់ភាពកំមុំម្ដងទៀតចង់កំមុំសាជាថ្មីចាចង់ឲ្យដូចកំមុំចង់ឲ្យដូចក្មេងកូនមួយកូនពីរកូនបីបារម្ភខ្លាចប្តីត្រូវអ្នកក្រៅចង់ឲ្យហៅប្តីមកផ្ទះវិញចង់ឲ្យប្តីស្រឡាញ់ចាចង់ឲ្យប្តីមានទំនុកចិត្តចាចង់ឲ្យមានទំនុកចិត្តជាមួយប្តីចាចាគ្រួសារមានសុភមង្គលរាជនីកំមុំជួយបានណាអូនខាងថៃគេផ្ញើចែលមកនៅមានផ្ញើអវ៉ាន់មកអត់តមកហើយណោះយើងមានចែលទុកធ្វើអកលណាវាមកប្រាប់ចាយព្រោះអីត្រូវដាក់ផ្ញើទៅសៀមរៀបជាបន្ទាន់គេធ្វើនៅសៀមរៀបអើនឹងហើយយកមកស្អីអ្ហ៎អតាអញ្ចឹងបងប្អូនឲ្យចង់កំមុំម្ដងទៀតចង់កំមុំម្ដងទៀតរាជនីកំមុំជួយបានបងណាចាចង់កំមុំម្ដងទៀតរាជនីកំមុំជួយបានណារាជនីកំមុំជួយបានបងសេណាសេណាអូនឯងយករាជនីកំមុំឬយកគូស៊ីសំណប់ចិត្តគូស៊ីអត់តចូលស្តុកសំណប់ចិត្តណាចាអញ្ចឹងតចង់កំមុំម្ដងទៀតចូលបងសំាញ់ណាបងចូលក្នុងប្រអប់សាតរលេខពីខ្សែចូលក្នុងប្រអប់សាតរលេខពីខ្សែចូលក្នុងប្រអប់សាតរលេខពីខ្សែដើម្បីយករាជនីកំមុំណាចូលក្នុងប្រអប់សាតំណាក់លេខពីខ្សែយករាជនីកំមុំណាបងចង់កំមុំម្ដងទៀតបងចាប់មាត់ធ្លាក់សធំខ្លាំងរាំរៃបងចង់ឲ្យរដូវមកទៀងទាត់ណាបងចង់បំបត្តិបញ្ហាឈឺឆ្អឹងឆ្អែធ្លាក់សស្ពតចង់បងចង់ឲ្យបងចង់ថែរក្សាឆ្អឹងបងឲ្យរឹងមាំអត់នេះស្ពតបងចង់ឲ្យឈាមរត់ស្រួលការពារមហារីមកស្បូនចង់ឲ្យស្បែកស្អាតមកខាងក្នុងចង់អារម្មណ៍ស្រស់ស្រាយបាត់បញ្ហា stress រាជនីកំមុំជួយបានណារាជនីកំមុំជួយបានបងសំណាញ់ប្រម៉ូសិនមកចុះតម្លៃថែមច្រើនប្រម៉ូសិនមកចុះតម្លៃថែមច្រើននៅតែមានជូនបងប្អូនតម្លៃណាប្រម៉ូសិនបានចុះតម្លៃថែមច្រើននៅតែមានជូនបងប្អូនតម្លៃណាដល់រាប់ណាអស់កូរ៉ូណាចាំលក់តម្លៃធម្មតាវិញណាចាំអស់កូរ៉ូណាចាំលក់តម្លៃធម្មតាវិញណាដល់រាប់ណានៅមានកូរ៉ូណាកំនៅយូរពេកណាខាតងប់ចាសនឹងកបោកចានឹងកបោកចាចាំរ៉ាប់ណានឹងមានកូរ៉ូណាគឺនៅតែបញ្ចុះតម្លៃជូនបងប្អូនតែនៅពេលអស់កូរ៉ូណាភ្លាមគឺខ្ញុំសូមលក់តម្លៃធម្មតាវិញព្រោះដើម្បីចំណេញតិចព្រោះឯងអត់សូវចំណេញច្រើននេះវាចាំខាំចាំវាចង់ខាតតែវាខាតបងអត់ខាតទេគ្មានអ្នកណារស់ស៊ីខាតទេតែវាអត់ចំណេញច្រើនចាវាសឹកអត់រួចខ្លួនណាចាវាប្រវេះវាបរហៈបរហាយគ្នាច
ចាអញ្ចឹងបញ្ជាក់ជូនបងប្អូនណានៅពេលណាដែលអស់កូរ៉ូណាគឺតម្លៃធម្មតាវិញហើយតម្លៃធម្មតាវិញហើយអញ្ចឹងបងប្អូនចង់ចំណេញនៅពេលនេះគឺអតិជនចំណេញជាងខ្ញុំណាអតិជនចង់ចំណេញទិញទូច្រើនហើយជាធម្មតាខ្ញុំកម្របខំឲ្យភៀវទិញច្រើនណាប៉ុន្តែបងប្អូនទិញណាលក់បានតែមួយថ្ងៃពីរថ្ងៃអត់ស្តុកទេណាខ្ញុំឡាយតែថ្ងៃហ្នឹងឯងបងប្អូនណាស្អែកមានឡាយទៀតទេបើមានស្តុកទេបើឡាយអាចឡាយតែគូស៊ីហ្នឹងបើសិនតែគូស៊ីចូលស្តុកប៉ុន្តែរាជនីកម្មវត្តមានច្រើនទេអញ្ចឹងបងប្អូនទិញទុកឲ្យហើយទៅគូស៊ីក៏មកកន្លះខែទៀតបានចូលស្តុកណារាជនីកម្មកន្លះខែទៀតបានចូលស្តុកបច្ចេកជូនកន្លះខែទៀតបានចូលស្តុកអញ្ចឹងបងប្អូនចង់ចំណេញទិញទុកឲ្យហើយតាន់មានស្តុកទិញទុកឲ្យហើយរាជនីកម្មមកប្រអប់45ដុល្លារតម្លៃពេញមួយប្រអប់45ដុល្លារតម្លៃពេញញ៉ាំបានកន្លះខែទៅមួយខែបាញ់ចុះ10ដុល្លារជួយបងប្អូនបាញ់ចុះ10ដុល្លារជួយបងប្អូននៅសល់តែ35ទេណាតម្លៃនៅសល់តែ35ដុល្លារទេបានពីរមុខថែមប្រេងប្រឡេអប់ស្បែកឯសារជួយបងប្អូនម្ដងទៀតណា35ដុល្លារបានពីរមុខបងសម្លាញ់ណា35ដុល្លារបានពីរមុខឥឡូវបងមើលឈុតកណ្ដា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 លពីរប្រអប់ពីរប្រអប់ពីរប្រអប់90ដុល្លារតម្លៃពេញ90ដុល្លារតម្លៃពេញណាហូបបាន1ខែតែ2ទៅ2ខែណាហូបបាន1ខែទៅ2ខែចាបញ្ចុះតម្លៃមក25ទៅអត់ចាបញ្ចុះ25ដុល្លារជួយបងប្អូននៅសល់តែ65ទេបងអូ90ជួយនៅសល់65 90ដុល្លារជួយនៅសល់65ទេ65ហូបបាន1ខែទៅ2ខែថែប្រេងប្រឡេជួយ210ប្រេងប្រឡេថែជួយ210ប្រឡេលេខទូរស័ព្ទណាឥឡូវបងមើលឈុតធំណាឥឡូវបងមើលឈុតធំមកសម្លាញ់ថតតាបងមើលឈុតធំមកសម្លាញ់ចានេះឈុតធំមកសម្លាញ់ឈុតធំក្រុមឆែមកឈុតពីទៅល្អកណ្ដាប់ញ៉ៃហើយពីក្រុមឆែឥឡូវបងមើលឈុតធំមកសម្លាញ់ណានេះឈុតកាត់មកចែកកាត់ឈុតធំចេះមកបងណាមួយទៀតណាឈុតធំ4ប្រអប់បងចាឈុតធំ4ប្រអប់ញ៉ាំបាន2ខែទៅ4ខែតម្លៃបងណាការហូប4ប្រអប់ណាញ៉ាំបាន2ខែទៅ4ខែតម្លៃ180ដុល្លារបងចាតម្លៃ180ដុល្លារចុះ50ដុល្លារជូន330ចុះ50ដុល្លារជូនដល់330ចានៅសល់130ដុល្លារទេណាថែមទីងតងប្រេងប្រឡេជូន4ដងបងសម្លាញ់អូហូពិសេសប្រេងប្រឡេអប់ស្បែកស្អាតឲ្យលោងកំចាត់សង្វាការពារសង្វាអ្នកតងន់ចាសម្រាប់ខ្លាញ់ក្បាលពោះថែមជូនបង4ដង4ដង120ដុល្លារពេញណាថែមជូនបង410ចាអញ្ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនទិញហើយណាបងប្អូនទិញហើយតើមានស្តុកទី1ទី2តើមានការបញ្ចុះតម្លៃតើមានការថែមចានក្នុងអំឡុងពេលកូវីដ -19 វាយលុកណាសេដ្ឋកិច្ចធ្លាក់ចុះអញ្ចឹងអាចលក់ថ្លៃបានទេអញ្ចឹងត្រូវតែបញ្ចុះតម្លៃជូនបងប្អូនត្រូវតែបញ្ចុះតម្លៃជូនបងប្អូនឲ្យបានច្រើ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 នអញ្ចឹងបងប្អូនទិញទុកហើយណាទិញទុកហើយចង់កម្មុំម្ដងទៀតយកចេញយកចេញចង់កម្មុំម្ដងទៀតរាជនីកម្មុំជួយបានបងប្អូនណាចង់កម្មុំម្ដងទៀតរាជនីកម្មុំជួយបានបងសម្លាញ់ណាតែងទុកឲ្យហើយបងកុំមកដល់ទៀតឈុតហើយប្រេងផ្ទះវិញឈុតហើយប្រេងផ្ទះវិញគឺរាជនីកុំមកសម្រាប់ធម្មជាតិឃូស៊ីនារីឃូស៊ីនារីបងណាឃូស៊ីនារីរាជនីកុំវីតាមីនឆុងញ៉ាំឲ្យស្បែកស្អាតឆុងញ៉ាំឲ្យកុំមកដល់ទៀតឆុងញ៉ាំឲ្យបាក់ធ្លាក់សឆុងញ៉ាំឲ្យដើមមកទៀងទាត់ណាតាឥឡូវខ្ញុំញ៉ាំរាជនីកុំបងប្អូនមើលខ្ញុំហៅតំណាងចែកចាយញ៉ាំម្ដងទៀតតោះតំណាងចែកចាយផ្សេងមកញ៉ាំរាជនីកុំមកហើយតាន់ញ៉ាំបាយថាអើកែជួបរបស់បងវិញជួយខោទៅអស់ហ្មងនេះខ្ញុំ
បើឈ្មោះពេកឈ្មោះវិធីអត់ហើយហើយតើបានបើមួយហ្នឹងប្រនាងតូចបងលេលៀបមុខបងល្អណាស់ខ្ញុំលៀបហើយតើអត់លុយទិញទៀតទេបងអូប្រនាងតូចអោប្រនាងតូចចាំរយៈប្រទេសទៀតអឺទិញអាខ្លងទុយពើមាសរីកនេះកុំមកណាស់នេះហ្នឹងអូយឆ្ងាញ់ខ្លាំងបងប្អូនជួយជូអែមជួអែមយកលេមុខទីម៉ារសជាតិវាជូអែមជូអែមបងប្អូនណាចាយកមកអីសំលេងសំលេងមួយរសជាតិវាជូអែមជូអែមបងសំណាញ់រីកនេះកុំមករសជាតិជូអែមជូអែមបងប្អូនងាយស្រួលហូបឯងអត់បាក់ហូបឯងត្រអត់គ្រប់គ្នាតំណាងចាយចាយចានិយាយរួមតើបងប្អូនណាបញ្ជាក់បងណាចាបែរគឺឆ្ងាញ់ជូអែមទៅទឹកផ្លែឈើអញ្ចឹងណាទីនេះរសជាតិវាជូអែមថៃមួយបងប្អូនមានពិសេសឆ្លាតមែនតើមកហាក់អីញ៉ាំទៅកំមុំម្ដងទៀតនេះនេះបងតម្លាក់នេះហើយសំខាន់ជួយអារម្មណ៍ស្រស់ស្អាតអារម្មណ៍យ៉ាងល្អបងប្អូនណាព្រៀងស្គញញ៉ាញ់ខូគិតចាញ់ញ៉ាំមកបងអារម្មណ៍ស្រស់ស្អាតអីបងបងល្អណាស់ខ្ញុំលៀបហើយតើអត់លុយទិញតទៀតចាំពេញខ្លោងទិញសំណប់ចិត្តណាព្រានទៅសំណប់ចិត្តចាចាអញ្ចឹងរេជនីកំមុំបងឈុតហៅប្រេមផ្ទះវិញណាចាឈុតហៅប្តីមកផ្ទះវិញឈុតអញ្ជើញប្រេមផ្ទះវិញពួកអីកំមុំម្ដងទៀតនឹងចាំកាជួយដើមទ្រុងតឹងណែនបងប្អូនហ្នឹងហើយសម្រាប់ខ្ញុំផលបានខ្ញុំដឹងខ្ញុំញ៉ាំឡើងមែនតើមិនទាន់បានមកប្រអប់ទេតែដើមទ្រូងខ្ញុំខ្ញុំមានផលមិនតែមិនវិញបងស្គាល់ទេមិនវិញទេបងអូអានេះសាក់ទៅនៅរស់បងអូនឃើញឯងញ៉ាំទៅសូដាឡើងអូនិយាយមកភ្លើងឡើងមែនបងប្អូនហើយខែខ្ញុំមកញ៉ាំអត់ឡើងចឹងខ្ញុំមិនដឹងដែរតែខ្ញុំខ្ញុំឃើញផលមុនគេកន្លែងហ្នឹងអូយបងប្អូននិយាយមែនអត់កខអីណាអ្នកណាគេចង់បានដើមទ្រូងតឹងណែនមកមកហ្នឹងគេជានេះកំងហើយនិយាយពីរសជាតិវិញខ្ញុំចូលចិត្តដោយសារវាមានក្លិនឈ្ងុយហើយជូអែមជូអែមឆ្ងាញ់នេះខ្ញុំនិយាយត្រង់បងប្អូនខ្ញុំនិយាយត្រង់ណាខ្ញុំញ៉ាំអត់ឡើងដើមទ្រូងទេគ្រាន់ថាខ្ញុំបើដោះកូនវាងាយធ្លាក់ញ៉ាំទៅវាឡើងវាអត់វាមូលខ្លាំវាអត់យាដូចមុនតែវាអត់ឡើងធំអញ្ចឹងវាអត់ធំទេប៉ុន្តែវាតឹងនេះវាតែមានអារម្មណ៍ថាស្រឡាញ់ខ្លួនឯងពេលដែលញ៉ាំរីជីឌីកំមុំហើយមានអ្នកញ៉ាំឡើងអត់ចាពីណាខ្លះឡើងដូចខ្ញុំញ៉ាំឡើងអូពីនេះអត់សោចិនណាមកអែមចាត់ដៃឡើងដែរមីសោចិនណាដែរចិនណាស៊ីហ្គាហើយកូនក្រុម B02ឡើងច្រើនមិនអត់ចាប់តែមិនអត់ខ្ញុំប្រាប់បងប្អូនត្រង់អញ្ចឹងអត់មានលាក់លៀមអត់មាននិយាយថានិយាយវកឡើងអូយញ៉ាំទៅដឹងតឡើងធំហើយអត់ទេបងណាអត់ទេមិនមែនតែប្រាប់បងប្អូនថាអូយរាជនីកំមញ៉ាំទៅឡើងធំប៉ិនខ្វាយដងអត់ទេណាអត់ទេបងប្អូនណាអត់ទេប៉ុន្តែមានអ្នកញ៉ាំឡើងមានអ្នកញ៉ាំគ្រាន់តែមូលខ្លាំងណាខ្ញុំញ៉ាំអត់ឡើងទេតែគ្រាន់វាវាយាធ្លាក់ដូចពីមុនព្រោះអីខ្ញុំមិនបើកដោះកូនណាអញ្ចឹងប្រាប់ត្រង់ក្នុងចំណោម10នាក់មាន5នាក់ញ៉ាំតែរៀងឡើងតិច5នាក់ទៀតវាតឹងណែនអត់មូលខ្លំអត់យាធ្លាក់អាហ្នឹងគឺប្រាប់បងប្អូនត្រង់ហើយសម្រាប់កំមណាហើយចុះកំមម្ដងទៀតប៉ុន្មានថ្ងៃឃើញដល់ថ្ងៃមានខ្ញុំអត់ចាប់អារម្មណ៍ហ្នឹងគេថាវាឃើញអានេះមុនអញ្ចឹងខ្ញុំចាប់អារម្មណ៍អាហ្នឹងខ្លាំងអត់តន់តេះទេដឹងអូនេះវាតែគាត់អ្ហ៎អីអ្ហ៎មកវិញមកវិញអើតែឥឡូវគេឥឡូវគេទឹកមុខហើយអូខេភាកច្រើនតំណាងចាយចាយចាអឺបោះស្មាអាយុបោះស្មាបងកាបងមានផ្ទៃពោះបងញ៉ាំលេបបងលេបឆ្នាំបាត់ចាញ់អត់លេបផង
បងខ្ញុំអត់សូវចាញ់បងស្បាវិញខ្ញុំគូស៊ីអឺបងស្បាខ្ញុំអត់ដឹងថាគ្រប់គ្នាដូចខ្ញុំអត់ទេប៉ុន្តែខ្ញុំជាអ្នកលក់គូស៊ីស្រាប់ខ្ញុំញ៉ាំគូស៊ីខ្ញុំអត់ចាញ់កូននេះអញ្ចឹងណាបងស្បាស្នប់ចិត្តបងស្បាញ៉ាំទឹកដោះគោញ៉ាំទឹកដោះគោម្ដាយក៏កាត់បន្ថយចាញ់ដែរហើយញ៉ាំមកខ្ញុំញ៉ាំព្រីនខែខ្លះក៏កាត់បន្ថយចាញ់ដែរបងស្បាណាតោះអញ្ចឹងអឺសម្រាប់ខ្ញុំលទ្ធផលកុំម្ដងទៀតមួយខែឃើញផលតំណាងចែកចាយសមាជិកខ្ញុំ10ថ្ងៃ6ថ្ងៃ10ថ្ងៃទៅ14ថ្ងៃគេឃើញផលអញ្ចឹងអាហ្នឹងជាលទ្ធផលដែលយើងទទួលបានយើងខ្ញុំប្រាប់ភ្ញៀវតាមហ្នឹងដែរណាខ្ញុំប្រាប់ភ្ញៀវតាមហ្នឹងហើយខ្ញុំអត់មានបលឹះអត់មានបន្ថែមបន្ថយមានបខោចដើម្បីឲ្យឃើញថាឃើញលទ្ធផលលឿនឲ្យគេទិញឯងខ្ញុំមួយខែតំណាងចែកចាយសមាជិក6ថ្ងៃ10ថ្ងៃនិងកន្លះខែអូខេមកណាណាគេពីណាគេមកណាមីណានេះមួយថ្ងៃ4មេ4ប៊ីប៊ីស្នាប់ចិត្តតរិះលេខ4ថ្ងៃហើយអីក៏លឿនជាងគេមែនអីដូចបងដារ៉ាណេហ្នឹងហើយដូចគ្នាដែរកូនក្រុមមេក្រុមគេហ្នឹងអឺហ្នឹងហើយបងដារ៉ាណេ3ថ្ងៃបងហ្នឹងមានសលេងអ្នកសាច់ស្ដាប់ស្ដាប់ស្ដាប់ទៅសលេងហ្នឹងវាផ្លាច់មែនហ្មងមិនដឹងថាម៉េចញ៉ាំកាលណាញ៉ាំមួយណាអស្វាយអ្ហាហើយគីមញ៉ាំអាបៃតងអរេជនីកមុំយើងមានស្វាយបៃតងបងណាតែបៃតងមកមុនគុណភាពគឺដូចគ្នាគុណភាពគឺខ្លាំងដូចគ្នាហើយគាត់ថារសជាតិផ្សេងផ្សេងគ្នាអញ្ចឹងណាដោយអ្នកខ្លះគេស្រឡាញ់ពណ៌ស្វាយគេទិញពណ៌ស្វាយអ្នកខ្លះគេស្រឡាញ់បៃតងគេទិញបៃតងចា៎ហើយខ្ញុំញ៉ាំទាំងអស់បៃតងក៏ញ៉ាំស្វាយក៏ញ៉ាំញ៉ាំទាំងអស់មានប្រមាណពណ៌គឺខ្ញុំញ៉ាំទាំងអស់ប៉ុន្តែបងប្អូនអត់ទេបងប្អូនញ៉ាំស្វាយស្វាយសុទ្ធទៅញ៉ាំបៃតងសុទ្ធទៅពីណាគេខ្លះតាតេះបៃតងតេះបៃតងតេះគឺតែបៃតងតេះបានច្រើនអីតេះបៃតងហ៎អីបៃតងនេះបៃតងមិនតងហ៎នេះបៃតងនេះស្វាយអីខ្ញុំស្វាយខ្ញុំតេះខ្ញុំតេះចូលគ្នាអូខេបងណាចាអញ្ចឹងបើក្រាន់តែចង់កមុំម្ដងទៀតបងណាបងចង់កមុំម្ដងទៀតម្តងទៀតបងចង់កមុំម្ដងទៀតរីជនីកមុំជួយបានណាតើឥឡូវឲ្យតំណាងចែកចាយមួយទៀតមកញ៉ាំរាជនីក្រុមបងប្អូនមើលមេតាញ៉ាំមកនៅមេតាអីគេឲ្យញ៉ាំមុខឡាយឯងទៅញ៉ាំលួចញ៉ាំម្នាក់ឯងតានេះតែនតែនតែនគាត់មកញ៉ាំរាជនីក្រុមបងប្អូនមើលណាឲ្យបងប្អូនដឹងថាអីខិតជាតិមកអត់ឃើញទេអត់ឃើញទេយកគេថាលេងប៉ាហ៊ីចាញ៉ាំតិចបានហើយចាំតិចញ៉ាំតទៀតចាអញ្ចឹងមកឡាយហ្នឹងគឺឡាយរាជនីក្រុមសតឡាយតែថ្ងៃហ្នឹងទេស្អាតបានឡាយទៅទេពួកអីវាមានច្រើនទេអីបានតិចតិចត្រອດបានតិចទេអត់បានច្រើនទេបានតែមួយកក់បានតែមួយកក់វាបានលក់ទៀតទេត្រອດចាគ្រប់ដំណាងចែកចាយសមាជិកទាំងក្រុមហ៊ុនអវ៉ាន់ចូលស្តុកមកគឺគ្រាន់តែភៀវកក់ហ្នឹងឡាយតែមួយថ្ងៃហ្នឹងគឺជំរាបលាជារៀងរហូតហើយប្រហែលជាកន្លះខែទៀតមិនបានឡាយទៀតបីបើ10ថ្ងៃទៅកន្លះខែទៀតទើបរាជនីក្រុមចូលស្តុកអញ្ចឹងអតីតជនចាស់គឺគ្រាន់តែបានរាជនីក្រុមហើយចាអត់មានឃើញអ្នកលក់ប្រម៉ូទទៀតទេហើយបងប្អូនឆ្ងល់បាត់មុខខ្ញុំប្រហែលជាមួយអាទិត្យតែណាគ្មានតាណាទេបងប្អូនពួនអត់មានអវ៉ាន់ជួយបងប្អូនទេពួនតាអញ្ចឹងរាជនីក្រុមណាតនីគុណភាពថាល្អខ្លាំងរាជនីក្រុមតនីគុណភាពជួយបងប្អូនថាល្អខ្លាំងញ៉ាំហើយក្រុមម្ដងទៀតញ៉ាំហើយហៅប្រែផ្ទះវិញកូន1កូន2កូន3មិនបាច់បារម្ភមិនភ័យមិនព្រួយរឿងប្តីរកស្រីក្រៅទេណាអូបងកើតកូនធម្មជាតិបងកើតកូនធម្មជាតិអញ្ចឹងវាអត់ដូចក្រុមទេណាអញ្ចឹងបងញ៉ាំរាជនីក្រុមបងណា
ជួយឲ្យបងវល់ទៅរកភាពក្រមុំម្ដងទៀតណាជួយដើមទ្រុងតឹងណែនជួយមាត់ធ្លាក់សធំខ្លាន់រាំរៃរបស់រាំរៃធ្លាក់សធំខ្លាន់របស់រាំរៃពូកែណាបងណារដូវមកមិនទៀងទាត់រះរដូវរាជនីក្រមុំពូកែណាបងញ៉ាំកលាខែតែមួយខែខ្ញុំសូមនិយាយកលាខែតែមួយខែតែភិកច្រើនមកទឹកឃើញផលត្រត4ថ្ងៃ4ថ្ងៃបានតែហេបានតែមិនបានថ្ងៃញ៉ាំដំបងថ្ងៃ2ថ្ងៃដំបងវាគាត់មិនថាក្លាយដើមទ្រូងនោះវាចាប់ខ្ទប់ចាប់ខ្ទប់ខ្ទប់ដូចវាគាត់វាម៉ាសាអីហ្នឹងហេគេខ្ញុំមកឃើញអញ្ចឹងអញ្ចឹងដូចចេះដូចអ្នកដែលគាត់រៀបមករដូវឲ្យឈឺអញ្ចឹងហ្មងវាឡើងអញ្ចឹងហ្នឹងហើយវាចាប់ញ៉ាំបាន5នាទីខ្ទប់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 ហ្នឹងហើយទៅវាសាយទៅវិញគេចាប់អារម្មណ៍សុខញ៉ាំមិនសួរព្រះហើយយើងមានអារម្មណ៍ចំហាយដែរហើយយកកំមមួយថ្ងៃបានដល់ណាស់អូយតាតតាបងខៀងអាខៀងជំនាញសួរបងខៀងបងខៀងបងស្រួរបងស្រួរបងបងស្រួរអ្នកប្រទេសបារាំងចាអូខេអញ្ចឹងជាធម្មតាលទ្ធផលគាត់4ថ្ងៃកំមម្ដងទៀតឃើញលទ្ធផលកុំអកេដាគាត់4ថ្ងៃឃើញលទ្ធផលកំមម្ដងទៀតចាអញ្ចឹងតែខ្ញុំសូមនិយាយដល់លឿនអញ្ចឹងណាខ្ញុំសូមបញ្ជាក់ជូនបងប្អូនណាលទ្ធផលកម្មុំម្ដងទៀតមួយអាទិត្យទៅ10ថ្ងៃទៅកន្លះខែណាបងញ៉ាំកន្លះខែតោះសុំកន្លះខែមកបងអស់មកបងហ្នឹងគឺលើឃើញលទ្ធផលកម្មុំម្ដងទៀតហើយមួយ15ថ្ងៃណាសូម5 10ថ្ងៃណាខ្ញុំសូមរៀងយូរបន្តិចក៏អត់លឿនពេកទេណាប៉ុន្តែមានអ្នកខ្លះ4ថ្ងៃ6ថ្ងៃមួយអាទិត្យ10ថ្ងៃឃើញលទ្ធផលកម្មុំម្ដងទៀតហើយអ្នកខ្លះក៏កន្លះខែបានកម្មុំម្ដងទៀតហើយអ្នកខ្លះក៏មួយខែដាក់ទៀងទេมันเตียงเตบ่าวๆนะกระหม่อมม่องเตียนนั้นคืออะเตียงเตส้มกะละคายล้างจ้าจังบ่าวๆอะติ๋นโปรโมชั่นมาปอบมานะบ่าวๆอะติ๋นโปรโมชั่นมาปอบบานខ្ញុំសូមញ៉ាំជួបបងប្អូនមើលម្ដងទៀតណាខ្ញុំសូមញ៉ាំរាជនីកំមបងប្អូនមើលសិនណានេះរសជាតិជូរអែមចောက်រសជាតិជូរអែមចောက်ណាតោះអញ្ចឹងរាជនីកំមនៅតែមានការបញ្ចុះតម្លៃនឹងថែមជួបបងប្អូនដល់ដែរpromotion បញ្ចុះតម្លៃ promotion បញ្ចុះតម្លៃនឹងខែនៅតែមានជូនបងប្អូនដែរណាមួយប្រອບ45ដុល្លារបងសំឡាញ់មួយប្រອບនេះញ៉ាំបានកន្លះខែទៅមួយខែមួយប្រອບញ៉ាំបានកន្លះខែទៅមួយខែ45ដុល្លារចុះ10ដុល្លារជូនបងប្អូនចុះ10ដុល្លារជូនបងប្អូននៅសល់35 45ដុល្លារខែប្រេងបល័យអបស្មៃស្អាតជូនបងប្អូនម្ដងទៀតណាព្រៃបល័យអស់សម័យស្អាតជួយបងប្អូនបងប្អូនជួយម្ដងទៀតអញ្ចឹង35ដុល្លារបងប្អូនបាន2មុខ35ដុល្លារបងប្អូនបាន2មុខបងសម័យណា35ដុល្លារបាន2មុខឥឡូវបងប្អូនមើលប្រម៉ូសិនឈុតកណ្ដាលឈុតកណ្ដាល2មុខនេះ2ប្រអប់2ប្រអប់តម្លៃពេញ90ដុល្លារហូបបានមួយខែទៅ2ខែណា2ប្រអប់នេះបងពេញបល័យពីប្រាប់នេះតម្លៃពេញ90ដុល្លារហូបបានមួយខែទៅ2ខែបញ្ចុះ25ដុល្លារជូនបញ្ចុះតម្លៃ25ដុល្លារជូនដល់សល់65ដុល្លារ65ដុល្លារថែមប្រេងបល័យជូន2ដកថែមជូនប្រេងបល័យអស់សម័យស្អាតជូនបង2ដកណាថែមជូនបង2ដកបងសំឡាញ់ណាខ្ញុំប្រម៉ូសិនណាខ្ញុំប្រាប់របៀបញ៉ាំជូនបងប្អូនឥឡូវបងប្អូនមើលឈុតធំកាន់ចាតាមអីមកនេះបងណានេះចាទីនេះកាន់ប
4ប្រអប់រាជនីកមុំរាជនីកមុំចង់ឲ្យកមុំម្ដងទៀតចូលមកសំណាញ់ចង់ឲ្យកមុំសាថ្មីចូលមកសំណាញ់ណាចង់កមុំម្ដងទៀតចង់បាត់ធ្លាក់សអធំផ្លានអំរាយចង់ឲ្យដើមកទៀងទាត់ចង់ស្បែកស្អាតមកខាងក្នុងរាជនីកមុំជួយបាន4ប្រអប់តម្លៃពេញ180ដុល្លារបងណា4ប្រអប់តម្លៃពេញ180ដុល្លារ180ដុល្លារហូបបាន2ខែទៅ4ខែណាហូបបាន2ខែទៅ4ខែតម្លៃពេញ180ដុល្លារនៅពេលនេះឥឡូវនេះមកនេះបញ្ចុះ50ដុល្លារជួយបងប្អូនបញ្ចុះ50ដុល្លារជួយបងប្អូននៅសល់តែ130ដុល្លារទេតម្លៃនៅសល់តែ130ដុល្លារទេណាបងប្អូនណាថែមប្រេងបល័យអប់ស្បែកឲ្យស្អាតសម្អខ្លាញ់ក្បាលពោះបំបត្តិសង្វាការពេលសង្វាជួយបងប្អូន4ដបអូហូថែមប្រេងបល័យ4ដបបងសំណាញ់ណាបងណាប្រេងបល័យថែម4ដបបងអូហូច្រើនខ្លាំងបងណាច្រើនខ្លាំងចាឥឡូវនេះខ្ញុំសូមញ៉ាំជួយបងប្អូនហើយប្រាប់ពីរបៀបញ៉ាំជួយបងប្អូនប្រាប់ពីរបៀបឆុងណានេះអូហូរសជាតិជូរអែមចាតោះបងប្អូនក៏សួរថាហេតុអ្វីមកប្រអប់ញ៉ាំបានកន្លះខែទៅមួយខែអញ្ចឹងហេតុអ្វីហេតុអ្វីមួយប្រអប់មាន15កញ្ចប់បងសំឡាញ់ណារាជនីកមុំមួយប្រអប់មាន15កញ្ចប់ណាមួយប្រអប់មាន5ដកកញ្ចប់នេះសម្រាប់បងប្អូនដែលញ៉ាំដំបូងគឺបងប្អូនត្រូវញ៉ាំមួយកញ្ចប់ដើម្បីឲ្យឃើញផលលឿនណានៅពេលបងប្អូនញ៉ាំមួយកញ្ចប់គឺបងប្អូនឃើញផលកមុំលឿនណាកមុំម្ដងទៀតគឺលឿនអញ្ចឹងមួយប្រអប់បងប្អូនការយកទៅពេលទិញយកទៅប្រើដំបូងគឺបងប្អូនញ៉ាំបានតែកន្លះខែទេមួយប្រអប់ហ្នឹងណាមកប្រអប់កន្លះខែហ្នឹងគឺកមុំម្ដងទៀតហើយឃើញផលហើយបើថាសបូនបងខ្សៅខ្លាំងណាពីរប្រអប់ទៅបីប្រអប់បានឃើញកមុំម្ដងទៀតប៉ុន្តែភិកច្រើនមកប្រអប់ហ្នឹងឃើញកមុំម្ដងទៀតហើយខ្ញុំពីរប្រអប់ឃើញផលតែខ្ញុំណាសម្រាប់ខ្ញុំមួយពីរប្រអប់នេះខ្ញុំញ៉ាំពីរប្រអប់បានឃើញផលកមុំម្ដងទៀតសម្រាប់អត់បងប្អូនតំណាងចែកចែករបស់ខ្ញុំមកប្រអប់ឃើញផលមកប្រអប់ឃើញផលកមុំម្ដងទៀតណាអញ្ចឹងសម្រាប់បងប្អូនដែលចង់កមុំម្ដងទៀតបងប្អូនញ៉ាំមួយកញ្ចប់ឆុងជាមួយទឹកធម្មតាឬក៏ទឹកអ៊ុនអ៊ុនហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងឆុងជាមួយទឹកធម្មតានិងទឹកអ៊ុនអ៊ុនណាញ៉ាំមួយកញ្ចប់មុនពេលចូលគេងញ៉ាំមួយកញ្ចប់មុនពេលចូលគេងបងសំឡាញ់ណាចាញ៉ាំមួយកញ្ចប់មុនពេលចូលគេងអញ្ចឹងសម្រាប់បងប្អូនដែលចង់ឃើញផលលឿនមកប៉ាបងញ៉ាំបានតែកន្លះខែទេសម្រាប់បងប្អូនដែលញ៉ាំហើយឃើញកមុំម្ដងទៀតណាអូខេបងញ៉ាំហើយមកប៉ាព្រោះ2ប៉ាព្រោះ4ប៉ាឃើញកមុំម្ដងទៀតហើយអញ្ចឹងប៉ាបន្ទាប់បងប្អូនទិញបន្ទាប់ហ្នឹងបងប្អូនមកកញ្ចប់បងប្អូនញ៉ាំបាន2ថ្ងៃមួយថ្ងៃញ៉ាំតែកន្លះកញ្ចប់បានហើយណាមួយថ្ងៃញ៉ាំតែកន្លះកញ្ចប់បានហើយអញ្ចឹងមកប៉ាញ៉ាំបាន1ខែមួយប្រអប់ញ៉ាំបាន1ខែអត់ថ្លៃទេឈ្មោះក៏តម្លាក់លេខបងនេះសេអូនក៏តម្លាក់លេខអញ្ចឹងនៅពេលបងប្អូនឃើញកមុំម្ដងទៀតហើយបងប្អូនញ៉ាំមួយថ្ងៃញ៉ាំមួយថ្ងៃកន្លះកញ្ចប់អញ្ចឹងគឺបងប្អូនអាចមកប្រអប់ញ៉ាំបានដល់1ខែអត់ថ្លៃទេណាអត់ថ្លៃទេប្រអីបងចំណាយប៉ុណ្ណឹងណាបងវល់ទៅរកភាពកមុំម្ដងទៀតបងបាត់ធ្លាក់សធំក្លិនរ៉ាំរៃរដូវមកទៀងទាត់ណា
ប្តីមកផ្ទះវិញណាប្តីលេងហោក្រៅលេងឈឺឆ្អឹងលេងឈឺជង្គង់លេងឈឺសន្លាក់ស្ពតឆ្អឹងបាក់អស់ហើយអារម្មណ៍ stress បាត់អស់ហើយដើមទ្រូងតឹងណែនហើយការពៀមហារិកមកស្បូនស្បែកបងស្អាតទៀតចាំការបងរាជនីកមុំជួយបងបានរាជនីកមុំជួយបងប្អូនបងអឺស្រីស្រីយើងបានណាញ៉ាំបានតអ្នកលាវអ្នកលាវក៏ញ៉ាំបានអ្នកមានប្តីកូនមួយកូនពីរកូនបីចង់កមុំម្ដងទៀតញ៉ាំល្អម៉ាក់អ៊ំម៉ាក់អ៊ំដែលអស់រដូវហើយពិសាទៅឈាមរត់ស្រួលណាម៉ាក់ខ្ញុំឲ្យគាត់ហូបម៉ាក់ខ្ញុំឲ្យម៉ាក់ខ្ញុំប្រសាណាម៉ាក់អ៊ំចាស់ចាស់អស់រដូវហើយពិសារាជនីកមុំទៅល្អណាស់ណាបំបត្តិធ្លាក់សចាបំបត្តិឈឺឆ្អឹងស្ពតឆ្អឹងឈឺជង្គង់ឈឺចង្កេះចារាជនីកមុំពូកែណាបងណាចាអញ្ចឹងចង់កមុំម្ដងទៀតចង់កមុំម្ដងទៀតរាជនីកមុំជួយបានណាចង់កមុំម្ដងទៀតរាជនីកមុំជួយបាននៅក្នុងកញ្ចប់នេះគឺមានអត្ថប្រយោជន៍ខ្លះមែនតើមកប្រអប់នេះអូហូយដូចអតិទេពអញ្ចឹងដាក់ណាក់ណាផងមកប្រអប់នេះដូចឆ្នាំទេវតាអញ្ចឹងអូអួតជ្រុលនេះណានេះលក្ខណៈអួតជ្រុលនេះបងអ្នកបងបងសៀនមួយក៏ទៅនេះបងបងញ៉ាំទៅបងកមុំម្ដងទៀតប្តីបងមកផ្ទះវិញលេងរកស្រីក្រៅគាត់សប្បាយចិត្តមួយបងគាត់រីករាយជាមួយបងណាបងលេងក្រំចិត្តបងលេងឈឺចាប់ប្តីលេងរកក្រៅມັນល្អឬມັນល្អតែម៉ែឆ្លើយឆ្លងអញ្ចឹងតែល្អខ្លាំងបងអូនហើយយឹមណែអញ្ចឹងជឺມັນល្អឬគឺល្អខ្លាំងបងចាឈុតហៅប្តីផ្ទះវិញបងទៅយីបងបងទិញបងទីមួយនេះហៅប្រែផ្ទះវិញទីបងសាំងលេរក្រៅហើយលេរហើយបងរត់លេរពុកញ៉ាំមិនដៃរត់បងឯងឯងលេរហមនំនាងឯងចាតែបងឯងរត់ស្បងមួយឯងថតចេញធ្វើការមកពុកបង5ទៅឯងចាបង3ជិះធ្វើការឯងបងញ៉ាំចាំកាត់ភាក់ខែចាគឺអត់មេកាត់លុយបងណាអត់ចិត្តប្រពន្ធសុកចិត្តអត់មេកាត់លុយនងណាព្រោះឯងស្រឡាញ់ប្រពន្ធហើយហេតុអីហេតុបងដូចទៅការជាមួយគ្នាអញ្ចឹងចាដូចទៅការឲ្យថ្មីថ្មីយីមកបងរត់ទៅដឹងគ្នាជូនបាមិនមកប្រអប់កមុំម្ដងទៀតទេយ៉ាងច្រើន4ប្រអប់ចាណាតំណាងចែកចាយខ្ញុំមកប្រអប់កមុំម្ដងទៀតខ្ញុំផ្ទាល់ខ្ញុំផ្ទាល់ពីរប្រអប់កមុំម្ដងទៀតបើថាស្បូនបងខ្សៅខ្លាំងហ៎កូន6ហ៎ទៅបង4ប្រអប់នេះ130ទេបងអស់130កមុំម្ដងទៀតទេបងណាអស់130កមុំម្ដងទៀត130បាន4ប្រអប់ហើយបានប្រេងប្លែក4ដងទៀតនេះ130បានប៉ុណ្ណឹងបង130ដុល្លារបានប៉ុណ្ណឹងបាន8មុខបង130បាន8មុខកមុំម្ដងទៀតហ្មងណាអាហ្នឹងឈុតកមុំពេញបុកពេញបុកហៀកមុំហ្មងណាបងយកមកប្រអប់35រៀងស្ទើកមុំបន្តិចបងយកពីប្រអប់65ណាបងយកពីប្រអប់65កមុំតើបងយក4ប្រអប់នេះកមុំពេញបុកណាកមុំពេញបុកបងសំណាញ់កមុំពេញបុកហ្មងណាចង់កមុំម្ដងទៀតបងកុំទៅណាឆ្ងាយពីរាជនីកមុំអូកុំប្រមូលសាហាវបងប្រមូលសាហាវយក feedback បច្ចោះតម្លៃណាអរាថាវីឃើញខមមិនអត់អូតបងសម្លាញ់កៀងខមមិនជួនឃើញក៏ជួនឃើញបងសម្លាញ់បងសម្លាញ់បងថាវីជួនឃើញជួនឃើញបងសម្លាញ់កៀងខមមិនបងសម្លាញ់មូបងក៏តម្លាក់លេខបងលីសាអញ្ចឹងប្រមូលឲ្យសាហាវតិចបច្ចុប្បន្នតម្លៃឲ្យសាហាវថែមឲ្យសាហាវដើម្បីយក feedback បងប្អូនណា
ដើម្បីយក feedback បងសំណាញ់ណាអញ្ចឹងចង់កុំម្ដងទៀតចូលបងចង់ហៅប្តីទៅផ្ទះវិញចង់ចងចិត្តប្តីចង់ប្តីស្រឡាញ់ចង់ឲ្យដូចកាម្ដងទៀតចង់ចោះដូចទៅការហៅថ្មីថ្មីណាចង់ដូចជួបគ្នាថ្មីថ្មីណាកុំម្ដងទៀតចារាជនីកុំជួយបានបងសំណាញ់រាជនីកុំជួយបងស្រាក់ក្លោដូនអូយអត់ស្រោអីសំឡប់ចាត់សៃចិនចាំតិចសៃចិនអីទេអត់អីសៃចិនចាំចាយបិទតម្លៃអីយូរអីសៃចិនបងថាវីនេះបងថាវីចលលេខបងថាវីឃើញហ៎បងបងថាវីឃើញបងសម្លេចបងថាវីចលលេខសំណាងបងថាវីខមមិនម្ដងទៀតកុំមិនឃើញទេបងសម្លេចបងថាវីនិយាយបងធៀបថាវីនិយាយទៅវីគាំងខមមិនបងសម្លេចឃើញបងឃើញឃើញបងថាវីឃើញបងសម្លេចនេះបងសុខហួងបងហួងបងស្រីហួងក៏យកទៀតអញ្ចឹងបងពេញទៅអាហារបងណាមេហ្នឹងហើយទៅនិយាយឲ្យគ្នាសម្រាប់ឲ្យគ្នាសញ្ញោមែនខ្លួនហ្នឹងហ្នឹងមកស្វាណាអញ្ចឹងបងចង់កុំម្ដងទៀតបងចង់ហៅប្រដែប្រទេសវិញបងយកអាហារបងណាណាបងយកអាហារឲ្យបងសំឡាញ់តែអតិថិជនជាទីស្រឡាញ់សំណក់ចិត្តអូនប្រម៉ូសិនបញ្ចុះតម្លៃនៅតែមានជូនបងប្អូនដដែលហេតុអ្វីហេតុអ្វីហេតុអ្វីបងកូរ៉ូណាបងកូរ៉ូណាចាំមិនចោលការរណោបងប្អូនមិនចោលការរណោមិនចោលកូរ៉ូណាវាធ្វើបាបឲ្យសេដ្ឋកិច្ចធ្នាក់អញ្ចឹងខ្ញុំត្រូវតែបញ្ចុះតម្លៃជូនបងប្អូនចាខ្ញុំត្រូវតែប្រម៉ូសិនបញ្ចុះតម្លៃជូនបងប្អូនឲ្យបានយូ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 មហាសានយូបងខ្ញុំបញ្ចុះតម្លៃជូនបងប្អូនបងប្អូនខ្ញុំប្រម៉ូសិនថែមជូនបងប្អូនថែមកត់ស្រីมันអាចដំលក់តម្លៃធម្មតាបានទេធម្មតាទេត្រូវតែបញ្ចុះតម្លៃជូនបងប្អូនតម្លៃជូនបងណាមកប្រអប់45 45បងចុះ10ដុល្លារជូន10ដុល្លារជូននៅសល់45ទេចុះ45ចុះ35អត់35 sorry មកប្រអប់45ចាចុះ10ដុល្លារជូនជូននៅសល់35 35មកចុះខែព្រៃប្រឡេមកដកលើជូនមិនដែរខែបងមិនដែរតបបាន2មុខបាន2មុខមិនដែរ35ដុល្លារបាន2មុខ2មុខ2ប្រអប់2ប្រអប់90 90ចុះ25ចុះ25ទៅ65មិនដែរចុះ65មិនដែរខែព្រៃប្រឡេ2ដក2ដកមិនដែរខែព្រៃប្រឡេ2ដកយកអត់ហូបបានមួយខែទៅ2ហើយចា4ប្រអប់4ប្រអប់ថៃខ្លាំងណាស់ណាស់ហើយតែអញអើយ4ប្រអប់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 180 180 180ចុះ50ចុះ50ចុះ50មិនដែរចុះ50ឲ្យ300 300 330ចាខែព្រៃប្រឡេ4ដកទៀត4ដក120 4ណាខែព្រៃប្រឡេ4ដកទៀតពីកោរណាណាណាថែមថែមថែមបញ្ចុះតម្លៃបញ្ចុះតម្លៃបញ្ចុះតម្លៃហូបបាន2ខែទៅ4ខែនងចាំកាបងនងអីចាខោណាបានតិចហៅបងសំណាញ់ងល់ហើយនោះបងស៊ីណាប្រឡេអ្ហាអូធ្លាក់សោស៊ីណាធ្លាក់សោប្រកាយណាស់សំណប់ចិត្តស៊ីណាស៊ីណាធ្លាក់សោប្រកាយណាស់សំណប់ចិត្តណាធ្លាក់សោធំខ្លាំងល្មមឡាំឡៃអេឡាំឡៃអាច្រឡាត់ធ្លាក់សោធំខ្លាំងល្មមឡាអេទៅលេងធ្លាក់សោធំខ្លាំងល្មមរ៉ាំរៃរាំងរដូវរដូវមកទៀងទាត់ណាស្បូនយាធ្លាក់ស្ដាំយាធ្លាក់ពូកាយមួយញ៉ាំទៅកំមុំម្ដងទៀតមកណាកូន1កូន2កូនបាក់ដូចកំមុំទេបងហូបបងមកប្រអប់2ប្រអប់កំមុំម្ដងទៀតបង2ប្រអប់នេះ2 2ប្រអប់
មុំម្ដងទៀតចាពីប្រអប់កមុំម្ដងតា65បងដល់កបងអស់តា65លានឯងកមុំម្ដងទៀតបើថាសបោតមកខ្សោយខ្លាំងសបោតសបោតមកខ្សោយខ្លាំងហ៎4ប្រអប់សបោតមកខ្សោយខ្លាំងបងមីអូនអើយកូន6អូនបងកូន6ហើយសបោតមកខ្សោយណាប្រមាណប្រអប់កមុំម្ដងទៀតតើបង4ប្រអប់4ប្រអប់កមុំម្ដងទៀតណាយ៉ាងច្រើន4ប្រអប់កមុំម្ដងទៀតបងសម្លាញ់តើ130បងថែមប្រេងប្លេ4ដបទៀត4ដបហើយទៀតថែមប្រេងប្លេបង4ដបទៀតបង130ដុល្លារបង130ដុល្លារបងកមុំម្ដងទៀតអត់ថ្លៃបងណា130ដុល្លារកមុំម្ដងទៀតអត់ថ្លៃបងថ្លៃទេធូរថ្លៃខ្លាំងបងធូរសាហាវធូរសាហាវហៅណាបានបងថោកខ្លាំងណាថោកខ្លាំងធូរថ្លៃខ្លាំងបងណាបើថាបងស្ទើរថាវិការបង35បង35ពីមុខមកប្រអប់មកប្រអប់35បងបាន2មុខណាមកប្រអប់35ដុល្លារបាន2មុខបងសម្លាញ់ពីប្រអប់65ដុល្លារខែប្រេងប្លេ2ដប4មុខ4មុខ65ដុល្លារ8មុខ130 8មុខ130ដុល្លារបង8មុខ130ដុល្លារណាធូរថ្លៃខ្លាំងថោកខ្លាំងបងធូរថ្លៃខ្លាំងថោកខ្លាំងបងសម្លាញ់ណាមិនបាច់ភ័យបងឈុនខាងប្រេងផ្ទះវិញនេះម៉ាក់លីសាម៉ាក់លីសាថតហើយសម្រាប់ចិត្តចាសម្រាប់ចិត្តម៉ាក់លីសាថតហើយណាថតហើយម៉ាក់លីសាមិននៅទីកៅនៅតកៅរីហើយផតធម្មដងទៀតមកទៀតហ្នឹងខ្លាចណាស់ចាអញ្ចឹងចង់កុំម្ដងទៀតមកភ័យបងរាជនីកុំជួយបានខូស៊ីនារីជួយបានខូស៊ីនារីរាជនីកុំណាអូហូបកាយខ្លាំងបងកំលេងកំជោជាមួយរាជនីកុំកូន1កូន2កូន3ណាអត់ដូចកុំម្ដងទៀតទេកើកូនធម្មជាតិណាបងកើកូនធម្មជាតិបងដូចកុំម៉េបងមកភ័យបងប្តីនៅអត់នៅឯប្តីអត់ពេញចិត្តឯប្តីរោស្រីក្រៅឯបងដាក់រាជនីកំមមកពីប្រអប់បងដាក់រាជនីកំមពីប្រអប់ប្តីមកផ្ទះវិញឯនេះម៉ាក់ឆៃឆាយទៅតលែកលេងសំណប់ចិត្តមូម៉ាក់ឆៃឆាយទៅលេងកូន1កូន2កូនម៉ែដូចកំមម្ដងទៀតនេះចាប្តីរោស្រីក្រៅបងដាក់រាជនីកំមពីប្រអប់នេះបងដាក់រាជនីកំមពីប្រអប់ប្តីមកផ្ទះវិញឯហាបងដាក់អស់ពីប្រអប់ណាហៅប្តីផ្ទះវិញប្តីពេញចិត្តបុកហ្មងណាបងដាក់អស់ពីប្រអប់ប្តីផ្ទះវិញឯងកំមម្ដងទៀតអូពូកែណាធ្លាក់សររបស់រ៉ាំរៃពូកែលេខ1ណារៀងដៅពូកែណាដាក់របស់ពូកែខ្លាំងចាឥឡូវខ្ញុំសូមនិយាយពីរបៀបញ៉ាំតោះរបៀបឆុងញ៉ាំរេជនីកំមរបៀបញ៉ាំរេជនីកំមបងបើប្រអប់ខ្វាក់អូហូយបើប្រអប់បងហ៊ូស៊ីនារីមួយប្រអប់មាន15កញ្ចប់ណោម៉ាក់ចិនណាបិចិនណាណាហៅឈ្មោះមកបិចិនណាសំណប់ចាស់នេះបើកលេខអើបើប្រអប់មកខ្វាក់ហ៊ូស៊ីនារីហ៊ូស៊ីនារីហ៊ូស៊ីនារីខាងណានេះនេះមួយប្រអប់មាន15កញ្ចប់មកណាមួយប្រអប់មាន15កញ្ចប់នេះតែនតែនតែននេះមួយប្រអប់មាន15កញ្ចប់ញ៉ាំបានកន្លះខែទៅមួយខែពិសីសំណប់ចិត្តអ្នកពិសីក៏តម្លាក់លេខណានេះគាត់សួរថាមួយប្រអប់ញ៉ាំបានកន្លះខែទៅមួយខែហេតុអ្វីណោះបងប្អូនឆ្ងល់ហេតុអ្វីមកប្រអប់ញ៉ាំបានកន្លះខែផងមួយខែផងបងទៅនៅហូបដំបូងគឺបងត្រូវញ៉ាំមួយកញ្ចប់ដើម្បីឲ្យឃើញផលលឿន
បងញ៉ាំប្រមប្រអប់មកបងបងញ៉ាំមកកញ្ចប់ហ្នឹងឃើញផលលឿនណាបងសំណាញ់កំមុំលឿនហ្មងនៅពេលដែលបងញ៉ាំហើយឃើញកំមុំម្ដងទៀតហើយបាក់ធ្លាក់សហើយបងញ៉ាំកន្លះកញ្ចប់បានហើយអញ្ចឹងមកកញ្ចប់បងញ៉ាំបាន2ថ្ងៃអញ្ចឹងបងញ៉ាំបានដល់មួយខែនៅពេលដែលបងញ៉ាំឃើញដែលបងញ៉ាំដំបូងបងចង់ឃើញផលលឿនបងញ៉ាំមកប្រអប់មកកញ្ចប់ហ្នឹងណាមួយថ្ងៃបងញ៉ាំមកកញ្ចប់មុនពេលចូលគេអញ្ចឹងបងញ៉ាំបានកន្លះខែណាបងញ៉ាំបានតែកន្លះខែទេបងបងប្អូនយល់នៅស្នប់ចិត្តយល់នៅស្នប់ចិត្តឥឡូវបងប្អូនបញ្ជាក់ជូនបងប្អូនម្ដងទៀតណាណាបងសុផាបងបងសុផាស្នប់ចិត្តបងសុផាទៅលេងតោះឥឡូវបងប្អូនបញ្យល់ជូនបងប្អូនម្ដងទៀតណារាជនីកំមមួយប្រអប់45ដុល្លារនៅពេលនេះឥឡូវនេះបញ្ចុះ10ដុល្លារជូនអសរ35ឯង35ដុល្លារហើយថែមប្រេងប្រឡេជូនបងម្ដងទៀតថែមប្រេងប្រឡេជូនបងម្ដងទៀតសុភ័ណ្ឌថ្វាយគុំអ្នកកូនសុភ័ណ្ឌថ្វាយតាមកញ្ចក់ហ៎ហត់ដាក់ទេហើយយូរម្លេះតោះលឿនតោះអូខេពិជាម្ដងទៀតណាបងប្អូនបញ្យល់ជួយបងប្អូនម្ដងទៀតរាជនីកំងមួយប្រអប់មាន15កញ្ចក់មួយប្រអប់មាន15កញ្ចក់សម្រាប់បងប្អូនយកទៅញ៉ាំដំបងដើម្បីឲ្យឃើញផលលឿនបងប្អូនត្រូវហូបមួយថ្ងៃមួយថ្ងៃមួយកញ្ចប់អញ្ចឹងមកប្អូនញ៉ាំបានតែកន្លះខែទេនៅពេលដែលបងប្អូនញ៉ាំឃើញផលហើយក៏មុំម្ដងទៀតហើយបងប្អូនញ៉ាំតែកន្លះកញ្ចប់បានហើយមួយថ្ងៃអញ្ចឹងមកកញ្ចប់ញ៉ាំបាន2ថ្ងៃអញ្ចឹងមកប្អូនញ៉ាំបានមួយខែគ្នាចំណាញ់លុយគ្នានៅពេលដែលបងប្អូនឃើញផលហើយមិនញ៉ាំហូបច្រើនទេកុំឲ្យអស់លុយច្រើនមកមួយខែបងប្អូនទិញតែមកប្អូនបានហើយចំណាញ់លុយណាចំណេញលុយកំមុំរហូតហ្មងកំមុំរហូតហ្មងណាអញ្ចឹងចង់ឲ្យកំមុំម្ដងទៀតរីជនីកំមុំជួយបានវិធីឆុងឆុងជាមួយទឹកត្រជាក់ទឹកធម្មតាឬក៏ទឹកអ៊ុនអ៊ុនហាមទឹកត្រជាក់ខ្លាំងហាមទឹកកកហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងបញ្ជាក់ជូនបងណាបញ្ជាក់ជូនរីជនីកំមុំឆុងជាមួយទឹកអ៊ុនអ៊ុនឬក៏ទឹកធម្មតាហាមឆុងជាមួយទឹកក្តៅខ្លាំងណាហាមឆុងជាមួយទឹកក្តៅខ្លាំងហាមឆុងជាមួយទឹកកកណាបងណាបញ្ជាក់ជូនតោះឥឡូវនេះខ្ញុំញ៉ាំរាជនីកំមុំបងប្អូនមើលតោះនេះតោះនំណាងចាស់ចាស់ណាញ៉ាំរាជនីបងលីណាស់តោះញ៉ាំអីអូមលីញ៉ាំសែលីមលីណែមិនមិនទៅញ៉ាំសែលីតិចទេមកប្រហែលញ៉ាំអញ្ចឹងអត់មានមកចាប់អត់ទេអត់ឲ្យយកមកឲ្យឯងចេញទៅហើយតោះឆុងឥឡូវនេះខ្ញុំឆុងរាជនីកំមុំជួយបងប្អូនមើលហ្វាហ្វាម៉ាន់សេតចុងខាងណាណាបងតោះស្មានបងប្អូនខាងឌូបៃតោះឥឡូវនេះខ្ញុំឆុងខ្ញុំញ៉ាំរាជនីកំមុំបងប្អូនមើលថែមទៀតញ៉ាំបានយូរតាតាតាណាមួយមកញ៉ាំនេះគ្នាយំអំសិនតានេះអំលីនណោះបងញ៉ាំនេះអើទឹកបោះចាយមែននោះអាទឹកនោះបោះចាយណាត្រូវអត់ហ្នឹងទឹកប្រើដបដបប្រើដាក់នេះមកទឹកប្រើដបប្រើតាឲ្យដំណាមួយមកញ៉ាំនេះគ្នាកុំបងប្អូនមើលសិនតានេះនេះអាម៉ៃអត់មានមួយងេខ្ញុំក៏ញ៉ាំនេះគ្នាកុំបងប្អូនមើលកុំម្ដងទៀតប្រកែកណារឹតអញ្ចឹងហ្មងតឹងនេះ
ញ៉ាំអាបៃតងទៅអត់កាញ៉ាំញ៉ាំហ្នឹងណែចាយ៉ាឡាអេអូយមានសត្វល្អិតចូលក្នុងនេះជានេះក្រមុំវាចង់ក្រមុំម្ដងទៀតមែនអូមួយនេះយកទៅផ្សោតញីហ្មងមួយនេះញីហ្មងតាអូហូតឹងណែបងដូចច្បាច់កងកែបចឹងតឹងណែខ្លាំងបងអើដូចក្រមុំម្ដងទៀតចឹងចាំងក្រមុំម្ដងទៀតនេះជានេះក្រមុំជួយបានចង់បាត់ធ្លាក់សរាំរៃធំក្លិនមាស់រាជនីក្រមុំជួយបានចង់ឲ្យដើមទ្រុងតឹងណែនបើដាក់កូនយាធ្លាក់រាជនីក្រមុំជួយបានចង់ឲ្យរដូវមកទៀងទាត់ណាកុំឲ្យមកអាក់មកអាក់អីណានៃស្បាតស្អាតរាជនីក្រមុំជួយអូភ្លេចភ្លេចភ្លេចបងកាត់បន្ថយជួមឈាមអូហូយភ្លេចឈឹងរាជនីក្រមុំបងណាកាត់បន្ថយជួមឈាមមុតអកម៉ូនជួយបានខ្លះខ្លះជួយកមុំម្ដងទៀតវិលទៅរកភិកកមុំសាជាថ្មីហើយប្តីផ្ទះវិញបំបាត់ធ្លាក់សធំក្លិនរាំរៃរមាស់ប្រកាយមួយជួយរដូវមកទៀងទាត់ការពៀមហារីមកស្បូនជួយបាត់ stress ជួយបំបាត់បញ្ហាឈឺឆ្អឹងឈឺឆ្អែកស្ពតឆ្អឹងឈឺចង្កងឈឺចង្កេះប្រកាយមួយជួយឲ្យឈាមរត់ស្រួលអូហូរាជនីកមុំពូកែមកសម្ាន់កែអារាជនីកមុំពូកែភ្លេចឆឹងបងអើកាត់បន្ថយជួមឈាមតើអត់ហេតុនីណាជួមឈាមអត្តនី 100% បងជួមឈាមអត្តនី 100% ព្រោះអីខ្ញុំអត់ទាន់បានផលខ្ញុំអត់ទាន់ទទួលបានលទ្ធផលពីភ្ញៀវដែលញ៉ាំទៅបាត់ជួមឈាម 100% តែគ្រាន់ថាមានដំណាងចាយចាយញ៉ាំទៅកាត់បន្ថយជួមឈាមមុនអមូតបានខ្លះខ្លះអញ្ចឹងខ្ញុំប្រាប់តាមនឹងជូនបងប្អូនព្រោះខ្ញុំមានតែប៉ុណ្ណាខ្ញុំប្រាប់តែប៉ុណ្ណឹងខ្ញុំអត់ប្លើសទេណាខ្ញុំអត់ប្លើសលក់ដាក់ខ្ញុំបងប្អូនណាអត់ប្លើសលក់ដាក់ទេចាអញ្ចឹងតោះឥឡូវឲ្យដំណាងចែកចាយមួយញ៉ាំរាជនីក្រមុំជួយបងប្អូនមើលណាមុនញ៉ាំហិតសិនព្រោះអីក្លិនឈ្ងុយក្លិនដូចប៉មប៉មចាអូចាំចាំមកគេជេរបងលៀនណៃមិនកាត់ឲ្យនៅថ្ងៃអាទិត្យអាចនឹងចេញឯងនៅដាក់ស្លេងឥឡូវបងរកកាត់ថ្ងៃលើហ្នឹងរកកាត់វិញណាកាត់ថ្ងៃគាត់តែតែជួយគេតែការងារយូរយ៉ាចាំរកសិនអូខេអូខេចាំបងឃើញហើយរាជនីក្រមុំខ្ញុំញ៉ាំបងប្អូនមើលចាដំណាងចែកចាយខ្ញុំក៏ញ៉ាំបងប្អូនមើលដែរអញ្ចឹងបងប្អូនអាចទុកចិត្តបានមិនបាច់ភ័យមិនព្រួយថាអូហូចេះតែលេបផ្ដេសផ្ដាស់ចេះផឹកផ្ដេសផ្ដាស់ណាចេះឆុងញ៉ាំផ្ដេសផ្ដាស់ប្រយ័ត្នប៉ះពាល់កលៀនប៉ះពាល់ម្ដងនោះប៉ះពាល់កលើកអូណូមិនភ័យបងបើមិនល្អមិនលក់មិនពូកែមិនលក់មិនល្អមិនលក់មិនល្អខ្ញុំមិនញ៉ាំទេបងណាព្រោះអីខ្ញុំឆ្លាញ់សុខភាពខ្ញុំណាបងអត់បានទេបងតំណាងចែកចាយនេះច្រើនណាស់អញ្ចឹងមនុស្សច្រើនណាស់ជួយមនុស្សនៅច្រើននៅប្រើពេលវេលាជួយមនុស្សជាច្រើនទៀតបើខ្ញុំស្លាប់ទៅបើខ្ញុំមានបញ្ហាសុខភាពអីទៅមនុស្សជាច្រើនតែត្រូវពិបាកវេទនាទាំងគ្រួសារណាទាំងបងប្អូនទាំងអ្នកជិតខាងទាំងតំណាងចែកចាយសមាជិកអ្នកដទៃដែលខ្ញុំមិនដែលស្គាល់ណាគឺគាត់វេទនាខ្លាំងអញ្ចឹងខ្ញុំខានសុខភាពខ្ញុំណាស់អញ្ចឹងមុននឹងខ្ញុំញ៉ាំអីខ្ញុំមើលណាស់ខ្ញុំប៉និតណាស់ខ្ញុំមិនងាយទេបងណាខ្ញុំមិនងាយញ៉ាំអីប្រេះប្រាចូលខ្លួនខ្ញុំទេខ្លាចប៉ះពាល់ម៉ែខ្មោគេតម្លាក់លេខបងបងកញ្ញាតម្លាក់លេខស្នប់ចិត្តណាអញ្ចឹងបងមកភ័យឯងរាជនីក្រមុំខ្ញុំញ៉ាំឲ្យបងប្អូនមើលណាខ្ញុំញ៉ាំរាជនីក្រមុំបងប្អូនមើលហ្នឹងណាចុះមកងាដាក់ទីនៅចាំហៅខ្ញុំចូលខ្ញុំសិតឲ្យដាក់ទៅណាអ
បងប្អូនខ្ញុំញ៉ាំរេជនីក្រមុំខ្ញុំញ៉ាំរេជនីក្រមុំបងប្អូនដាក់ទឹកថែមរហូតដើម្បីបានច្រើនញ៉ាំអស់ឯងមកកៅកន្លះនេះចាខ្ញុំញ៉ាំរេជនីក្រមុំបងប្អូនមើលណែបងសុភ័ក្រក៏តម្លែកលេងមូអញ្ចឹងបងប្អូនមិនភ័យមិនព្រួយមិនបារម្ភទេសុខភាពសុខអីសុខភាពរេជនីក្រមុំសុខភាពល្អណាស់បងក៏ខាងនេះរេជនីក្រមុំសុខភាពល្អណាស់បងហូបទៅចាមកអែមមកលុយចាអឺអូនណានាសំណប់ចិត្តអឺពីហ្នឹងវាតាមអូនឯងចង់ញ៉ាំមួយណាក៏បានដែរអូនស្វាយក៏បានបៃតងក៏បានឥឡូវនេះចូលតែបៃតងសំណប់ចិត្តណានាចូលបៃតងឯងស្វាយប្រហែលជា2ខែទេបានចូលស្តុកណាឥឡូវចូលស្តុកតែបៃតងសំណប់ចិត្តចាអញ្ចឹងបច្ចៈជួយបងប្អូនរេជនីក្រមុំជំនួយសុខភាពបងប្អូនឲ្យស្អាតឲ្យល្អពីខាងក្នុងបំបត្តិបញ្ហាធ្លាក់សរ៉ាំរៃរមាស់អរដូវមកទៀងទាត់ជាស្បូនរងមងកថាជិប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 ឲ្យតឹងណែនកមុំម្ដងទៀតជួយការពារមហារីកមកស្បូនបំបត្តិបញ្ហាឈឺឆ្អឹងឈឺឈឺឆ្អែងស្ពតឆ្អឹងឈឺចង្កងឈឺចង្កេះកាត់បន្ថយជាំឈាមមូនអរម៉ូនជួយអារម្មណ៍ល្អចាជួយដាំទ្រូងតឹងណែនណាជួយហៅប្រែផ្ទះវិញឈុតហៅប្រែផ្ទះវិញចាមួយប្រអប់តម្លៃម៉ានបងចាចាំតិចបងសមឿនចាំតិចណាខ្ញុំប្រម៉ូសិនចាអញ្ចឹងចង់កុំម្ដងទៀតចង់ហៅប្ដីផ្ទះវិញរាជនីកុំជួយបាននេះបងបើកបើកក៏ទៅលេសំណប់ចិត្តចាបងបើកបើកចាំតិចបងសំឡាញ់ណាចាអញ្ចឹងបាទខ្ញុំឲ្យចាចាខ្ញុំឲ្យតំណាងចែកចាយញ៉ាំបងប្អូនមើលម្ដងទៀតតោះញ៉ាំបងប្អូនមើលម្ដងទៀតណាឲ្យតំណាងចែកចាយញ៉ាំបងប្អូនមើលម្ដងទៀតណាញ៉ាំបងប្អូនទៅហិតសិនព្រោះវាឈ្ងុយខ្លាំងទេទេទេញ៉ាំតិចបានហើយអូខេតោះអញ្ចឹងសូមប្រម៉ូសិនជូនបងប្អូននៅតែបន្តការបញ្ចុះតម្លៃអស់ថ្មនៅតែបន្តការបញ្ចុះតម្លៃនឹងថែមជូនបងប្អូនដល់ដែរជាជូនណានៅតែបន្តការចុះតម្លៃនឹងការថែមជូនបងប្អូនដល់ដែរណាតោះបងចង់កុំម្ដងទៀតនេះបងទិញពីប្រអប់នេះបងចានេះស្អាតមកបងទិញពីនេះបងកុំម្ដងទៀតហើយណាពីនេះកុំម្ដងទៀតបងសំណាញ់ណាពីនេះកុំម្ដងទៀតហើយណាតើឥឡូវបើសិនជាបងប្អូនគាត់ថាអត់អត់សឹងមានលុយទេស្នប់ចិត្តណាស្ទើរថវិកាតិចចង់ទិញមកប្រអប់លក់អត់មកប្រអប់លក់ណាមកប្រអប់នេះញ៉ាំបានកន្លះខែតែមួយខែមាន15កញ្ចក់ណាតម្លៃពេញ45 45ដុល្លារចុះ10ដុល្លារជួយបងប្អូនចុះ10ដុល្លារជួយបងប្អូននៅសល់35ទេ35ដុល្លារហូបមកកន្លះខែតែមួយខែថែមប្រេងប្រឡេងម្ដងប្រេងប្រឡេងអស់ស្បែកឲ្យស្អាតជួយបងម្ដងអត់មានតម្លៃពេញ90ពីប្រអប់តម្លៃពេញ90 90ដុល្លារហូបបាន1ខែទៅ2ខែបាញ់ចុះ25ដុល្លារណាចុះ25ដុល្លារជូននៅសល់តែ65ទេតម្លៃពេញនៅសល់តែ65ទេថែមប្រេងប្រឡេអស់ស្បែកស្អាតជូនបង2ដកខិតនឹងជិះនេះមកថែមប្រេងប្រឡេជូន2ដកបងសម្លាញ់អូហូយនេះបងចាក់យ៉ាងស្នប់ចិត្តណាក៏តម្លៃណាថែមប្រេងប្រឡេ2ដកអញ្ចឹងបាន4មុខ65ដុល្លារបាន4មុខបងសម្លាញ់ហឺហូធូរថ្លៃខ្លាំង65ដុល្លារបាន4មុខឥឡូវបងមើលឈុតធំវិញដាក់មកដាក់មកឈុតធំឈុតធំសម្រាប់ចិត្តអូហូឈុតធំមកមកសម្លាញ់មកបងនេះឈុតធំឈុតធំ4ប្រអប់ណាឈុតធំ4ប្រអប់ហូបបាន2ខែទៅ4ខែ4ប្រអប់ហូបបាន2ខែទៅ4ខែតម្លៃពេញ180ដុល្លារបងណា
តម្លៃពេញ180ដុល្លារណាបាញ់ចុះមកណា50ដុល្លារបងបញ្ញាលើបបងទីទៀនជប៉ុនមានបងតំណាងចែកចាយជប៉ុនមានតែបងសម្លាញ់បញ្ញាលើបណា4ប្រអប់ហូបបាន2ខែទៅ4ខែតម្លៃពេញ180 180តម្លៃពេញ180ដុល្លារបញ្ចុះ50ដុល្លារជូនបាញ់ចុះតម្លៃ50ដុល្លារជូនចុះ50ដុល្លារជូនម្សិល130នៅសល់តម្លៃតែ130ដុល្លារបងថែប្រេងប្លែក4ដបអូហូប្រេងប្លែកអត់ស្មៃអសោអត់ស្មៃភ្លឺលោកអត់ស្មៃសាច់ចាំការពេលសេវាបាត់សេវាសមុកខ្លាញ់ក្បាលពោះប្រេងប្លែក4ដបថែមជូនបងណាអូហូថែមច្រើនណាថែមប្រេងប្លែកជូនបង4ដបមកសំណាញ់អញ្ចឹង130បាន8មុខ130ដុល្លារបាន8មុខមកសំណាញ់ធូរថ្លៃខ្លាំងឃើញទេ130ដុល្លារបាន8មុខបងអូថោកអានេះយកតិចធូរថ្លៃសាហាវថោកតិចថោកធូរថ្លៃសាហាវទៀតចាំការបងចាំការមិនទិញបងសំណាញ់ទិញឲ្យហើយបងចំណេញខ្លាំងហើយណាចំណេញខ្លាំងបងសំណាញ់ចំណេញខ្លាំងចំណេញវិញណាចង់ក្រមុំម្ដងទៀតចូលបងចង់ក្រមុំម្ដងទៀតចូលមកបងសំណាញ់ណាតោះសុំចូលទៅទឹកមួយសិមូចូលសិនចាដែរដែរដែរមកវិញឡើយជូតអីណាដែរដែរអូខ្មើតបិទចាចាំបងប្អូនណាចង់ចែកជុំមកអើយឈឺអើយឈឺអូយបងប្អូនគេគាត់ឈឺខ្ញុំបងប្អូនឃើញហ៎ហាក់តែមនុស្សគាត់គឺថាអត់ល្បីដូចយើងអញ្ចឹងហ៎ណាអញ្ចឹងគាត់ជិះអើយអូឈឺតើបងតាអញ្ចឹងបញ្ជាក់បងណា35ដុល្លារបងបាន2មុខណាបញ្ជាក់បងប្អូនស្អីថ្មីប្រម៉ូសិនឈុត1នេះនៅពេលតែស្កាន់បញ្ចោកោបញ្ចោកូរ៉ូណាការ៉ាណូណាបងណាទៅពេលវាប្រប្រាស់ទៅអាលីបាត់បងណាឲ្យមានប្រម៉ូសិនអញ្ចឹងទៀតទេបញ្ជាក់បងណាប្រម៉ូសិននេះតែមួយមានការថែមនេះការចម្លើយការថែមមានតែម្ដងពេលហ្នឹងឯងនៅពេលស្កាត់ការណូកូរណូបីបុកអីហ្នឹងបងណាលេខមានប្រម៉ូសិនចឹងទៀតឯងណាអញ្ចឹងតោះសម្រាប់បងប្អូនគាត់ចង់កុំសារថ្មីណៃមិនចោលការណូកូរណាហ្នឹងចង្រៃមកមិនហ្នឹងឯងបងចង្រៃទៅកំពូលមានចោលចង្រៃមកដល់ថ្ងៃធ្លាក់សេដ្ឋកិច្ចគឺសក់អត់យ៉ាងចោលចង្រៃនេះតោះបញ្ជាក់បងណារាជនីក្រមុំឃូស៊ីនេរីញ៉ាំទៅជួយឲ្យក្រមុំសាយជាថ្មីណាសំខាន់សាច់ស្អាតសាច់ថ្លាពីខាងក្នុងបងសម្លាញ់ពិសេសមែនតើសំខាន់ឈុតចងជាប្តីប្តីស្រឡាញ់រកណាបានបងណា35ដុល្លារបងបាន2មុខបងបានរៀបជីក្រមុំញ៉ាំទៅធ្វើក្រមុំម្ដងទៀតហើយបងបានប្រេងបល័យរំលាយខ្លះអស់បែអសឲ្យបងមួយទៀតណាពិសេសមែនតើបងសម្លាញ់អត់ងាយមានបងណាអញ្ចឹង35ដុល្លារបងបាន2មុខបញ្ជាក់ជូននៅពេលចូលស្តុកណាអាសំតននៅពេលដែលចូលស្តុកពេញហើយស្កាត់មិនចោលកូរ៉ូណាការណួយហ្នឹងហើយបងណាអត់មានមកអត់អត់មានប្រម៉ូសិនការថែមទេហើយក៏ចូលតម្លៃដែរតម្លៃពេញគឺ45និយាយតែទីមួយអត់ថែមទេណាតែបងទិញឥឡូវក្នុងមកអត់នេះគឺមានការថែមជូនបងជាពិសេសមួយប្រអប់តម្លៃពេញ45បងតម្លៃលេខពីខ្សែចប់អប់ខ្សែឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ថែមប្រេងបន្លៃអប់ស្បៃរំលែកខែសល់30ដុល្លារបងមួយទៀតអញ្ចឹង35ដុល្លារបងបានពីមុខបងណា35ឡាបងបានទីមុខបងសម្លាញ់ណាញ៉ាំទៅជួយអីខ្លះសម្រាប់បងបងស្ត្រីគាត់ជួបបញ្ហារោគស្ត្រីធាក់សបកាយលេខ1បងញ៉ាំទៅបកាយបងណាបាត់បញ្ហាធាក់សរោគស្ត្រីរាំងរដូវបកាយលេខ1ម៉ាក់យាយម៉ាក់អ៊ំមានបញ្ហាវ័យចំណាស់ឈឺឆ្អឹងឈឺឆ្អែកញ៉ាំទៅបកាយលេខ1នឹងការជួយបងណាអញ្ចឹងមួយប្រអប់45បងតម្លៃលេខ2ខ្សែចប់អប់ខ្សែឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ថែមពេលបងមួយនឹងសល់35បងណាបើបងយកឈុតកដា2ប្រអប់ไปปรับเนี่ยดำลายเป็น90ดอลลาร์ดำลายเป็น90ดอลลาร์บองตําแหล่เลขที่ขายจับออฟไซด์ឡើយបញ្ចុះឲ្យបង20ดอลลาร์ណានៅសល់ហ្មង25ดอลลาร์នៅសល់65ហ្មងពេលប្រអប់65
ថែមពេញបល័យសាច់ចាំរំលឹកថ្ងៃបងតា2នឹង60ទៀតអត់ថ្លៃទេបងសំឡាញ់ចំណេញខ្លាំងណាចំណេញកប់សេរីមកចំណេញបងសំឡាញ់ណាបញ្ជាក់ជូនណានៅពេលដែលចូលស្តុកពេញណាបងណាហើយនៅពេលដែលស្កាត់មិនចៅកូវីដកាលនួយណាបងណាអត់មានប្រម៉ូសិនការថែមចង់ទៀតបងសំឡាញ់ណាដោយសារហេតុអីបងស្រាប់ឥឡូវនេះក៏រលឹកសើបានដោយសារមិនចៅកូវីដចូលស្តុកនោះធ្វើឲ្យបាក់មានចង្រៃមិនដឹងណាបងប្អូនគាត់ថែសន្តិកម្មច្រើនអញ្ចឹងណាហ្នឹងហើយចាបាយលឹកដៃនៅអាកំប៉ាខ្លាចអូយគាត់ចាយមកឡើងទលីហើយពីមុំមកដល់កាមេរ៉ាឡើងមើលមុខគាត់ឃើញអូខេតាអញ្ចឹងបងប្អូនរាន់ទិញអាហារឲ្យឥឡូវសុំប្រូម៉ូសិនជុំ125នៅបន្តមួយទឹកទៀតបងប្អូនណាព្រោះអីដែលថាតើអម៉ៃណករីសំរីសំតាមុំនេះទីនោះបងហើយប្រាប់ពីអមបងៀបអីតើតោះអឈុត125នៅតែមានបន្តប្រម៉ូសិនជូនបងប្អូនដែរណាពេញប្លេកទៅណាពេញប្លេកអត់តោះអញ្ចឹងមកខ្ញុំប្រាប់បងប្អូនឲ្យហើយសំណប់ចិត្តអតីតជនដែលបានរាជនីកមុំកុំភ្លេចអស់ប្រងថ្ងៃប្រេងប្លេកបងណាបងអស់ប្រងថ្ងៃស្បែកស្អាតមើលបងសំណាងតលេខថតនៅថតហើយហើយបងសំណាងបាត់ហ่าមកម៉ានបាត់ចិត្ត10ហ៎អាចចូលឡៃណាមាន super duper ដល់ជិះដល់ជិះយ៉ាតាំង super duper អានេះសួរពីណាគេញ៉ាំខ្លាអូនសួរញ៉ាំគេញ៉ាំអីញ៉ាំអីមីខ្មៅអូននេះណាមីខ្មៅណាមីខ្មៅណាមកមានយូវីអ្ហ៎យូវីយូវីខ្ញុំមានអត់ណាមានហ៎អត់មានមានមានចំអាកន្លែងនេះគេបើកទូភ្លឺថាអត់ដងអញ្ចឹងហ៎អូយណៃខ្ញុំឃ្លានចង់ញ៉ាំអីដែរនេះអូខេបច្ចេកជួយបងប្អូនប្រេងបល័យបងប្អូននេះតអប់ប្រងថ្ងៃស្បែកបងស្អាតណាណាម៉ាក់នេះចាយនេះគាត់ប្រាប់ខ្ញុំតគាត់ថាការប្រេងបល័យតែមិនចូលស្តុកចាយប្រេងបល័យល្អម៉េចអត់ទៅស្បែកបងឡាលោកមកណាបងមើលបងបងអត់ប្រេងបល័យណាស្បែកបងលោកណាបងមិនមែនថាពេលលាបមិនមែនថាពេលលាបវាលោកអញ្ចឹងណាណាបងលាបបងអប់ប្រងថ្ងៃបងបងអត់ប្រេងបល័យរងថ្ងៃស្បែកបងលោកល្អណាហ្នឹងហើយបងអប់មួយយប់តោភ្លឺបងណាប្រេងបល័យបងអប់មួយយប់តោភ្លឺស្បែកបងអាលោងស្អាតណាស់បើបងអប់ប្រហែលថ្ងៃតិចបំផុតក៏បានមួយអាទិត្យ3យប់ដែរមួយអាទិត្យបាន3ថ្ងៃបងមួយអាទិត្យបងអប់ឲ្យបាន3ថ្ងៃ3យប់អប់តោតោភ្លឺហាមរៀងទឹកចេញអប់តោតោភ្លឺបងស្បែកបងអាលោងភ្លឺស្អាតមកដូចពីខាងក្នុងហ្មងណាស្បែកបងភ្លឺអាលោងមកស្អាតដូចពីខាងក្នុងហ្មងបងប្អូនអ្នកសាចូលស្ទីមទៅស្ទីមទៅសូណាហ្នឹងបងប្អូនកុំភ្លេចយកប្រេងបល័យតាមខ្លួនឲ្យគេរឹតឲ្យបងឲ្យគេរឹតឲ្យបងបងណាស្បែកបងភ្លឺឲ្យលោងស្អាតណាស់ណាតែសុំលេអប់អាលៀបនៅខាងលើបោះខ្ញុំលៀបបងយកទៅនៅខាងលើណាអញ្ចឹងកុំភ្លេចអាសាបងប្រេងបល័យកុំចោលបងណាកុំចោលបងសំណាញ់ចឹងមកជែកបងប្អូនឲ្យបានរាជនីកមុំទៅប្រើដែលទិញប្រម៉ូសិនរាជនីកមុំគឺថែមប្រេងបល័យឲ្យជឿតាមប្អូនអប់បងអប់មកយប់តោភ្លឺយប់យប់យប់តោភ្លឺហើយអប់ប្រហែលថ្ងៃក៏បានហើយឃើញស្បែកភ្លឺហើយណាព្រួយបងទិញឈុត130ណាបងសណ້ອຍបងបន្តទៀតបងធ្វើទុកបងសំឡាញ់អញ្ចឹងបបងហូបរាជនីបងទិញរាជនីកំប៤អក4ប្រអប់បងបានប្រេងប្លេ4ដប4ដប់ពេញបឹកមកបងណា
កុំភ្លេចណាអបរងថ្ងៃអបរងថ្ងៃស្បែកបងស្អាតណាបងសំឡាញ់ណាអបរងថ្ងៃស្បែកបងស្អាតបងសំឡាញ់តោះអីញ៉ាំក្នុងអីបន្ទប់អភិរតោះឥឡូវនេះខ្ញុំនៅចាំឈុត125រៀងយូឈុត125ប្រហែលជានៅបន្តប្រម៉ូសិនជូនបងប្អូនទៅដែរនៅបន្តប្រម៉ូសិនជូនបងប្អូនទៅដែរណាដើម្បីឲ្យបងប្អូនបានចំណេញបើឈុត125ប្រហែលបានយូរហើយគ្រប់មុខណា10មុខតែ125ឯងឥឡូវមកមើលឈុតហៅកំហៅប្រេងផ្ទះវិញណាសេមូនណាសេមូនណានៅខោចាប់នៅខោទៀតលេទាំងអស់បងណាលេទាំងអស់បងលាបងបងពីណាគេទៅដាក់នឹងចាំសំណាងហ៎បងសំណាងដូចហើយនេះលេទាំងអស់បងលេទាំងអស់ក្អូបដូចទាំងអស់បងបងលេទាំងអស់ក្អូបដូចទាំងអស់យកឲ្យលាបទៅអូយបងអ្នកនេះបងជាកូនប៉ាសំណប់ចិត្តតម្លាក់លេបងជាកូនប៉ាណាលេទាំងអស់បងណាក្អូបដូចទាំងអស់អញ្ចឹងឲ្យមានការបញ្ចុះកន្លែងជួយបងប្អូនណាលេទាំងអប់ក្អូបដូចទាំងអប់នេះមកបញ្ចុះតម្លៃឲ្យថែមចុះតម្លៃថែមចុះតម្លៃថែមណានេះបងលាបទៅស្បែកបងឡើងទុនម៉ត់រលោងក្អូបដូចកូនក្មេងចឹងឲ្យស្បែកស្អាតណាបងណាស្បែកស្អល់សស្អាតសុំក្រដាសជូតម៉ត់តិចមកពីណាក្រដាសជូតម៉ត់តិចក្រដាសជូតម៉ត់នេះមានឯងមានឯងនេះហ៎អញ្ចឹងកុំភ្លេចបងចង់បានស្បែកស្អាតភ្លឺម៉ត់រលោងនៅសុខភាពលេទៅអប់ជួយបានណាលេទៅអប់ជួយបានអញ្ចឹងបងប្អូនមើលឈុត125លក់តាមអាទិត្យទៀតនៅបន្តជួយបងប្អូនអាទិត្យទៀតដែលសារតែញោមអត់បានឡាយអាទិត្យញោមអត់បានឡាយអាទិត្យអត់មានប្រម៉ូសិនជួយបងប្អូនអញ្ចឹងនៅបន្តប្រម៉ូសិនឈុត125អាទិត្យជួយបងប្អូនណាឈុត125ដុល្លារនៅបន្តជួយបងប្អូនរយៈពេលមួយអាទិត្យទៀតណាបងមើលទាំងអស់គ្នាណាឈុតខុសស្មៃទេរបស់សមាធិធម្មជាតិលេមុខលេខ្លួនសេរ៉ូមលាបមុខណាឈុតអប់ស្បែកអសឈុតលេការពារកម្ដៅថ្ងៃឈុតប្រេងបលៃសមកខ្លាញ់ក្បាលពោះឈុតបំបត្តិសង្វាចាឈុតម៉ាស់បិទមុខឲ្យសឈុតក្រែមជាបាបវោមាត់ចាឈុតហ្វូមលាងមុខឈុតហ្វូមលាងមុខឈុតសាប៊ូលាងមុខចាគ្រប់មុខមាន10មុខ10មុខលោកជួយបងប្អូនតែ125ឯងខ្ញុំលើបងប្អូនមើលណានេះនេះលេទាំងអស់មកដល់50ជួយបងប្អូន1ម៉ាស់សារ៉ាជាបាជ្រួញ1ប្រអប់40ដុល្លារជួយបងប្អូន1ប្រេងបលៃអប់ស្បែកឲ្យស្អាតបំបត្តិសង្វាសម្បកខ្លាញ់ក្បាលពោះមកដល់30ដុល្លារជួយបងប្អូន1រាជនីស្បែកសខាត់ស្បែកសបងប្អូនប្រើអេងសមកប្រើនឹងសណា1ឈុត25ដុល្លារជួយបងប្អូន1សរុបសាច់ចាំសរុបខូឡាជែនសរុបជាបាស្បែកមុខចាសរុបឲ្យស្បែកមុខបងប្អូនបាត់ជ្រួញ1ដល់80ដុល្លារជួយបងប្អូន1ចាលេហ្វូមកាកាឡាដុំមុខឲ្យសបំបត្តិសង្វាបំបត្តិស្នាមុខបំបត្តិមុន1ដល់20ដុល្លារជួយបងប្អូន1សាប៊ូអូលីវឬមូមេអាប់កំចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងចា1ដុំ10ដុល្លារជួយបងប្អូន1ក្រែមអកនិកក្រែមជាបាបបោមាត់1ដើម30ដុល្លារជួយបងប្អូន1ឡេការពារកម្ដៅថ្ងៃចំនួនម្សៅទំនប់ចំនួនម្សៅផាត់បានណាការពារកម្ដៅជ្រួញការពារកម្ដៅអាចរួយថ្ងៃអនាគត1ដក1ទីបនេះ30ដុល្លារជួយបងប្អូន1ឡេមេជីកជាបាជ្រួញជាបាជួមជាបាអាចរួយជាបាមុនចាជាបាមុនកាសបូនធ្វើមុខសមាត់ស្នាមអញឆ្លងបានជុកចាគ្រប់ហើយក្រោយណា
មួយដបនេះមួយទៀបនេះលាបបាន2ទៅ3ខែ50ដុល្លារជួយបងប្អូនមួយដល់គ្នាអូហូយបងខ្ញុំលើកនឹងហត់ណា10មុខមកណា10មុខតែ125ទេបងណាមកកធខ្ញុំលើកជួយបងប្អូនហ្នឹងណាមាន10មុខណាបងបានលេខ្លួនបងបានលេមុខណាបងបានជប់ជាបាមុខបងបានជប់ជាបាជ្រួញណាបងបានជប់ស្បែកសបងបានជប់សម្រក់ខ្លាញ់ក្បាលពោះបងបានជប់បាត់សង្វាណា10មុខលក់តែ125បងណា10មុខតម្លៃតែ125ដុល្លារបងធូរថ្លៃសាហាវថោកសាហាវបងសំណាញ់ណាតម្លៃថោកសាហាវបងធូរថ្លៃសាហាវណាបងប្អូនរាន់ទាំងអស់គ្នាប្រមូលសិនមកទឹកទៀតមកទឹកទៀតចាប់ថ្ងៃណាចាប់ថ្ងៃទី27បងណាថ្ងៃទី27ចាប់ប្រមូលសិននេះថ្ងៃទី27ចាប់ប្រមូលសិននេះសួរទូរស័ព្ទពីណាគេនេះអត់ខ្មោចអត់ឃឹមវិនឃឹមវិនណាសួរឃឹមវិនឃឹមវិនតាអញ្ចឹងបងប្អូនមើលណាបងណាញឹមលើឲ្យបងមកកធក់មកកធក់ដាក់មុខមកកធក់ដាក់មុខតែ125ទេបងអូហើយថោកសាហាវបងមើល125មកកធក់បងណាមកកធក់ពេញ125មាន10មុខ10មុខបងសម្លាញ់125ទេបងចាប់ថ្ងៃ27តាថ្ងៃទី27ចាប់ប្រមូលសិនទេបងអញ្ចឹងបងរត់រាន់ទិញប្រមូលសិនហ្នឹងឯងហើយចំណេញខ្លាំងសាហាវខ្លាំងណាចំណេញខ្លាំងសាហាវខ្លាំងជុកណាជុកហើយជុកម្លាយអីឈីកោចំណេញខ្លាំងសាហាវខ្លាំងបង125 10មុខបងអត់ដែរមានប្រមូលសិនហ្នឹងឯងតោះឥឡូវបងមើលប្រមូលសិន3 10ដុល្លារបាន2មុខណានេះប្រមូលសិនឈុតគៀបាជួយ3 10ដុល្លារ13ដុល្លារមាន2មុខនេះម៉ាសរ៉ាជាបាជ្រួញ1540ដុល្លារសាប៊ូអូលីវរីមូវមេអាប់កំចាត់មុនក្បាលខ្មៅដុសខ្នងបាត់មុនខ្នងកំចាត់ខ្លឹងខ្លួនកំចាត់រលស្រែងកលមាស់មួយដុំ10ដុល្លារបោកចូលគ្នា50ដុល្លារតែបងទិញពេលនេះឥឡូវនេះម៉ោងនេះល្អដែរបងទិញពេលនេះឥឡូវនេះម៉ោងនេះពីមុខនេះតែ3ដប់រៀលទេបងពីមុខនេះតែ13ដុល្លារបងណាបងណាតែមែនតែនទទួលលម្អហើយនឹងស្រូងនឹងពីមុខនេះតម្លៃតែ13ដុល្លារបងសំឡាញ់ទឹកមែនហ្នឹងបងណាម៉ាសរ៉ាយ2អូលីវ2 26រៀលម៉ាសរ៉ាយ3អូលីវ3 39រៀលម៉ាសរ៉ាយ5អូលីវ5 65ដុល្លារម៉ាសរ៉ាយ10អូលីវ10 130ដុល្លារណា130ដុល្លារមកបាន20មុខ130ដុល្លារបងបានដល់ទៅ20មុខប៉ុន្តែបងទិញម៉ាសរ៉ាយមួយអូលីវ1 3ដប់រៀលទេបងឯកទេសព្យាបាលជ្រួញណាឯកទេសបំបត្តិស្នាមឯកទេសបំបត្តិកាត់បន្ថយជាំឯកទេសឲ្យមុខបងប្អូនសណាឯកទេសមុខសបំបត្តិជ្រួញគឺម៉ាសរ៉ាយហើយអូលីវចាក់3ដប់រៀលណាតើឥឡូវឲ្យជួបយើងម្ដងកោឲ្យចាចាអាភៀណែមិញលុយទៅសៀហគេហុំវិញហ៎តាបងប្អូនចាវាខំបែកជួបខ្ញុំស្រីមូចាចាហើយមីកម៉ាប់មីកម៉ាប់តាបងប្អូនតាអញ្ចឹងចាបងណាឈុត125អត់មានយូទេបងណាចិត្តចប់ហើយអញ្ចឹងបងត្រូវការចង់ទិញសុំបងទិញឲ្យស្នាប់ចិត្តអូនណាអត់មានយូទេស្នាប់ចិត្តណាតាអញ្ចឹងខ្ញុំសុំចូលដល់ឈុតរាជនីក្រមុំជូនបងម្ដងទៀតបងណាបញ្ជាក់ជូនរាជនីក្រមុំមិនមែនញ៉ាំបានអ្នកគាត់ក្រមុំទេ
អ្នកដែលគាត់មានគ្រួសារសំដោះមិនញ៉ាំបានតែគាត់មានគ្រួសារហើយឯងអ្នកសម្រាប់បងបងអូនគាត់កំមុំក៏ញ៉ាំបានដែរព្រោះហេតុអីវាជួយបំបត្តិបញ្ញាធ្លាក់សរោគស្ត្រីរាំងរដូវណាសម្រាប់ម៉ាក់យាយម៉ាក់អ៊ំមានវ័យចំណាស់វាជួយបំបត្តិបញ្ហាឈឺឆ្អឹងឈឺឆ្អែងណាអញ្ចឹងញ៉ាំបានគ្រប់វ័យតែម្ដងអត់មានប្រកាន់ថាអូយតើអ្នកមានគ្រួសារហើយមិនញ៉ាំបានគឺអត់ទេណាញ៉ាំបានមកស្រឡាញ់សម្រាប់ចិត្តអូនណាញ៉ាំបានមួយស្រឡាញ់ណាតើខ្ញុំសូមដាក់ប្រម៉ូសិនជួយបងប្អូនណាសូមដាក់ប្រម៉ូសិនជួយបងផ្អើម្ដងមើលនេះមិនវិញថាទីណាយេតើបញ្ជាក់បងប្អូនណារាជនីកំមបងកក់ឥឡូវទៅបងមកប្រម៉ូសិនមកផ្អើផាយមានការថែមណាបើបងបញ្ជាក់ជូនចឹងហើយតែបានឥឡូវទិញឲ្យថោកមានការថែមការចុះភាសាមីការរណោកូរណួយបងសម្លាញ់ណាមិនចាប់ឲ្យបុកមិនចាប់ហាន់មិនចាប់ហាន់មិនចាប់អាលីខាន់ហោចមែនតើមិនចោលតែខ្ទប់ពីហ្នឹងចង់ណាត់ទីមជេម្ដងតើមិនចង់មាញ់ចាប់ឲ្យភ្លៀងឡូវមិញហ្នឹងចុំមកចង់រៃចង់រាក់ទឹកបាទបងប្អូនហ្នឹងយីមែនណាខ្ញុំឈប់ខ្ញុំធរដងខ្ញុំដើរទៅណាទៅនៅខ្ញុំដើរហៅហឺហាសុវ័យតាំងតែមានទីមកមិនបានណាទៅណាទេធ្វើខ្លួនស្អាតសម្បាស្អាតទៅពាក់ម៉ាស់ជាប់រហូតម៉ែមិញចោលបេបុកហ្នឹងមួម៉ៅវាមិនថាបងប្អូនខឹងណាស់យីមែនមិញហ្នឹងតាប្រេងអត់ស្រេងរាជនីក្រមុំបញ្ជាក់បងណាញ៉ាំទៅជួយឲ្យក្រមុំសាជាថ្មីក្រមុំម្ដងទៀតណាបងរួមទ្វាមាបងណាសដំយើងតាំងណែនមូខ្លំណាសាច់សសាច់ថ្លាពីខាងក្នុងណាបំបត្តិបញ្ហាយើងថាមិនដែរតែគាត់គិតច្រើនស្មុគស្មាញច្រើនណាជួយឲ្យត្រូវជួយឲ្យរំយើងស្រស់ស្រាយល្អណាល្អមែនតើបងសម្លាញ់សំខាន់សាច់សសាច់ថ្លាពីខាងក្នុងបងសម្លាញ់ណាសំខាន់ប្តីសម្លាញ់ហើយបញ្ជាក់ជូនមែនញ៉ាំបានអ្នកតែគាត់មានគ្រួសារហើយបានញ៉ាំបានមែនទេបងបងអូនក៏មកញ៉ាំបានម៉ាក់និយាយមកអូនវិញចំណាក់ញ៉ាំបានណាព្រោះវាជាភេសជ្ជៈចំណៃហាជួយបងចំណៃវាជាហាវីតាមីនបំពេញសុខភាពយើងណាម៉ាក់និយាយមកអ៊ំតើគាត់រាំងធម្មតាតើគាត់វិញវិញចំណាស់រាំងអាដើទូជួបញ្ហាគាត់ឈឺឆ្អឹងឈឺឆ្អែងហីណាស្ពតឆ្អឹងហីណាអញ្ចឹងរាជនីក្រមុំនៃគូស៊ីនារីនេះជួយបំបត្តិបញ្ហាឈឺឆ្អឹងឈឺឆ្អែងប្រការលេខ1ការពីកម្ឲ្យកាត់ជំងឺហារីកមកស្បូតទៅថ្ងៃអនាគតណាជួយកាត់បន្ថយបញ្ហាមុនដកមុនដែរណាអញ្ចឹងគឺល្អមែនតើតោះបញ្ជាក់បងណានៅពេលដែលចូលស្តុកច្រើនគ្រប់គ្រាន់ហើយណាផុតមានការរណោកូរណួយនឹងហើយអត់មានការថែមការចុះទេជាតែគឺមកប្រអប់មកប្រអប់តែពេញគឺ45អត់មានការថែមទេតែបើបងកក់ឥឡូវមួយប្រអប់45ដុល្លារបញ្ចុះឲ្យបង10ដុល្លារសល់35ណាថែមប្រេងបន្លៃសាច់ចាំរំលែកគ្នាអប់ស្បែកអស30ដុល្លារឲ្យបងមួយពីលើទៀតតែបងណានឹងគឺឈុត35ដុល្លារបងណាអូយបងប្អូនកាន់កំសាយគឺតែលេងមកកណោអូយទូសាប់នេះគឺតែលេងមកកណោអូចេះនេះអូណែចេះចង់ស៊ីបាយសូបខ្ញុំយកអាយស្រូបហើយណាយ៉ាទិញស៊ីបាក់ពីប្រអប់មកថែមបាយសូបមួយផងពីប្រអប់ហ្នឹងចាអើយីរុំតើបងសម្លាញ់បើឈុតខុសមិនតិចមកក្រុមសរធម្មជាតិទេញាក់ទាំងងគុកចៃប្រើមកស្រឡាញ់តែនិយាយកំមនេះទាំងងគុកចៃប្រើបានទេមូលហេតុអីបងប្រើទៅកំមមកតកូនមកទៀតណាបកូនផងញ៉ាំដល់ឡានអំធុំទៀតបងណាចាបកូនមកអត់អត់អំដោះញ៉ាំបានបងសម្លាញ់ណាអាយរុំទៅបងបងប្រើផាប់ជួយដោះស្រាយជឿមានតែស្រ័យគូស៊ីតែមកហ៊ានផ្សាយព្រោះអត់មានស្តុកលក់ឲ្យបងអូនអត់ហ៊ានផ្សាយបងណាព្រោះអត់មានស្តុកលក់ឲ្យបងសម្លាញ់រីជានេះកំមឡាយវគ្គនេះក៏ឡាយវគ្គចុងក្រោយទេណាឡាយវគ្គចុងក្រោយអត់មានទៀតទេបងប្អូនណាអញ្ចឹងបញ្ជាក់បងបើសិនជាបងប្អូនមិនកក់ទិញឥឡូវទេអត់បានប្រម៉ូសិនអត់មានអីវ៉ាន់មកកុំជិះឥឡូវឬប្រម៉ូសិនសំខាន់ទេសំខាន់ខ្លះបានអីវ៉ាន់ណាព្រោះអត់មានស្តុកច្រើនទេបងសម្លាញ់អត់មានស្តុកច្រើនទេអញ្ចឹងបើសិនជាបងអត់ទិញទេគឺបងអត់បានប្រម៉ូសិនក៏ទុកឆែតអាយយកគេយត
មកអូបងប្អូនកតើញមូម៉ៅខ្លាំងហើយមិនចោលកាណូនោះចុះមកមូម៉ៅតបប្រមោសាវាហ្មងជាម៉ែមិញនឹងវាចង្រៃហ្មងហ្នឹងណាខ្សោយអ៊ីនធឺណិតអញទៀតកាណូកូរ៉ូណាមកមិនចោលកាណូកូរ៉ូនុយជាម៉ែបងប្អូនខ្ញុំអត់ធំមិញនឹងខ្លាំងណាខ្ញុំធ្លាប់ដើរលេងធូហាអូដើរលេងដើរសបាយណាអត់ខ្វាយខ្វល់អីណាគាត់មានប្រកាសជួបពភ្លាមលោកអាយធ្វើខ្លួនតែបានស្អាតបងពាក់ម៉ាស់រហូតជាម៉ែដើរទៅសុកបីខ្លាចមនុស្សបីបងខ្ញុំខ្លាចម៉ែខ្ញុំខ្លាចហើយឡើយវាតែមិនធ្វើខ្ញុំមិនជឿខ្លាចមនុស្សទៀតឡើយមកមិនចោលចង្រៃអត្តបាតនេះហ្នឹងហើយមុខមុខទៅឈួតមុខមុខអញ្ចឹងមុខមុខមិនហ្នឹងមិនអញមុខម៉ៅណាតើបងតានោះមុខអាក្រក់មុខមុខអាក្រក់ចាក់ក្រក់ទៀតគេថាមនុស្សយើងហ្នឹងមនុស្សយើងឲ្យមុខអាក្រក់ច្រឡោតែមានការរណោមកឃើញមុខវាហ៎កដុកចែហិចដុកព្រួយមុខអាក្រក់ឲ្យសដាក្រក់ច្រឡោអាក្រក់នេះមកបំផ្លាញគ្រប់សម្បត្តិយ៉ាងពេញគ្រប់លោកនេះមកមិនចោលបីបុកណែងមុខម៉ៅតារាជនីក្រមុំមួយប្រអប់ត្រៃពេញ45បងតម្លាក់លេខពីខ្សែចង្អប់ខ្សែឥឡូវបញ្ចុះឲ្យបង $10សល់35ឯង45ដុល្លារចុះបង $10សល់35ខែពេលបិលបងមួយហ្នឹងឈុតមួយណាឈុតទូចសំដោះឈុតទូចបងណាឈុតទូចបងបានពីមុខបញ្ជាក់ជូនបងប្អូនឥឡូវប្រម៉ូសិនមិនសំខាន់ទេសំខាន់បើសិនជាបងមិនកក់ទុកទេបងអាចបានអីវ៉ាន់ផងបញ្ជាក់ណាបើបងអាចកក់ទុកទេមិនស្រួលបងអាចបានអីវ៉ាន់ផងបងព្រោះអេប្រផចូលមកច្រើនបងណាចាំមកឈុត3ណាវាឆាចុះភេសណាប់ចាត់បងប្អូនគេកាំងខមមិនច្រើនទៅភៀវត្រាក់លេងមើលមិនឃើញអូស្អាសបកាហែបងឆាក់សនេះជីខមបកាលេខ1បានញ៉ាំគូមួយស្រែកស៊ីរត់ទៅអត់ចោះអត់ចោះហ្មងបងតែស្គាល់លើស្រែកអត់ស្តុកអីចឹងបងញ៉ាំបើនេះជីខមមិនសិនទៅណាព្រោះបញ្ហារោគតត្រៃឆាក់សបកាលេខ1បងសម្លាញ់ណាបកាលេខ1បងសម្លាញ់គុំត្រាក់លេខបងចាបង35ដុល្លារបងណែសន្តិតាមកមួយមកបងអាយវាឆាតបងពើបើកមើលចាប់គេមិនឆាតលបស្រាយគេហ្មងទៅអូចំណែនបងប្អូនតាមបងអូននេះខាងទួតស្កាយណាំចំណែនខ្លាំងណានេះកូនក្រុមមែនអាកូនក្រុមណាមែននោះឯងអត់ធ្វើមួយខ្ញុំឯងទីទៅនោះនិយាយរួមទៅមកប្រាប់ទៅបងញ៉ាំមកខែតែមកខែចាបងអូនប្រកាសឈ្នះគេស្លាប់អើមកប្រាប់ហ្នឹងចេះពេលបងទិញដបគាត់បងចង់ឃើញផលលើមកញ៉ាំម៉ៃមកកញ្ចប់ម៉ៃមកកន្លះខែតែពេលបងញ៉ាំទៅបងឃើញផលហើយអូខេបងញ៉ាំមកខែណាព្រោះបើសិនអ្នកខ្លះគាត់ចង់ឃើញផលលើគាត់ញ៉ាំមកកញ្ចប់ណោះអ្នកខ្លះគាត់ថាងណោះចឹងសេចក្ដីបងមកចង់ញ៉ាំមកកញ្ចប់ប្រហែលកន្លះកញ្ចប់ក៏បានដែរបងណាតើបងសម្លាញ់បញ្ហាធ្លាក់សររដូវមកមិនទៀងរាំងរដូវរាជនីកមុំឃូស៊ីនារីជួយបកាលេខ1ជួយតុបស្កាត់ការពីកុំឲ្យឡើងកុំឲ្យមានជ្រើមហានមកស្បូនទាំងអនាគតបងណាបាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែងបកាយលេខ1បងសម្លាញ់35ដុល្លារបានពីមុខណា35ដុល្លារបងបានពីមុខបើបងចង់យកឈុតនេះពីប្រអប់នេះតម្លៃពេញ90បងប្រើបានមួយខែទៅ2ខែណាពីប្រអប់នេះឈុតកដា2ហ្នឹងគឺ90បងតម្លៃពីខ្សែចាប់អបខ្សែឥឡូវចុះឲ្យបង25ដុល្លារសោះ65ឯងណាអ្នកណាតាសិកខំចេះឆ្ងាយបងមើលឲ្យក្រៅខែគេក៏មើលបងណាអូនអត់សុខចិត្តបងអូនចាំបងមើលឯងតែខំជេរជេរយាយវិញណាអូបងប្អូនតែលេខច្រើនមែនបងប្អូនអីអីអត់ឆាតសោះអើបងប្អូនសម្រាប់អ្នកគាត់មើលឲ្យគាត់ទៅគេណាមកកន្លែងហាយមួយគេក៏មើលគេអីមើលកំជេរជេរអូនជេរវិញណាយល់ទេកំពុងមកពីការណោនេះផងមកអត់អីហ្នឹងតា
ពីប្រអប90បងតាឡេពីខ្សែចាប់អប់ខ្សែឥឡូវចុះឲ្យបង25ឡាស65ថែមប្រេងបន្លៃសាច់ចាំបំលែងខ្លះអស់សបាយសោឲ្យបង22 60បងណាបញ្ជាក់ជូនបងនៅពេលដែលចូលស្តុកគ្រប់គ្រាន់អានេះប្រម៉ូសិនកក់អេបានថែមបងច្រើនចឹងហ៎នៅពេលដែលចូលស្តុកគ្រប់គ្រាន់អត់មានប្រម៉ូសិនការថែមការចូលចឹងឯងបងមើលមើលពីប្រអប់ហ្នឹងចូលបង25មីឯងពេលបន្លៃ260ទីសួរចំណេញប្រមាណពីនេះ130 260សួរចំណេញប្រមាណបងសម្លាញ់ណាអត់ចំណេញច្រើនទេបងអញ្ចឹងតោះតែបងកក់ឥឡូវនេះទៅបងមកប្រម៉ូសិនអញ្ចឹងណាហើយបញ្ជាក់បងមួយទៀតបើបងអត់កក់ទុកទេបងអត់បានអីវ៉ាន់ទេព្រោះចូលស្តុកអត់ច្រើនទេបងសម្លាញ់ចូលស្តុកតិចតិចហើយបងនៅស្អាតឥឡូវខ្ញុំទុកក្បត់ខ្ញុំដាក់ឯទៀតអញ្ចឹងអត់បានបាក់យកចូលខ្លាំងណាអញ្ចឹងតោះតែបងកក់ទុកទៅបងទៅបានប្រម៉ូសិនដល់ពិសេសនេះបងណាអញ្ចឹងពីនេះ65បងហូបមកមួយខែទៅពីរខែថែមប្រេងបន្លែបង2ណាថែមប្រេងបន្លែបង2ស្នប់ចិត្តចង់បានឆាចុះពេលស្នប់ចិត្តណាបញ្ជាក់បងសាជាថ្មីនៅពេលចូលសុខគ្រប់គ្រាន់ហើយកុំថានឡើយបងប្រម៉ូសិនចុះការថែមគ្មានណែគឺជាឡើយបងចេញលេងឯងបងចេញលេងឯងបងប្អូនថាសបអមេបងសិនមានស្គមមុនគេបងណាបងនិយាយមកអកូនបងចាំថ្ងៃរសានជ័យតាមចិត្តអមមកកញ្ចប់នឹងរូបទៅកញ្ចប់វាប៉ិននេះបងសម្លាញ់មិនអាណាបងស្រាប់បងចិត្តទេបងសម្លាញ់យីរូបទៅកញ្ចប់ថាសួយសួយសួយជីងជីងចាទេបងចាសួយសួយម៉ាក់ម៉ាក់ខាចាស្អាតខ្លាំងគេបងកញ្ចប់វាមួយមកមានអារម្មណ៍មានអារម្មណ៍ចង់ញ៉ាំបងសម្លាញ់និយាយមែនរូបនេះក៏ស្អាតមកឃើញហ៎ផ្ការំដួលខ្មៅយើងបងសម្លាញ់ណាឃើញហ៎កញ្ចប់លោហូនមកមានក្តីសក់ណាអូយក៏សង្កាត់ផឹកណាបងអូខេនេះបងមកកញ្ចប់អឺអ្នកខ្លះខ្ញុំបញ្ជាក់ចឹងគាត់ចង់ឃើញផលលោកញ៉ាំមកកញ្ចប់បើគាត់ថាតាមតំណើទៅណោះអូខេបងញ៉ាំហើយកន្លះកញ្ចប់ទៅមកកញ្ចប់មកញ៉ាំបានទីថ្ងៃណាបងសម្លាញ់ហើយមានប្រវត្តិថ្ងៃបងញ៉ាំមុនពេលចូលគេងជារៀងរាល់ថ្ងៃកុំឲ្យលត់ក៏មិនដែរឆេះព្រាមឈឺឈឺឲ្យលត់បងនេះរាបញ្ជាក់បងណាអត់មានប្រវត្តិញ៉ាំទេញ៉ាំពេលយប់មុនពេលចូលគេងជារៀងរាល់ថ្ងៃស្នប់ចិត្តណាអញ្ចឹងកញ្ចប់នេះគឺរូនេះបានញ៉ាំឃើញទេគឺស្អាតទេហ្នឹងហើយគឺស្អាតស្រស់ស្អាតឆៃដំណើណាបងណាហ្នឹងហើយអញ្ចឹងមួយប្រអប់នេះបើសិនជាអ្នកគាត់ញ៉ាំកន្លះកញ្ចប់មួយថ្ងៃកន្លះចប់ក៏បានមួយខែណាគាត់ញ៉ាំមួយថ្ងៃមួយចប់បានតែកន្លះខែទេណាតោះចឹងចូលប្រមូលសិនជុំធំអញ្ចឹង4ប្រអប់វិញទីណាខាន់ប៊ីប៊ីតោះអាភិមបល័យយើងអូអូឥឡូវកាន់ពេលលេងកាន់ឡើងវិញឥឡូវឈួតចឹងតោះឥឡូវមិញឈុត65តើអត់បងឈុត65តើអត់ឥឡូវបងមើលឈុត130តម្លៃពេញ180បើយ៉ាងអស់4ប្រអប់នេះมันឃើញផលទេណាកាន់នាមគុកកណ្ដាលក្បាលមីខ្មៅណាខ្ញុំអាសាដាអូអស័យខ្លាំងណាបងណាប្រឡាយលូអាចទៅជុះណាឃើញខ្ញុំមិនដល់ថ្ងៃគុកក្បាលមិនដល់ទៅបើថាខ្ញុំខកណាខ្ញុំប្រាប់ទីតាំងខ្ញុំបឹកកង្កងអូអស័យកន្លែងណាសបអាចទៅជុះមុខមីខ្មៅនៅដល់ថ្ងៃណាចាំមីខ្មៅអូយមិនដឹងវាលូប្រហែលមិនប្រកែទេបោកប្រាស់គេអូខេគុកក្បាលមិនដល់មកណាតោះអូចាំតិចបងអឺយូរមទៅអូមុំម៉ៃស៊ីមូឡៃសាច់បងសែអូនឈប់អឺបងបងបងផាឡាអូមុខស៊ីមូបន្តថាឡាយបងមិនបងសាច់បងសែអូនវិញអូយមុំម៉ៃខ្លាំងបងសើអូយសើខ្លាំងណាអូយមានអត់មានប្រអូគេស៊ីអីរងអានទឹកឆុងមកសម្លាញ់អេមុខស៊ីមូឡាត់បន្លាប់នេះគឺសាច់បងសែអូនហេតាអញ្ចឹងបួប្រអប់នេះតានីជួនហ្មងបើមិនកុំមកគុកក្បាលមីខ្មុំអាហ្នឹងមកណែបើថាគប់ទៅស្រាប់វិញដាក់ក្នុងថ្មហ្នឹងគប់ទៅឈឺតា4ប្រអប់នេះតម្លៃពេញ180ណែបងហូបបាន4ខែសំដៅ2ខែទៅ4ខែណា180ដុល្លារចុះឲ្យបង50ដុល្លារចុះបង50ដុល្លារ20ម៉ឺនរៀលខ្មែរយើងបងណាសល់តែ130ទេ
130ដុល្លារបងមកបបអាប់ថែមប្រេងពន្លៃសាច់ចាំរំលែកខ្លាច់អាប់ស្បែកស4មុខនេះបងដល់120ឲ្យបង4ហ្នឹងទៀតអញ្ចឹង130បងបាន8មុខ130ដុល្លារបងបាន8មុខណាហូបទៅមកកំមពេញបបមកកំមហៀមកបងសម្លាញ់បញ្ជាក់ណាអ្នកដែលគាត់ថាហូបឲ្យមានឃើញផលក៏ដែរបងឯងសាអស់4បបហ្នឹងបើមិនឃើញផលទេកាន់វាគប់កណ្ដាលមីខ្មៅណាព្រោះឯងប្រម៉ូសិន4បបនេះគេដាក់មកពិសេសជូនបងដាក់ម្នាក់សាច់ជូនណាបងញ៉ាំទៅដល់កំមពេញបបឯណាហើយអាហ្នឹងឲ្យរួមទៅអត់អត់ក្ដៅយអអាហ្នឹងជាពេលទឹកឆុងញ៉ាំបើមីឆុងទឹកកុំឲ្យក្ដៅពេកកុំត្រជាក់ពេកទៅណាបងសម្លាញ់កុំតែលេខមកលេងមកស៊ីមរៀបហើយអញទៅបងខ្លាចបងខ្ញុំអត់ទៅទៅបងអើយអាប្រេងហ្នឹងបងលាបពេលណាប្រេងហ្នឹងបងលាបឲ្យទៅលាបពេលយប់ល្អណាប្រេងបលែងលាបពេលយប់ល្អសម្រាប់ចិត្តណាអូយចាក់ចោលមកហើយបងបងអើមកវិញហើយតាចង់ល្បីហ៎មកគាត់ចេះចេះទៀតនិយាយលេងណាប់ចិត្តតាបងប្អូនអើយនិយាយមកខ្ញុំចង់ទៅលេងនៅខេត្តណាបងប្អូនតែខ្លាចបាយដឹងស្រាប់បងអើយមិនចោលការណូនឹងវាធ្វើទុកគេពេញនឹងបងសម្លាញ់ខ្ញុំចង់ទៅខែខ្លាំងបងនេះយីមែនណាចង់ទៅណាចង់ទៅបងអូនអើយថាបងដឹងស្រាប់បងអើយណាមានមិនចោលការណូនឹងមកតាការបងអើយយីមែននឹងចង់ដើរលេងបងយីមែនចង់ណាណែក្រុមមុនខ្ញុំបងអត់ដាច់ស្តុកមេនឹងបងសូនដើរលេងតែមាននរណាលេងទៅកាត់ធ្វើការណូផ្ទុះពេញនឹងការណូនឹងហីមកមិនចោលបីបុកនឹងមាននឹងចម្រៃណាហើយមុខអាក្រក់ចុកអាចុកអាចុកអាក្រក់ទីមិនចោលការណូហ្នឹងខំខ្លាំងមកណាមុខអាក្រក់ចុកអាក្រក់ណាមុខខ្លួនឯងវាអាក្រក់ហើយណាមករៀនត្បាតគេឆ្លងពេញហ្នឹងមកមិនចោលការណួយខ្ញុំមកមានណាខ្លាំងបងនិយាយមែនចុកខែមិនដឹងវាយមួយស្មើតាមីនីសក់ទៅគេអាសន្តិភាពនេះមកឯងមកផ្លាញ់គេមិនមកចោលផ្លាញ់គេមានណាគេដាក់ស៊ីខខឹងនេះមិនចោលកូវីដហ្នឹងមែនតោះប្រុសញ៉ាំបាយបងញ៉ាំទៅឡើងតាមធុងលើបងសម្លាញ់អូយមិនស្អាតបងប្រុសឯងប្លុកចាំហ៎បងខឹងគេស្អីស្អាតតែមិនប្រុសឯងតាស្នាប់ចិត្តតាតាំងតរងតាំងតាំងតាប្រុសញ៉ាំបាយបងញ៉ាំទៅឡើងតាមធុងប្រុសទៅដូចខ្ញុំមិនញ៉ាំបានអេខ្ញុំស្រ័យច្រឡំវិញប្រុសអូយគេចាប់20000ហ៎គេចាប់20000ស្អីគេចាប់2000020000អូយខ្ញុំទេ9នាក់អត់ដេតាស្នាប់ចិត្តអីសមាសិមូចាញ់អើយអីសមាសិមូចាញ់ហូហូគេចាំម្លែតាមិនគេមានអាហែកហែកពីប្រណប្រមូលអ្នកប្រហែលអ្នកទៀតអត់មានប្រមូលខ្ញុំមួយទេមួយម៉ៅលើអីបងប្អូនមិញហ្នឹងនេះប្រមូលពួកខ្ញុំសិតចូលលុយទៅញ៉ាំមិញណាអើចុកខ្ញុំនេះខ្ញុំជាជំងឺលើឈាមហើយខ្ញុំស្រឡាញ់បងសអូនខ្លាំងណាស់ស្អែស្លាអូយបងសម្លាញ់បងផល្លាបងមានជំងឺលើឈាមមែនបងសម្លាញ់អើយល់រំទៅបងសម្លាញ់អ្នកកូនខ្ចីបើសិនជាបងឲ្យបំបើដោះកូនទេទៅបងអញញ៉ាំបានណាអ្នកកូនខ្ចីបើសិនជាបងឲ្យបំបើដោះកូនទេទៅបងអញញ៉ាំបានមូលហេតុអីបងញ៉ាំម្ដងបងញ៉ាំទៅក៏មកដល់កូនបងទៀតបើកូនបងផងញ៉ាំទៅឡើងអំធុងទៀតណាអញ្ចឹងបើសិនជាបងឲ្យកូនខ្ចីទេបងអត់បាក់ដល់កូនទៅបងអញញ៉ាំបានតែសិនជាបងបាក់ដល់កូនហើយបងញ៉ាំបានទេសម្រាប់បងបងតែគាត់អត់បាក់ដល់កូនញ៉ាំទៅគឺល្អព្រោះវាជួយកធាក់ស្បូនឲ្យស្បូនអាចឈាមអាក្រក់ឆ្លាក់ចុះមកលឿនណានៅតែបងអត់បាក់ដល់កូនទៅអញញ៉ាំបានបងណាតោះអញ្ចឹងខ្ញុំសូមបញ្ជាក់ពីអត្ថប្រយោជន៍រាជនីក្រមុំជួយបងឡើងវិញម្ដងទៀតបងណារាជនីក្រមុំទី1ញ៉ាំទៅ
សម្រាប់បងប្អូនមានគ្រួសារមានកូនហើយជួយឲ្យកុំម្ដងទៀតណាបន្តឹងទ្វីមានតាមទ្រង់តឹងណែនមូខ្លំណោះប្តីស្រឡាញ់ប្តីបច្ចិតអញ្ចឹងណាហ្នឹងឯងជឿជាក់ហ្នឹងឯងសម្រាប់បងអូនអូនស្ត្រីបងមកស្រីដាក់កំមុំវិញញ៉ាំទៅជួយអីគេខ្លះជួយបាត់បញ្ញាធាក់សណាជួយរដូវមកទៀងទាត់ការហ្នឹងឯងរដូវមកទៀងការទៀងមកកាត់ជំងឺមហារីមកសបូរទៅថ្ងៃអនាគតណាហ្នឹងឯងជួយឲ្យកាត់បន្ថយបញ្ញាមុនអកម៉ូនណាឲ្យសាច់យើងសភ្លឺថ្លាពីខាងក្នុងណាសម្រាប់ម៉ាក់យាយមកអូនមានវ័យចំណាស់ញ៉ាំឲ្យជួយអីទេជួយគេបាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែងណាសុខភាពល្អអារម្មណ៍ស្រស់ស្រាយណានឹងហើយជាអត្ថប្រយោជន៍នៃរីករីក្រមុំណាវាញ៉ាំទៅជួយក្រមុំនោះទៀតថាជួយទាំងបញ្ញាសុខភាពជួយទាំងបញ្ញាសម្រស់ឲ្យសាច់យើងភ្លឺថ្លាសចេញពីខាងក្នុងណាអញ្ចឹងល្អមែនតើបងផៃបងញ៉ាំទៅឲ្យមានផលប៉ះពាល់ដល់សុខភាពទេបងស្មៃណាជាប្រភេទចំណីអាហារបងណាជាប្រភេទចំណីអាហារវីតាមីនអត់មានផលប៉ះពាល់ដល់សុខភាពទេណាបងសម្លាញ់ណាហើយសម្រាប់បងបងឲ្យគាត់សុំនិយាយប្រាប់តាមត្រង់មួយឬតាមធំញ៉ាំទៅមែនធូរយំឡើងដូចដូងមែនទេតែសម្រាប់បងបងឲ្យគាត់ស្ត្រីគាត់ប្រាប់ដល់គាត់ក៏ដឹងហើយដល់ត្រង់គឺយីធ្លាក់ឯងគាត់អញ្ចឹងរីករាយក្រមុំនេះជួយដល់ត្រង់តាំងណែនមូខ្លាំល្អស្នាប់ចិត្តណាឲ្យដល់ត្រង់យើងតាំងណែនមូខ្លាំល្អស្នាប់ចិត្តណាអឺស្អែកយកឲ្យអូនចាស្អែកទាំងយកឲ្យអើយធីអើយធីសាប់អីលុតឆាប់អីធីអើយចាលុតឆាប់បងអីណាអីណាបាយបាយមួយអីណាយកវាទៅភ្នំមួយអីអើកូនមំដោះរួមទៅសម្លាញ់កូនមំដោះញ៉ាបានអូនណាតោះឈប់មំដោះមីការណូនឹងចង្រៃណាដុតវាចោលទៅអូននោះចុកមួយអូនមីនឹងបញ្ជប់បងចាំវាទៅស្លាប់ខ្លាចចុងមកមីនឹងចង្រៃមកបងណាសុខតែគេដាក់សន្តិភាពនេះណាគេឡើងសុវ័យហោហៀននេះវាចូលមកចង្រៃភ្លាមមីចោលចង្រៃថ្ងៃស្អាតស្អាតនេះមីនឹងជេរវាមួយខែក៏ចេះហត់តែមកមិនដឹងណាមីចង្រៃតើបងប្អូនតារាជនីក្រមុំមួយប្រអប់ត្រៃពេញ45បងទម្លាក់លេខ2ខ្សែចូលប្រអប់ខ្សែឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ថែមពេញបល័យសាច់ចាំរំលែកគ្នាអស់សបាយស30ដុល្លារបងមួយអញ្ចឹង35ដុល្លារបងបានពីមុខណាតើតែបងកក់ទុកទៅបងបានប្រម៉ូសិននេះតើតែបងកក់ទុកទៅបងបានអីវ៉ាន់បើបងមិនកក់ទេបងអត់បានអីវ៉ាន់ទេបងណាអញ្ចឹង35ដុល្លារបងមកពីមុខណាធ្វើការកក់ឲ្យលោកបងប្អូនព្រោះឲ្យជិតចូលស្តុកហើយណាចាហ្នឹងហើយស្តុកលែងបានប្រម៉ូសិន35ដុល្លារបងបានពីមុខបងណាឥឡូវបងយកជួយកដាចាមកពីពីបងចាឈុតកដាពីប្រអប់តម្លៃពេញ90ពីប្រអប់តម្លៃពេញ90បងតម្លាក់លេខចូលប្រអប់ផ្សារឥឡូវត្រីពីផ្សារឥឡូវណាចុះជូនបង25ដុល្លារសត65ឯថែមប្រេងបន្លៃសាច់ចាំរំលឹកថាអត់សបាយអសពីនេះ60ឲ្យបង2អញ្ចឹង65ដុល្លារបងបាន4មុខណាបើបងយកឈុតធំខ្ញុំបញ្ជាក់អញ្ចឹងឈុតធំឈុត4ប្រអប់បើបងញ៉ាំទៅមិនឃើញផុតទេឃើញមានឈ្មោះដាក់កន្លែងគុកបានមានឈ្មោះកន្លែងហ្នឹងណា4ប្រអប់តម្លៃពេញមិនបងសម្លាញ់180ញ៉ាំទៅមកកំមុំពេញបបមកកំមុំហៀមកបងសម្លាញ់ណា4ប្រអប់នេះត្រៃពេញ180បងគាត់ត្រៃលេខ2ខ្សែចុះប្រអប់ផ្សារចុះឲ្យបង50ដុល្លារដរិចហ្មង50 200,000ណាលើខ្មែរយើងណាចុះបង50ដុល្លារបងណាថែមប្រេងបន្លៃសាច់ចាំរំលឹកថាអត់សបាយសោយបង4 120បញ្ជាក់ជូនបងនៅពេលស្តុកចូលច្រើនហើយស្កាត់មិនចោលកូរ៉ូណាកាណូនឹងហើយអត់មានការថែមទាំងទេបងមើលមើលប្រេងបន្លៃប្រហែល130 4 120អានេះប្រហែលប្រអប់ប្រហែលចុះឲ្យបងប្រអប់ប្រហែល10ដុល្លារនេះ
ណាចឹងចង់ច្រើនថែមច្រើនណាអត់ច្រើនច្រើនទេបងចឹងប្រម៉ូសិននេះបើបងរយៈពេលខ្លីទេបងទទួលកក់ទៅបងមកប្រម៉ូសិនហ្នឹងបងកក់ទៅបងមកប្រម៉ូសិនហ្នឹងហាមជិះអ្នកលក់បងណាថែមមួយទៀតតោះបងកក់ទៅបងមកណាវ៉ាន់អត់កក់បងមកណាវ៉ាន់ទេបងណាបើឡានឆៃមើលសិនអ្នកណាគេជិះតែសឹកខំគេហូតទាំងហាកាត់អីហាកាត់អីមកមកឡើយនេះក៏ខំគេកាត់អីហ្នឹងអេបើចិត្តមើលគេក៏មើលតែសឹកខំដែរពីបានឡើយមកមកឡើយចាបងពីមុខនោះគឺបងទទួលបាននេះប្រេងពលិតស្អាតមួយបងអឺពីមុខបងឯងនេះបងពីមុខបាននេះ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 សាងប្រាំពីមុខថ្នាំពីមុខណាបងថ្នាំពីមុខហ្នឹងណានឹងមកពីមុខហ្នឹងបើបងយកឈុតធំហ្នឹងគឺចំណាញ់ឈុតដល់5ហ្នឹងអុយអុយអុយមិនចោលតងបលឹងអញអុយមូម៉ៅទៅបងឡាយឡាយឡាយបងបងមកសុកលេងចាំខាងបុគ្គលិកតតងតើបងអីណាគេថាស្គកខំគេហូតទីកាស្អីហ្នឹងហ่าមកស្អីហ្នឹងហ่าអេម្លែមឡែបងត្រាក់លេខរហូតអឺចាំមកអញវិញអឺអឺហើយចាំមកខ្ញុំហ្នឹងវិញហ៎អឺដាក់កាមេរ៉ានោះមកអឺមនេះផ្លាកូរ៉ូណាហ្នឹងគាត់សើចឆ្លាតអីព្រោះឯងគាត់ចំណាលាក់លេខបច្ចៈណាគាត់ចំណាញ់ហ្នឹងតើបងទិញឥឡូវទៅបងមកប្រមូលសិនការថែមការថែមព្រោះមូលហេតុនេះបងសម្លាញ់ដូចខ្ញុំចែកឡើងវិញណានិយាយរំទៅឥឡូវប្រម៉ូសិនមកសំខាន់សំខាន់ថាមានអាវ៉ាត់បងប្អូនផងឡាយនេះកាលឡាយទៀតថាឡាយឡាយទៀតបងណាពួកមានអាវ៉ាត់លក់បងប្អូននេះចូលសក់ចូលតែបន្តិចដែរតិលាលេអាហើយចាជឿខ្ញុំហើយលើសួរបងប្អូនថាខ្ញុំសួរណាហ្នឹងវាមិនជឿអញក៏វាកុហកវានិយាយមកប៉ោងពណ៌មានអីអញឆាប់តែងវាតែងវាហើយអត់ទេបងមកឃើញមួយថ្ងៃពួកខ្ញុំមានឡាយអត់ទៅតឡាយថ្ងៃហ្នឹងខ្ញុំឃើញបាត់មកទឹកមានឡាយទេដល់សាមានអាវ៉ាត់លក់អីគេឃូស៊ីអត់មានទឹកចូលសក់តាបងនេះភឿជឿចឹងងប់ឯនេះរងថ្ងៃបងប្អូនខ្ញុំឃើញបាក់ឆាតទេណាខ្លាចភឿណាយមែនខ្ញុំមកឆាតទេទៅសាប់រោចុកបោមឯដងភឿទីអាវ៉ាន់ទៅជិះមែនណាផងឯងមានអាវ៉ាន់ភឿទេអញ្ចឹងបងមើលបងរបស់ល្អមិនល្អប្រកែកែមើលតែប៉ុណ្្នឹងបងសម្លាញ់ណាបាទរបស់ល្អបាទរបស់មិនល្អមិនលក់ដាច់សាហាវចាស់បងអត់មានអាវ៉ាន់ភឿទៀតផងឯងខ្លាចមិនខ្លាចភឿមកបងណាទៅច្រឡំលោកឆាត់ទឹងឯងអូបោមឯដងខ្លួនមកខែភឿទីអាវ៉ាន់អត់មានអាវ៉ាន់គេនេះណាអញ្ចឹងបងកក់ហើយទៅបងមកអាវ៉ាន់បងណាមិនចាអូយវានិយាយនឹងចង់អញទិញវាច្រើនណាវាដាច់មែននេះបងមានអាវ៉ាន់ទៅថាមានអាវ៉ាន់អត់មានថាអត់មានអាវ៉ាន់មែនណាដូចវាជីក្មុំអញ្ចឹងបងមើលមើល35ថែមពេលមួយដល់30សួរថាពួកខ្ញុំច្រឡែងប្រមាណដល់ច្រឡែងតិចចង់ងាប់ហ្នឹងអញ្ចឹងបងកក់ឥឡូវទេបងមកប្រមូលសិនការថែមការចង់អញ្ចឹងឲ្យបងសម្លាញ់ណាដល់សារបញ្ញាមីការណូនេះផងបងសម្លាញ់អើយកុំឲ្យគ្មានបានបងកុំស្បអូមកប្រមូលសិនអញ្ចឹងណាតាបងតាអញ្ចឹងសុំប្រម៉ូសិនរីជីកំមុំឡើងវិញម្ដងទៀតបងណាឆ្លាញ់មុខបងណាអរគុណចានអូនអឺយំតាអូនសម្លាញ់កំប៉ុងញ៉ាំអីក៏ដែរអូនអាចញ៉ាំមួយបានកលិចទី2ម៉ោងណាតែបាយបញ្ញាំរីជីកំមុំហ្នឹងមិនញ៉ាំខុសលចាមអីបើមានព្រោះរីជីកំមុំអញ្ចឹងណាគូស៊ីនេរីហ្នឹងណាវាខ້ອຍពីវីតាមីនក្លូតាខុសលចាមឯងវាជួយសាច់ស្អាតសាច់សពីខាងក្នុងកាត់ថយបញ្ញាមុនអរម៉ូនណាអញ្ចឹងបងណៃចង់ញ៉ាំជាមួយកលិចទី2ម៉ោងតែថាអាចមិនចាញ់ញ៉ាំអស់លើច្រើនទេតែតែរីជីកំមុំទៅញ៉ាំបានទេអូនណាព្រោះវាជួយយើងសាច់សាសាច់ខ្លាតែបើមីណាចាខោឃើញពេញភ្នែកបងនេះឃើញពេញភ្នែកអូនណាឃើញពេញភ្នែកតាឆ្លាញ់មុខទីបងមែនកែសផលមុខទីបងណាតានឹងបិទប្រូតៃតាស្ដាប់ចិត្តលឿនបងចាមិនអូគូស៊ីតំមានទេបងអូគូស៊ីផោពោះបងតាស្ដាប់ចិត្តបញ្ជាក់បងណារាជនីក្រមុំមិនមែនញ៉ាំបានអ្នកគាត់មានគ្រូសាហើយទេសម្រាប់បងបងអូនអូនគាត់កំមុំក៏អាចញ៉ាំបានដែរព្រោះវាជួយបំបាត់បញ្ហាធាក់អសរោគស្ត្រីណាជួយការពារមកការធ្វើជំងឺមហារីកមកស្បូវទៅថ្ងៃអនាគតសម្ដានតឹងណែនមូលខ្លាំសំខាន់គឺសាច់ស្អាតសាច់ខ្លាពីខាងក្នុងជួយអារម្មណ៍ស្រស់ស្រាយបងប្អូនណាញ៉ាំទៅដូចខ្ញុំអាសាឈួតទៅញ៉ាំទៅអារម្មណ៍ស្រស់ស្រាយល្អបងឥឡូវនឹងឈួតទេបងណាណ៎តា
1ប្រអប់តម្លៃពេញ45 1ប្រអប់តម្លៃពេញ45បងទម្លាក់លេខ2ខ្សែចូលអប់ចូលប្រអប់ខ្សែឥឡូវបញ្ចុះឲ្យបង10ដុល្លារសោះ35ឯបងថែមប្រេងបន្លៃសាច់ចាំបន្លៃថាអប់ស្បែកអសតម្លៃវា130បងណាប្រេងបន្លៃសុទ្ធអត់មានលីកជ័យណាប្រេងបន្លៃសុទ្ធបងណាតម្លៃវា30ដុល្លារឯបងមួយពីលើអញ្ចឹង35ដុល្លារបងបានពីមុខហ្នឹងណាតម្លាក់លេខ2ខ្សែចូលអប់ខ្សែទៅបងបានឯបានណាឥឡូវបងឯងយកពីប្រអប់ដល់ឈុតកដា2ប្រអប់តម្លៃពេញហ្មង145 290ទៅឯបងតែឥឡូវលក់ឲ្យបងថោក5ឯចុះឲ្យបង25ដុល្លារតម្លៃ2ខ្សែឥឡូវបងតម្លាក់លេខ2ខ្សែចុះប្រអប់ខ្សែឥឡូវបញ្ចុះឲ្យបង25ដុល្លារសោះថោក5ឯបងណាបងប្រាបានមួយខែទៅ2ខែឲ្យពេលបលៃអប់ស្បែកអសឲ្យបង2ទៀត260ដុល្លារទៀត2នេះ65ពេលលេខថា260បាត់ឯហ្នឹងណាបងប្អូនចំណាញ់ច្រើនណាបញ្ជាក់ជូនតើតែបងកក់ទៅបងបានតែបានអត់កក់បងបានតែបានទេណាព្រោះអត់មានសុកច្រើនស្នាប់ចិត្តណាអត់មានសុកច្រើនទេស្នាប់ចិត្តអឺចាបងណាឃូស៊ីញ៉ាំពេលផឹករីជីនីកំមញ៉ាំពេលយប់ខ្ញុំចឹងតែបងឃូស៊ីញ៉ាំពេលផឹករីជីកំមញ៉ាំពេលយប់ចាណែបងចង់ញ៉ាំទេបងឯងឃូស៊ីកន្លះម៉ោងញ៉ាំរីជីកំមក៏បានដែរណាអត់បញ្ហាអីបងអត់បញ្ហាអីបងសំឡាញ់បើជាប្រភេទវីតាមីនណាបងវីតាមីនទេបាទសម្រាប់ខ្ញុំអញ្ចឹងគឺសម្រាប់ពួកខ្ញុំហ្មងណាផឹកឡើងញ៉ាំឃូស៊ីជប់ឡើងញ៉ាំរីជីកំមតែទាំងអស់ចង់ញ៉ាំតែទៀងពេកតិចគេផឹកល្ងាចអូខេបងឯងញ៉ាំឃូស៊ីម៉ោង8យប់អញ្ចឹងទៅម៉ោង10យប់ញ៉ាំរីជីកំមទៅណាឬក៏កន្លះម៉ោងក្រោយញ៉ាំអញ្ចឹងទៅអត់អីទេបងសំឡាញ់ណាអត់អីទេបងណាហើយសម្រាប់អ្នកបញ្ហាធាក់សរោគស្ត្រីរាំងរដូវបងឯងញ៉ាំសារាយឃូស៊ីគូជាមួយនឹងរីជីនីកំមមកបងឃើញផាលឿនណាបងសំឡាញ់ណាតាអាយរំទេសសបាកតាមនឹងបងណែកតាមនឹងបងសំឡាញ់ចាឃើញឃើញផាលីឃើញដល់ចិត្តតា2ប្រអប់90ចុះឲ្យបង25ដុល្លារហ្មងសោះ65ខែពេលប្រៃបង12 260រៃបញ្ជាក់ជូននៅពេលដែលចូលស្តុកពេញបបអត់មានប្រម៉ូសិនការចូលការថែមចឹងបងណាបងជឿបងចាំមើលបើមានប្រម៉ូសិនថែមពេលប្រៃគុកក្បាលខ្ញុំហ៎ណាឥឡូវបងជក់4ណា4ប្រអប់4ប្រអប់4ប្រអប់នេះបងញ៉ាំបាន2ខែទៅ4ខែបងណា4ប្រអប់តម្លៃពេញ9អា180ហ្នឹងហើយ4ប្រអប់តម្លៃពេញ180ណាបងទម្លាក់លេខ2ខ្សែចូលប្រអប់ខ្សែឥឡូវបញ្ចុះឲ្យបង50ដុល្លារសម130 2ហ្នឹង4ហ្នឹង130ថែមប្រេងបន្លៃសាច់ចាំបន្លៃថាអត់ស្បែកសឲ្យបង4 4ហ្នឹងហ្មង120ណាចង់តម្លៃចាចង់ឲ្យបង52ហើយថែមទៅ120ទៀតអត់មានប្រម៉ូសិនណាចាំនេះប្រម៉ូសិននឹងទៀតទេបងចាំអត់មើលអ្នកថាជឿអញតំតែឥឡូវអញចាំប្រម៉ូសិនពីក្រោយប្រម៉ូសិនថ្មីពិសេសទីនោះអត់មានទេបងប្រម៉ូសិនលើក្រោយអត់មានអត់មានប្រម៉ូសិនអញ្ចឹងឯងអត់មានការថែមទេបងចាំមើលបងណាអត់មានការថែមទេបងសម្លាញ់អញ្ចឹង4នេះ130បងហូបបាន2ខែទៅ4ខែថែមពីម្លេះបង4ណាចង់បានតម្លៃ2ខ្សែសម្រាប់ផ្សារបងណាតម្លាក់លេខ2ខ្សែចប់អបផ្សារទៅស្នាប់ចិត្តចាបងយកឆាចុះ20បងណាបងសម្លាញ់កុំតម្លាក់លេខខ្ញុំមកចង់បងបងតម្លាក់ឲ្យចោលតតងទៅអញ្ចឹងណាអឺមកបងសាចាចង់ស្អាតទេបងមិនដឹងញ៉ាំប្រាប់ខាងបងពឹងណាបញ្ជាក់ជូនបងប្អូនបន្តិចសម្រាប់រីជីកំមណាញ៉ាំទៅវាជួយស្បែកសខ្ញុំញ៉ាំមួយថ្ងៃខ្ញុំមិនមែនជួយកំមម្ដងទៀតអីទេគោម្ដងខ្ញុំញ៉ាំវាគឺខ្ញុំចង់បានសាច់ស្អាតសាច់សទី1ទី2វាជួយតាមទ្រូងខ្ញុំវាឡើងមុខឡើងអញ្ចឹងណាហ្នឹងហើយទី3ជួយអារម្មណ៍ស្រស់ស្អាតអារម្មណ៍ល្អ
ពេញថាគឺធ្វើការងារនឹងគាត់ស្បុកស្មាអញ្ចឹងចាំតែយើងស្បុកស្មាជួយវាដល់អារម្មណ៍ល្អតែអត់ញ៉ាំមកបងអារម្មណ៍សុខស្រួលល្អខ្លាំងបងណាអញ្ចឹងវាជាបញ្ហាយើងគឺបានច្រើនមែនតែនណាបងណាជួយទាំងសុខភាពជួយទាំងសម្រស់ហើយរោគណាបានបងហើយបងប្រាទាំងសុខភាពណាប្រផខ្ញុំច្បាស់ពីក្រសួងសុខាភិបាលទាំងអស់បងប្រាទាំងទំនុកទំនុកចិត្តមិនបាច់ចាំភ័យប្រាំបងបើប៉ះពាល់ខ្ញុំអ្នកលក់ខ្ញុំអត់ហ៊ានព្រើទេបើប៉ះពាល់ខ្ញុំលក់ខ្ញុំហ៊ានព្រើទេបងអត់ហ៊ានញ៉ាំខ្លួនឯងបងអ្នកណាមកថាមិនស្រាញ់សុខភាពត្រូវអត់បងសម្លាញ់ណោះលុយចាំបានតែចាក់សុខក៏ស្រាញ់សុខភាពដែរប៉ះពាល់ពួកខ្ញុំអត់ប្រាទេបងសម្លាញ់ណាអញ្ចឹងបងប្រាទៅបងណាខកម្ដងឯងបងអញ្ចឹងកក់ឥឡូវបងណាទៅបងទទួលបានប្រម៉ូសិន10ពិសេសណាតោះសុំចាក់ថាប្រជាឡើងវិញម្ដងទៀតសម្រាប់ម៉ាក់ជ័យម៉ាក់អ៊ំហ្នឹងហើយបញ្ជាក់បងណាកក់ហ្នឹងក៏មិនមែនយូរទេកក់អត់យូរទេណាកក់ក្បាយតែទៀតកក់យូរទេសាច់ឆៃបាទបងណាបញ្ជាក់បងបន្តិចសម្រាប់នេះជីកម្ដងម៉ាក់ញ៉ាំទៅមិនញ៉ាំបានតែអ្នកគាត់ក៏ដែរគាត់មានគ្រូសាហើយទេម៉ាក់ជ័យម៉ាក់អ៊ំវិញចំណាក់អាចញ៉ាំបានដែរព្រោះវាជួយបំបាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែកបងណាជួយបំបាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែកពូកែលេខ1បងណាសម្រាប់អ៊ំគាត់រាំងដល់ចែកតែជួបបញ្ញាស្ពតឆ្អឹងឯងត្រូវអត់ព្រោះរាំងដល់គឺអត់មានអត់មានអត់មករដូវគឺចាក់ឈឺឆ្អឹងឈឺឯងស្ពតឆ្អឹងឯងអញ្ចឹងរាជនីក្រមុំនេះជួយបញ្ញាឈឺឆ្អឹងឈឺឯងពូកែលេខ1ណាជួយរដូវមកទៀងទាត់សម្រាប់អ្នករាំងរដូវហ្នឹងពូកែការពីកម្ដៅកាត់ជំងឺមហារីកមកស្ពតទៅថ្ងៃអនាគតណាសដន់តាំងណានមូខ្លំមិនតាំងពីមីក្រមុំម្ដងទៀតតោះចង់បានឆាជុភ័យបងណាស្អែកកាស្អែកបងមកបានបងណាតោះចេះជួយបងណាតេតបងណាតេតបានបានបងណាតោះមួយប្រអប់ទាំងពេញ45បងទិញឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ថែមប្រេងបន្លៃសាច់ចាំអំលីខ្លាញ់អប់ស្បែកអស30ដុល្លារឲ្យបងមួយឲ្យបងមួយបងណាអញ្ចឹង35ដុល្លារបងបានទីមុខ35ដុល្លារបងបានទីមុខបងណាឥឡូវបងយកឈុតកណ្ដាលណោះឈុតកណ្ដាលតម្លៃពេញ90ដុល្លារបងបានពីប្រអប់ប្រអប់45 90ទៅហ៎អញ្ចឹងពីនេះបងទិញឥឡូវណាពីប្រអប់90ចុយបង25ដុល្លារសោះ65ឯងបានប្រេងបន្លៃសាច់ចាំអំលីខ្លាញ់អស់ស្បែកសឲ្យបង2គឺ60ណាអញ្ចឹងពីនេះ65បានការថែមត្រឡប់ទៅវិញដល់ទៅថ្លៃ60ចំណេញខ្លាំងណាបងណា65ដុល្លារបងបាន4មុខ65ដុល្លារបងបានមុខប្រាបានរយៈពេល1ខែទៅ2ខែបងណា65ដុល្លារបងបានទីមុខសម្រាប់ចិត្តណាចង់បានឆាជិះបងស្អែកស្អែកដល់ក៏បានជួយបងបងណាតោះឥឡូវបងឯងយក4វិញណា4ប្រអប់ជាប្រម៉ូសិនឈុតធំបំផុតបងណាប្រម៉ូសិននេះឈុតធំក៏ចុះបងច្រើនក៏ថែបងច្រើនដែរ4ប្រអប់កដុំឆែតអុយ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 តោះបង4ប្រអប់4ប្រអប់នេះតម្លៃពេញ180ដុល្លារ4ប្រអប់តម្លៃពេញ180បងទិញឥឡូវចុះឲ្យបង50ដុល្លារសម130ហ្នឹងថែមប្រេងបលែបង14 4តម្លៃពេញ120បង130 260 390 420ទិញហ៎គាត់ពេញបលែ120មកដៃអានេះចុះបង50ពីបលែហ្នឹងបងចំណាយ130ដុល្លារបងបាន8មុខបងបានរីជនីកំមញ៉ាំទៅជួយកំមម្ដងទៀតហើយសាច់ស្អាតហើយបងបានប្រេងបលែយកតលៀបទៅប្រសពដៃក្បាលពោះហើយបានស្បែកសអស់ស្បែកសទៀតលៀបសង្វាបាត់សង្វាទៀតបងចំណាញ់ហ៎បងណាបងចំណាញ់មែនតើចេញ1បាន2បងសម្លាញ់ណាចេញ4បាន4ណាបងសម្លាញ់ចំណាញ់ខ្លាំងណាស់ភ័យណាស់តែលេខណាម្ចាស់ភ័យញ៉ាំមើលខ្លួនឯងអាមើលខ្លួនឯងអាមើលខ្លួនឯងណាប់ចិត្តអាបងទិសាមានបញ្ហាកាំងខមមិនអបងសម្លាញ់ស្រ័យគូស៊ីមានបញ្ហាញ៉ាំហ្មងគឺយើងញ៉ាំថ្ងៃគឺញ៉ាំថ្ងៃ2ដងហ្មងណា
ពេលបងទិញទៅគេប្រាប់ពីវិធីប្រើជួយបងបញ្ជាក់បងសម្លាញ់ណាកាប់ឲ្យខ្លាញ់ញ៉ាំញ៉ាំប្រាប់ពីនេះបងខ្ញុំចង់និយាយការញ៉ាំការ live ហ្មងពួកខ្លះគេ copy តាមអញ្ចឹងណាពួកខ្លះគេប្រកែ copy តាមពេកហ្នឹងណាខ្ញុំសិតចង់និយាយការ live ហ្មងនេះហ្នឹងហើយបងហ្នឹងហើយតោះតោះបងតោះអញ្ចឹងបួ180ណាបងទិញឥឡូវចុះបង50ដុល្លារសម130ហ្នឹង130ដុល្លារបងចំណាយ130បងបានរីជីកម្ពុជាប្រអប់ញ៉ាំបាន2ខែទៅ4ខែបងបានប្រេងប្រឡាយដល់ទៅ4ដបទៀតចំណាញ់បានចំណាញ់ខ្លាំងណាស់បងចំណាញ់ណាអីប្រម៉ូសិនចំណាញ់ប្រម៉ូសិនហ្នឹងទេបងសម្លាញ់120ដុល្លារបងបាន8មុខ120ដុល្លារបងបាន8មុខចំណាញ់លើចំណាញ់បងសម្លាញ់អត់នេះប្រម៉ូសិនណាចំណាញ់ប្រម៉ូសិនហ្នឹងទៀតទេណាអញ្ចឹងលឿនលឿនបងណាលឿនលឿនស្នាប់ចិត្តអឺគូស៊ីដូចជាអត់តន់មានស្តុកឯណាប់ចិត្តអើយសួរឆ្លើយអូយបងសម្លាញ់ line 1 2 3 4 5 6 7 line 10ទូរស័ព្ទបងសម្លាញ់ឆាចុភ័យបងណាឆាភ័យបងសម្លាញ់ឆាចុភ័យបងណាព្រោះ line 10តែ8 4ទូរស័ព្ទបងអូយចង់មើលអត់តន់ទេបងណាលើអត់តន់ទេបងសម្លាញ់រីកនេះកំងជិះពេលទឹកឆុងហ្នឹងឯណាប់ចិត្តជិះពេលទឹកអើយទឹកឆុងញ៉ាំមកជាម្សៅបងសម្លាញ់ជាប្រភេទម្សៅបងណាអត់ប្រហាក់ញ៉ាំទេបងជាប្រភេទម្សៅនេះបងនេះពេលម្សៅឆុងញ៉ាំអត់ប្របាយអត់ប្របាយបងជាប្រភេទម្សៅឆុងញ៉ាំជាប្រភេទម្សៅឆុងញ៉ាំបងសម្លាញ់អត់ប្របាយងាយស្រួលការញ៉ាំមែនតើបងណាជូអែមជូអែមជូអែមបងយល់ទៅដូចទឹកដូចផ្លែឈើយើងអញ្ចឹងបងសម្លាញ់អត់ប្របាយពិធីញ៉ាំអីប្របាយបងបងដាក់ទឹកមកតែទឹកហ្នឹងកុំក្តៅពេកកុំត្រជាក់ណាទឹកធម្មតាណាទឹកសុទ្ធធម្មតាហ្នឹងណាបងណាបងចាក់មកកញ្ចប់ទៅក្លុកក្លុកញ៉ាំទៅចូលគេទៅបងស្រួលញ៉ាំមែនតើបងណាតែបងញ៉ាំតាមមាត់បងណាមិនចូលបងគូញ៉ាំតាមត្រជាក់ចូលឯងបងញ៉ាំតាមមាត់បងណាខ្ញុំប្រហែលច្រឡំផឹកតាមត្រជាក់បាយមើលខ្ញុំហ៎ប្រហែលច្រឡំផឹកតាមត្រជាក់មែនតើខ្ញុំផឹកតាមត្រជាក់អងបងចុះឆ្ងល់មែនតើឃើញផលហ្នឹងហើយហ្នឹងមកឃើញផលលឿនបងបងណាតែបងធ្វើទៅខ្ញុំណែកុំណាគូស៊ីពីកំប៉ុង86បងសម្លាញ់តែអត់មានស្តុកទេបងអត់មានស្តុកទេបងមួយតែបងតាខ្ញុំសុំប្រម៉ូសិនម្ដងទៀតបងណាមិនឡាយមកមកសម្លាញ់តាក់ឃ្លីនបាយទេនេះតែបងនេះបងណាប្រភេទកញ្ចប់ឆុងញ៉ាំឃើញរឿងខ្ជូរទេខ្ជូរស្លាប់អូយអ្នកក្រៅមានបណ្ដៃគ្នាឡាយសោះមួម៉ៅឡើយលេងដឹងមេដឹងកូនអីឡាយសៃលឺលឺដល់ឡាយតែដឹងមេទូចមេអីឡើយតាបងប្អូនគូស៊ីពីកំប៉ុង876ថែម1ថាឡើយមានបងឆាប់ចុះឲ្យកក់ក៏បានដែរបងចាបងតារាជនីក្រមុំញ៉ាំទៅជួយឲ្យក្រមុំម្ដងទៀតម្បាប់បញ្ញាធិសរោគស្ត្រីរាំងរដូវកាលពីកម្ពុជាជំងឺមហារីកមកស្បូរទាំងអនាគតតាបងណែណៃបាច់ជួយម្បាត់បញ្ញាឈឺឆ្អឹងឈឺឆ្អែកពូកែលេខ1ជួយកាត់បន្ថយបញ្ហាមុនអរម៉ូនអារម្មណ៍ស្រស់ស្រាយសាច់សងសាច់ខ្លាពីខាងក្នុងមកណាតោះដើមទ្រូងហ្នឹងហើយដើមទ្រូងទាំងណែនប៊ូក្លាប់មកណាក្រមមុំម្ដងទៀត1ប្រអប់តម្លៃពេញ45បងតែងឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ទេបងថែមប្រេងបន្លៃសាច់ចាំមិនថាឲ្យបង1អញ្ចឹងនេះបង35ដុល្លារបងបាន2មុខ35ដុល្លារបងបាន2មុខបងណាបងយកឈុតកណ្ដាឈុតកណ្ដាពីប្រអប់នេះតម្លៃពេញ90បងទិញឥឡូវបញ្ចុះឲ្យបង25ដុល្លារសល់65ថែមប្រេងបន្លៃសាច់ចាំរំលែកគ្នាអត់ស្បែកស260បង2ណាបងប្រើបានចាប់ពេល1ខែទៅ2ខែបងណា65ដុល្លារបងបាន4មុខណាឥឡូវបងយកឈុតធំណាឈុតធំ
ឈុតថុំតម្លៃពេញ180ដុល្លារតម្លៃពេញ180ដុល្លារបងសំឡាញ់ណាតម្លៃពេញ180ដុល្លារណាបងតែងឥឡូវបញ្ចុះជូនបង50ដុល្លារសល់130ហ្នឹងបងបានប្រេងបន្លៃសាច់ចាំអំលែងខ្លាញ់អោបស្បែកអសឲ្យបង4ដបណា4នេះ120បាត់ហើយអញ្ចឹង130ដុល្លារបងបាន8មុខ130ដុល្លារបងបាន8មុខបងសំឡាញ់ណាញ៉ាំទៅបួប្រអប់នេះដឹងតែកំងពេញបបហ្មងបងសំឡាញ់ណាសាច់ស្អាតសាច់ថ្លាទៀតបងសំឡាញ់បួប្រអប់នេះណាអញ្ចឹងអត់ខោវីតាមីនដូចឡានអត់ខោវីតាមីនគ្លូតាហ្វូលាជែមទេវាជួយយើងសាច់ស្អាតសាច់សពីខាងក្នុងកាត់ថយបញ្ញាមុនអមូនបានទៀតបងណាជួយអារម្មណ៍សាស្អាតអារម្មណ៍ល្អណោះអញ្ចឹង4ប្រអប់130ថែប្រេងបលៃឲ្យបងដល់ទៅ4បងចង់បានឆាតចូលភ័យបងណាអត់ថ្លៃបងសំឡាញ់បងមើលទៅប្រេងបលៃទៅប្រេងបលៃសតអប់ស្បែកស្វាយសណាបង4 1 30ប្រៃថែបងដល់ទៅ4 130នេះសួរថាចំណេញប្រមាណណាចំណេញតិចណាបងសំឡាញ់ណាហើយ4ប្រអប់បងគិតមើលហូបបានរាប់ខែតែ130ទេអត់ថ្លៃទេបងសំឡាញ់ណាហើយសំខាន់ផលគឺឃើញផលប៉ិតប៉ិតតែម្ដងបងណាចង់បានសុំឆាតចូលភ័យបងណាស្អែកកសែដឹកឲ្យបានជួយបងប្អូនណាដឹកឲ្យបានជួយបងប្អូនហើយកំលើបងប្អូនសុំសុំតោះសាមមួយហ្នឹងអីគឺសត្វនេះពីថាកាំងមិនមើលឃើញថាមិនកំឆៅក៏មិនអាញ់បងប្អូនអើយសាមមើលក៏មិនឃើញបងប្អូនណាក៏មិនគឺវិកាំងអញ្ចឹងណាមើលអត់ឃើញពីខ្លះហ៎មិនចង់ឆ្លើយបងប្អូនណាមើលអត់ឃើញបងប្អូនឃើញអញ្ចឹងណាចេះសុស្ដីចាបងសួរឆ្លើយសានឡាយច្រើនទូសាបងសំឡាញ់ឡាយច្រើនបងសំឡាញ់1 2 3 4 5 6 7 8 9 10 11 3ណាប់ទូសាអញ្ចឹងណាបងចឹងឆ្លាក់តូននេះបងនេះបងឆ្ងាយបងឆាតចូលទៅសួនបងនេះតើបងស្ដាយតើសុំម្ដងទេបងណាបន្លៃបងអូខ្លួនបាយតារាជនីកំមបងណាបងចង់បានឆាតចូលទៅបងសំឡាញ់តែលេខពីខ្សែបងខ្សែខ្សែទឹកកបានជូនបងណាបងតែឥឡូវមានការថែមការចុះជាពិសេសតារាជនីកំមញ៉ាំតើជួយកំមម្ដងទៀតសដនតឹងណានមូខ្លាប់បងណាតើបងរួមធ្វើមៀបដីស្លាយបែរចុះចិត្តអូហូបែរពេញចិត្តបងណាហ្នឹងហើយជួយយើងសាច់សសាច់ខ្លាយពីខាងក្នុងបងសំឡាញ់ណាម្បាត់បញ្ញាធិអសររោគស្ត្រីប្រកែបងតា35ដុល្លារតម្លៃពេញមកប្រអប់45 1ប្រអប់45បងតែឥឡូវចុះឲ្យបង10ដុល្លារសល់35ថែមពេញបលៃសាច់ចាំអំលែងខ្លះអប់ស្បែកអស30ដុល្លារបង1 35ដុល្លារបងបានពីមុខបើបងយកឈុតកណ្ដាពីនេះតម្លៃពេញ90ពីប្រអប់90បញ្ចុះជូនបង25ដុល្លារសល់65ពីប្រអប់65ដុល្លារបងបានប្រេងបលៃសាច់ចាំអំលែងខ្លះអប់ស្បែកអស2នេះ60បង2 35ដុល្លារបានពីមុខ65ដុល្លារបាន4មុខអរបងសុទ្ធធំណាឈុត130អាំឈុត180 4ប្រអប់4ប្រអប់នេះតម្លៃពេញ180ដុល្លារបងតែងឥឡូវបញ្ចុះឲ្យបង50ដុល្លារសល់130ឯងថែមប្រេងបន្លៃសាច់ចាំរំលែកខ្លាញ់អស់ស្បែកអស4នេះ120ឲ្យបង4ណា134 180អញ្ចឹងឈុត130បងបាន8មុខបងបានឃូស៊ីណារីរាជនីក្រមុំ4ប្រអប់ហើយបងបានពេលបលែងដល់ត4ដបទៀត130បងបាន8មុខបងណាជាប្រម៉ូសិនដែរបងចំណេញបំផុតបងចង់បានឆាតចុះពេលសម្រាប់ចិត្តស្អីកសែងដឹកកបាត់ជូតបងណាបងសុំបងទិញឥឡូវបើបងទិញឥឡូវទេបងអត់បានទេណាបងណាព្រោះចុះស្តុកតែបន្តិចទេបងសម្លាញ់រស់រាន់បងណារស់រាន់តើបងមកមិនសួរសួរទេបងណាមិនសួរតើមិនណាសួរបន្លាយហត់តើមេបងសួរមកណាថ្ងៃខាងសួរខ្ញុំមានប្តីណៃមួម៉ៅបងចង់សួរសុខផ្សេងមកណាសួរពាក់ព័ន្ធនឹងបញ្ហាប្រតិផលមកណាកុំសួរនឹងផ្ទាល់ខ្លួនខ្ញុំមិនសូវជាចិត្តទេព្រោះមនុស្សខ្ញុំចេះរស់នៅបែបឯកជនអញ្ចឹងចង់តែគេដឹងផ្ទាល់ខ្លួនច្រើនទេចាខ្ញុំផុសស្អីអាយទីស្អីបងប្អូនណូមែពេលតែខ្ញុំបញ្ញាផ្លាំងខ្ញុំមិនឆោពេលអត់ភ្លេចនំអង្គុយ
តែបងតោះអញ្ចឹងអត់ស្ដាយនិយាយទីសាច់មិនឡាយបើជាបងណាមានបងប្អូនថាគាត់យកច្រឡំដូចគាត់ឆាមានថាបងអាហ្នឹងញ៉ាំបានតែអ្នកតាតនេះគ្រូសាហើយហ៎ចុះខ្ញុំកំមញ៉ាំអាណាត់ហើយម៉ាក់ខ្ញុំមានគាត់មានវ័យចំណាស់អាញ៉ាំអាណាត់ញ៉ាំបានព្រោះសម្រាប់ម៉ាក់អ៊ំម៉ាក់អ៊ំគាត់មានវ័យចំណាស់គាត់ធម្មតាមិនមែនថាគាត់ញ៉ាំទៅមិនឆោយកំមម្ដងទៀតអីទេសម្រាប់ម៉ាក់អ៊ំម៉ាក់អ៊ំណាប៉ុន្តែជួយបាត់បញ្ហាឈឺឆ្អឹងឈឺឆ្អែងព្រោះម៉ាក់អ៊ំមានវ័យចំណាស់ភាគច្រើនតាអស់រដូវហើយគឺជួបបញ្ហាស្ពតឆ្អឹងហើយឈឺឆ្អឹងឈឺឆ្អែងហើយណាអញ្ចឹងគូស៊ីនេរីរាជនីក្រមុំនេះសម្រាប់ម៉ាក់អ៊ំណាដែលគាត់រាំងរដូវឬគាត់អត់មករដូវក៏អស់រដូវឈឺឆ្អឹងឈឺឆ្អែងញ៉ាំទៅជួយបំបាត់បញ្ហាឈឺឆ្អឹងឈឺឆ្អែងណាជួយបំបាត់បញ្ហាឈឺឆ្អឹងឈឺឆ្អែងសម្រាប់អូនអូនបងបងអ្នកក្រមុំវិញញ៉ាំទៅជួយអីគេខ្លះបំបាត់បញ្ហាធ្លាក់សណាបាត់បញ្ញារាំងរដូវយល់ទៅបញ្ញារត់ត្រីគឺវាជួយបានប៉កែជ័យរត់ហ្នឹងហើយចារដូវមកទៀងទាត់បញ្ញារត់ត្រីគឺប៉កែហ្មងណាចាសរំរៃចាហ្នឹងហើយហ្នឹងហើយហើយវាជួយការពារកុំឲ្យយើងមានជំងឺហារីកមាត់ស្បូនទៅថ្ងៃអនាគតទៀតណាជួយកាត់បន្ថយបញ្ហាមុនអកម៉ូនទៀតណាអារម្មណ៍ស្រស់ស្រាយអារម្មណ៍ល្អណាណាស្បែកភ្លឺថ្លាសរពីខាងក្នុងដាំទ្រូងញ៉ាំទៅមិនឡើងធំដូចដងទេបងណាតែធ្វើតាមទូនឹងតាំងណានមួយខ្លាំងព្រោះបងបងគាត់បំបើដល់កូនគាត់កោកចេញដូចទីណាអញ្ចឹងធ្លាក់អញ្ចឹងណាពេលហើយឥឡូវគាត់មូខ្លាំងឡើងវិញហើយដូចតំណាដូចគាត់នេះអញ្ចឹងឃើញគេគាត់ឡើងស្ដាប់មានកូនទាំងអស់ហើយអ្នកមានកូនបើដល់កូនចាំណាកូនចាប់ប៉ាត់កូនកូននោះស្រាប់បងទាញផងអីផងហ៎មិនថាអីនិយាយធ្លាក់អីបងណាអញ្ចឹងញ៉ាំទៅឲ្យតាមទូនឹងតាំងណានមូខ្លាំងគឺតាមទូនគឺស្អាតអញ្ចឹងណាបងគេបាត់ត្រៀងគេជិះឲ្យតាមទូសដោះមូខ្លាំងស្អាតហីដូចអញ្ចឹងបងស្មៃដូចស្រីទូក្អមតាមទូមូខ្លាំងដូចអញ្ចឹងបងណាដូចអញ្ចឹងតាមបងណាតាហើយមួយវិញទៀតបងណាជួយឲ្យជួយគេនេះចាំលេងនិយាយរំនេះគឺល្អបងស្មៃណាអញ្ចឹងញ៉ាំមិនអ្នកគាត់មានគ្រូសាហើយជួយកុំម្ដងទៀតណាមានគ្រូសាមានកោជួយម្ដងទៀតបងបងអូនគាត់កុំញ៉ាំទៅជួយគាត់បាត់បញ្ញាធិសោរស្ត្រីណាកាន់ថតបញ្ញាមុនអកម៉ូនស្បៃសភឺថាខាងក្នុងម៉ាក់និយាយមកអ៊ំមានវ័យចំណាស់បាត់បញ្ញាជឺឆ្អឹងឆ្អែងប្រកែលេខ1ណាតោះប្រមូលសិនម្ដងទៀតបងណាមួយប្រអប់តម្លៃពេញ45បងតែងឥឡូវចុះឲ្យបង10ដុល្លារសល់35ឯងថែមប្រេងប្រឡេបងមួយតម្លៃ30ប្រេងប្រឡេអប់ស្បៃអសលៀបលើសង្វាបាត់សង្វារត់លើក្បាលពោះស្រោចតែក្បាលពោះបងណាឲ្យចំណេះអាសារត់ដឹងស្រោចឲ្យគុកឈឺដូចខ្ញុំណាបើមានប្តីប្តីហត់ទៅហត់ទៅសាក់ស្រោចទៀតបងណាថ្ងៃតែខ្ញុំអត់សូវហត់ក្បាលពោះច្រើនលៀបលើស្បែកព្រោះហត់ក្បាលពោះវាធ្វើការចំណាយពេលហត់យូរខ្ញុំខ្ជិលអញ្ចឹងលៀបលើស្បែកឯងណាព្រោះលៀបស្បែកទៅធ្វើស្បែកយើងសណាសាំងកូឡាជែមឡើងវិញលៀបលើសង្វាបាត់សង្វាណាអញ្ចឹង35ដុល្លារបងបានពីមុខបានគូស៊ីនេរីរីជីកុំមកប្រអប់និងប្រេងប្រឡេសាច់ចាំមិនវាខ្លះអស់ស្បែកសមកប្រអប់មួយណាមុន30ទៅថែបង1អញ្ចឹង35ដុល្លារបងបានពីមុខហ្នឹងណាបងយកពីប្រអប់វិញពីនេះ65ត្រៃពេញ90ណាត្រៃពេញ90បងទិញឥឡូវចុះឲ្យបង25ដុល្លារសោះ65ឯងបងបងបានប្រេងប្រឡេ2នេះ60ឲ្យបង2អញ្ចឹង65ដុល្លារបងបាន4មុខណា65ដុល្លារបងបាន4មុខបាទបងយកឈុតធំ4ប្រអប់180បងទិញឥឡូវចុះឲ្យបង50ដុល្លារសោះ130ឯង130ដុល្លារបងបានប្រេងប្រឡេនេះណាអត់ស្បែកសមលីខ្លាញ់ដល់តែ410 4នឹងបាន120រីជីក៏បង130បងទិញអីវ៉ាន់130បងបានកាត់ថែ120ទៅវិញអញ្ចឹង130ដុល្លារបងបាន8មុខណាចង់បានថាចុះពេកសម្រាប់ចិត្តបងណារួរន់បងបបតែឥឡូវទេបងអត់បានតែបានទេបងណាអើយរុំទៅញ៉ាំអស់ប្រហែលមួយម៉ោងដល់អត់ទៀបងសម្លាញ់វាតាមកោសការបស់យើងឯងបងសម្លាញ់ណាអឺដូចស្រ័យគ្រូស៊ីអញ្ចឹងអ្នកខ្លះឃើញផលលើណាគាត់ឃើញផលទៅតែយើងទៅទៅបងស្រីខ្ញុំនោះគាត់ចាំតែពីកញ្ចក់បងរដូវមកប្រើប្រាយយល់មែនណាអញ្ចឹងបងអាចនឹងអស់មកប្រអប់ឬក៏អញ្ចឹងទៅវាអត់ទៀងឯងបងវាអត់ទៀងព្រោះខ្ញុំប្រាប់បងតាមធរអត់ខកបងឯណាចាសាបានអ្នកដែលបាត់រដូវហ្នឹងឯងបងអ្នករាំងដល់ញ៉ាំទៅគឺវាមកប៉ុន្តែបើបងសួរប្រមាណប្រអប់មកប្រមាណប្រអប់ឃើញផលខ្ញុំមកហ៊ានកំណត់ទេអញ្ចឹងណាតែបើបួលប្រអប់នេះវិញ
បងយកបួប្រអប់នេះបាទមិនឃើញផោគុកក្បាលខ្ញុំមកបួប្រអប់នេះវាពិសេសពិសាមែនតើបងតែខ្លាំងមកចាំដល់4ហ្នឹងផងតែ2ហ្នឹងឃើញផោក៏មានតែថាតែមកផោថា3អ្នកឃើញផោក៏មានដែរអញ្ចឹងមានបងនិយាយប៉ុណ្ណឹងអញ្ចឹងណាវាទៀងឯងបងស្មានតែមិនទិញទៅប្រើទៅអញ្ចឹងច្រើនពីប្រអប់ហ្នឹងឃើញផោឯងបងសុំដល់ពីប្រអប់ផងមកផោឃើញផោក៏មានដែរអញ្ចឹងណាវាទៀងវាតាមកោសិកាយើងអញ្ចឹងណាបងអ្នកខ្លះឃើញផោលឿនណាក៏ឃើញផោអញ្ចឹងណាដូចស្រ័យគ្រូស៊ីអញ្ចឹងដាប់ចិត្តតោះមិនឡានបងណាអឺនៅថៃចិត្តមានទេបងសំឡាញ់អាហ្នឹងមិនថ្នាំបងជាភេទអាហារបំប៉នអាហារវីតាមីនមកសំឡាញ់ជាភេទទឹកឈុំញ៉ាំបងណាអត់ប្រហាក់ញ៉ាំបងអត់ប្រហាក់ឈុំញ៉ាំទេហើយមកកញ្ចក់ចាក់ចូលដូចទឹកព្រោះក្លុកក្លុកអស់ហើយបងណាអត់ប្រហាក់ញ៉ាំទេបងហើយបងញ៉ាំតាមបងណាក៏ញ៉ាំតាមតិចបងណាដូចទីណាក៏ច្រឡំញ៉ាំតាមតិចទៅបងប្អូនមានអីនោះគាត់ញ៉ាំតាមតិចគាត់ហ្នឹងក៏ញ៉ាំតាមតិចហើយក៏ញ៉ាំតាមភ្នែកទៀតស្រ័យក៏ស៊ីតាមមានស្តុកទេបងបងសុខសាន្តស៊ីផៃទេបងខ្ញុំគាត់ខ្ញុំលើបបញ៉ោតែមែនបាក់ឆាតមកហ៊ានទៅភៀវបងបងតែមែនខ្ញុំសុំទោសភៀវញ៉ែខ្ញុំអត់មានភៀវក្លាហានឈប់បងគាត់ហ្នឹងភេកបងឆាតចុះភេកចាចង់មកឆាតចុះភេកបងសំឡាញ់ឥឡូវបងតែបានអត់ស្តុករហូតអញ្ចឹងខ្ញុំហ៊ានបាក់ឆាតទៅគ្មានភៀវឈប់បងភៀវខ្ញុំទេឥឡូវហ្នឹងហ៎នឹងដោះស្រាយបែបភៀវតាមមិនទៀតហ្នឹងឥឡូវហ្នឹងបងប្រាបាក់មែនតែនតែសាតែចៅកាណូម្នាក់គាត់ហងមុខអាក្រក់ចិត្តហងអាក្រក់ទៀតសាជាធោះអាក្រក់ហើយហ្នឹងមីចៅកាណូមុខយកមុខកញ្ចក់ពីមុខហិចដូចឈុំឈុំឈុំចេះមនុស្សយើងហ្នឹងឯងមិនយ៉េងអីលឺថ្ងៃចូលមកឯងឡាយភាពមនុស្សយើងថាមុខអាក្រក់ទៅណាឲ្យចិត្តឲ្យចិត្តល្អណាតែមិនចោលកូរ៉ូណាការណួយហ្នឹងមិនហ្នឹងមុខអាក្រក់ហើយចរិតអាក្រក់សដាក្រក់សាច់ជីវៈអាក្រក់ក្រក់ស្លាប់យ៉ាងមីចោលបំផ្លាញគេក៏ស្លាប់បែបយ៉ាងនេះឯងឥឡូវបងខ្ញុំឥឡូវលេងខ្ញុំឥឡូវលេងមកធ្វើខ្លួនស្អាតឥឡូវយីមែនធ្វើឲ្យកាប់ម៉ាស់ដែរមួម៉ៅហ្មងយីមែនចង់តណាតណាគេទៅបង្កើតយីមែនណារត់ចោលផ្ទះចោលសុបាយហើយដល់ថ្នាក់ខ្លាចការណូពេកវិញក៏អាចរត់មកនៅណាហ្នឹងឯងបងយីមែនណាសាមម្ដុំផ្ទះខ្ញុំហ្នឹងគាត់មានអ្នកចាសាជិះចូលសង្កេតជាក្បាលខ្លាចយីមែនបងអូនថ្នាក់ខ្ញុំរត់ចោលផ្ទះទៅចោលសុបាយគិតមើលមើលបញ្ជូរធាក់សោះឡើងរហូតបញ្ជូរចង់ចង់ឆ្លាយចាចង់បានឆាតចុះពេបងអូអាកឡំមកឡំអូអាកឡំទៅអឺកឡំមកចិត្តមាននេះបងតិចទៀតបងណាបងបងបរិហញ្ញាផ្គប់តែរីងរីចុះបរោអូចិត្តមាននេះបងយំតើពេលបរោមកប្រេងសាក់មុនគេសិនអញ្ចឹងណាទៅយូរណាអត់ទេពេលជិះរីងរីបរោខ្ញុំអាប់អីគេរីងបត់បរោខ្ញុំសាក់ខ្លួនឯងណាឡើយកំមុំខ្ញុំសាក់កឡំខ្ញុំសាក់ហេមិនមិនចោះងល់ហើយតើបងតាលេងលេងបងណាអឺតាញុបាយស៊ីសិនកាគេមកអូឃ្លៀនបងប្អូនតាអូខេខ្ញុំសុំ live ប្រម៉ូសិនម្ដងទៀតបងណាប្រម៉ូសិនម្ដងទៀតបងប្អូនកុំខឹងមកខ្ញុំបងណាមើលម៉ាន់ម៉ោងអី live គ្រប់4ម៉ោងហ្មងអីតាបងតារាជនីក្រមុំញ៉ាំទៅជួយក្រមុំម្ដងទៀតម្បត្តិបញ្ញាធាក់សរោគស្ត្រីរាំងរដូវអូបកែការពីកុំកាត់ជំងឺមហារីកមកស្បោថ្ងៃអនាគតណាសម្ដានយើងតឹងណែនមូខ្លំសាច់សសាច់ខ្លាយបកខាងក្នុងកាត់បន្ថយបញ្ហាមូនអមូនម្បត្តិបញ្ញាឈឺឆ្អឹងឈឺឆ្អែងមកណាតោះមួយប្រអប់ត្រៃពេញ45បងទិញឥឡូវបញ្ចុះឲ្យបង10ដុល្លារសល់35ឯងថែមប្រេងបល័យសាច់ចាំរំលែកខ្លែងអស់ស្បែកអស30ដុល្លារបងមួយ35ដុល្លារបងបានពីមុខ35ដុល្លារបងបានពីមុខបងណាបានរីកកុំយកតែញ៉ាំហើយបានព្រៃប្រឡាយយកតែលៀបស្បែកអសលៀបសម្បាបាត់សម្បាហត់ក្បាលពោះសក់តែក្បាលពោះទៀតចំណាញ់ញ៉ាំបងចំណាញ់ណា1.30បច្ច័យជូនបងណាមានតែលើកនេះទេបានមានប្រម៉ូសិនអញ្ចឹង
បងតែងវាក់ហើយបងគុំស្គាល់តែបានប្រមោះអញ្ចឹងហ៎អូយបងសីលេមកណាកំខឹងខ្ញុំណាតាអញ្ចឹងប្រមោះសិននេះប្រមោះសិនក្រុមអត់ចំណាញ់ច្រើនណាចំណាញ់តិចបំផុតបងសម្លាញ់ណាអញ្ចឹងអត់មានប្រមោះសិនណាពិសេសដូចប្រមោះសិនហ្នឹងទៀតទេបងតែញ៉ាំហើយទៅណាតា35ដុល្លារបងបានពីមុខហ្នឹង35ចំណាញ់30ទៅវិញចាហ្នឹងហើយ35ដុល្លារបងបានពីមុខឥឡូវបងយកឈុតកដាណោះឈុតកដា65ដុល្លារតែត្រៃពីគឺ90ពីប្រអប់90បញ្ចុះឲ្យបង25ឡាសោះ65បានប្រេងបល័យ2នេះ60ឲ្យបង2ទៀតអត់ថ្លៃបងហូបបានមួយខែទៅ2ខែ65ឡាបងបាន4មុខបានភេទរីជីកំពីប្រអប់ប្រេងបល័យ2ដប65ឡាបងបាន4មុខឥឡូវបងឲ្យយកឈុតធំឈុតធំនេះញ៉ាំទៅដឹងតែឃើញផលបងសម្លាញ់ដូចខ្ញុំនិយាយចឹងបើមិនឃើញផលតែឃើញមានក្មួយកន្លែងគុកបានក្មួយកន្លែងហ្នឹងហើយសួរហើយមានក្មួយណាឃើញអោស័យនឹងបឹកកងអាសាដាក់ទាំងឯងជុះណាណាដល់ឃើញខ្ញុំហើយគុកក្បាលខ្ញុំទៅណាបើថាខ្ញុំកុហក4ប្រអប់ពេញដល់ឃើញផលបងណា4ប្រអប់តម្លៃពេញ180បញ្ចុះឲ្យបង50ដុល្លារសល់130អីគេនោះងោះអូយបាយឆាអូយស៊ីបាយឆាលោកហងទៅម៉ងឯងស៊ីបាយឆាលោកហូតនេះយកតែមានបាយឆាទៅ4ប្រអប់នឹង130ត្រៃពេញ180ណាចុះឲ្យបង50ដុល្លារសល់130ថែមប្រេងបន្លៃអត់ស្បែកអសរំលែកខ្លាញ់កបាពោះលៀបទៅសម្បាអត់ស្បែកបង4 ម៉ាន120បងគិតមើលមើល130ដុល្លារបងបាន8មុខចំណេញអ្នកសាច់ណាបងគិតឯងទៅវិញបាន120អើយរុំទៅញ៉ាំមុនពេលចូលគេងស្នាប់ចាត់អត់ប្រហែលញ៉ាំទេបងញ៉ាំមុនពេលចូលគេងណាហើយប្រហែលបងយកទឹកបងយកទឹកម្ដងមកបងចាក់មកខ្វាច់ទៅបងក៏លុកអស់លីងអាប់បាក់ញ៉ាំមិនបងមួយទឹកខ្លះទៀតក៏បានចារួចទៀតគឺឆ្ងាញ់ជូរអែមជូរអែមណាអញ្ចឹងគឺប្រហែលការញ៉ាំឯងស្រួលញ៉ាំមែនតើបងសម្លាញ់អាចប្រហែលការញ៉ាំទេបងណាស្រួលញ៉ាំណាស់ជាប្រភេទចំណីអាហារបំប៉ន5វីតាមីនណាអាប់បាក់ញ៉ាំឯងហើយបងក៏បារម្ភថាមានផលប៉ះពាល់ដល់សុខភាពបងអូយកូនអញគាត់លើប្រហួញលឺឡើងធុញឯងហាក់ប៉ះពាល់បងសម្លាញ់បើប៉ះពាល់មែនណាលក់ញ៉ាំខ្លួនឯងឯងសួរថាអ្នកណាដែលគេមិនស្រឡាញ់លុយស្រឡាញ់ណាតែក៏ស្រឡាញ់សុខភាពគេដែរបើយកលុយមកហើយគេប៉ះពាល់សុខភាពគេចាយលុយក្នុងបានគេយកមកទៅអីទៅហ៎ចាំមកប្រាទៅបងអ្នកក៏ភ័យអុយអញភ័យអាញលឺតែបរួញឬតែឡើងណាអញខ្លាចហ៊ានទេបាច់ភ័យឯងបងចាក្រុមហ៊ុនសេរីធម្មជាតិចាចាបងលក់តាំងពីដើមមកលក់ល្អមកលក់បងណាហើយបញ្ជាក់ជូនទៀតមិនចេះលក់ទៀតតរតែធ្វើតែហើយឃើញផលទៅដាក់លក់ណាមុនដាក់លក់នេះតំណាងឆែកចាយបងប្អូនពុញប្រោកោះឲ្យប្រើទាំងអស់ណាតំណាងចាយយើងប្រហែលណែអី20អ្នកជាងចាសមាជិកប្រហែល500អ្នកជាងណាតេះទាំងអស់អញ្ចឹងមើលតេះចូលជា1000អ្នកឯហ្នឹងត្រូវអត់បើមនុស្សក្នុងប្រហែលអ្នកតើអត់ឃើញផលក៏អត់លក់ដែរបងណាអញ្ចឹងមុនធ្វើអីតច្បាស់បងពួកខ្ញុំលក់បងសម្លាញ់ណាលយកប់ហ្មងស្អាតជាងស្រីទៀតមែននិយាយគំថាបងគុំប្រអប់ណោះប្រអប់ខឹងប្រសាស៊ីជូណោះតើបងសុំម្ដងទៀតបងណាតើខ្ញុំឃើញបាយខ្លាំងណាស់ម្ដងជប់ឡាយមែនតើឃើញឯងពេលដែលយើងចេះឡាយទៅគេចាប់ខ្វាត់ឈ្នះចេះចង់ឡាយតើបងតាមួយប្រអប់តម្លៃពេញ45បងទិញឥឡូវបញ្ចុះបង10ដុល្លារសល់35ថែមប្រេងបន្លៃសាច់ចាំរំលែកខ្លះអត់ស្បែកអសតម្លៃ31 35ដុល្លារបងបាន2មុខ35ដុល្លារបងបាន2មុខតា2ប្រអប់90ចា2ប្រអប់90 2ប្រអប់90បងទិញឥឡូវបញ្ចុះបង25ដុល្លារសោះ65បងបានប្រេងបន្លៃ12ដុល្លារ60បើបងយក4ប្រអប់4ប្រអប់ត្រៃពេញ180
បញ្ចុះឲ្យបង50ដុល្លារ330ថែមពេលបលែបង4អូហូចំណាញ់ណាស់ចំណាញ់ណាស់អូខេអញ្ចឹងបងចង់បានសុំឆាតចុះពេលបងណារួចរាន់ឡើងតាន់មានសុំស្តុកបងណារួចរាន់តែមានការថែមអរគុណបងប្អូនជម្រាបលាបងណាជួបគ្នានៅពេល live វគ្គក្រោយទៀតបាយបាយកុំភ្លេចសម្បិនឃើញខ្ញុំផងណាតាបាន live កូនស្រីមកកូនស្រីបាយអរបងមីលា